្រវត្តិសាស្ត្រលោកនាងអ្នកស្ដាប់ជាទីមេត្រីក្រោយសម័យអង្គរវិបត្តិដណ្ដើមរាជបល្ល័ង្កនៅក្នុងរាជវង្សខ្មែរនៅមានជាបន្តទៅទៀតរហូតមកដល់ពេលខ្លះបានធ្វើឲ្យកម្ពុជាត្រូវបែងចែកទៅជា3ផ្នែកហើយមានស្ដេច3អង្គសោយរាជនៅតាមភូមិភាគរៀងៗខ្លួនផងជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរក្រោយសម័យអង្គរក្នុងរាជព្រះបាទនរីរាជានិងព្រះបាទស្រីរាជាដូចតទៅសោយទីបង្គុតរយៈកាលប្រហែល3ឆ្នាំគឺក្នុងអំឡុងឆ្នាំ1463ព្រះបាទពញាយ៉ាតដែលទ្រង់ជារាជនៅហើយទ្រង់បានដាក់រាជហើយបង្វែររាជសម្បត្តិនោះទៅឲ្យព្រះរាជបុត្រច្បងរបស់ព្រះអង្គឡើងសោយរាជស្នងដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះនរីរាជារាជនាថាបតីព្រះស្រីសូរិយោពណ៌ធម្មមហារាជាធិរាជនៅក្នុងរាជរបស់ព្រះអង្គតាមឯកសារមហាបុរសខ្មែរព្រះនរីរាជាទ្រង់បានជួយឧបត្ថម្ភលើកដៃជញ្ជូនដីចាក់ពីភ្នំដូនពេញនោះឲ្យធំខ្ពស់បានជាភ្នំមែនទែនហើយព្រះអង្គបានសាងចាក់ដីមួយធំបញ្ចុះព្រះបរមសារីរិកធាតុនិងព្រះអង្គចាក់ទុំមុខដែលជានិទានតគ្នាថាដូនពេញបានរើសបាននោះហើយទ្រង់តាំងនាមវត្តនោះថាវត្តភ្នំដូនពេញតាមឈ្មោះរបស់ដូនពេញជារៀងរហូតមកហើយបន្តមកទៀតរាជធានីថ្មីនេះក៏ត្រូវគេហៅថាភ្នំពេញដែលអាចក្លាយមកពីពាក្យថាភ្នំដូនពេញនោះឯងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយការស្រាវជ្រាវថ្មីបន្ថែមរបស់លោកសាស្ត្រាចារ្យវង្សសុធារានិងលោកសុខានៃសាកលវិទ្យាល័យភ្នំពេញបញ្ជាក់ថាបើតាមទ្រឹស្ដីប្រវត្តិវិទ្យានិងភាសាវិទ្យាឈ្មោះភ្នំពេញមិនគួរក្លាយមកពីពាក្យថាភ្នំដូនពេញនោះទេលោកទាំងពីរអះអាងដូច្នេះដោយសំអាងថាកំណត់ត្រារបស់ពួកព័រទុយហ្គាល់និងហូឡង់នៅសតវត្សរ៍ទី16បានហៅក្រុងនេះថាភ្នំបឹងមិនមែនភ្នំពេញដោយពងសាវតាខ្មែរបានកត់ត្រាទុកនោះទេលោកថាពាក្យភ្នំបឹងទំនងជាមានហេតុផលសមជាងត្បិតទីតាំងនេះធ្លាប់មានបឹងព័ទ្ធជុំវិញក៏ប៉ុន្តែយូរយូរទៅពាក្យភ្នំបឹងក៏ក្លាយទៅជាភ្នំពេញទៅបើតាមឯកសារមហាបុរសខ្មែរក្នុងពេលដែលបិតាព្រះអង្គគឺព្រះបាទពញាយ៉ាតទ្រង់សោយទីវង្គតទៅព្រះអង្គបានសាងជាដីមួយនៅចង្កេះភ្នំដូនពេញនេះព្រះបុណ្យសង្គីនេះ7ថ្ងៃដើម្បីបញ្ចុះព្រះបរមអតិថិជនសម្ដេចព្រះវរបិតាក៏ប៉ុន្តែឯកសារខ្លះថានៅគ្រិស្តសករាជ1466ព្រះរាជវរបិតាបានសោយទីវង្គតទៅដោយជារីរោគក្នុងព្រះជន្មាយុជាង70ព្រះវស្សានៅគ្រិស្តសករាជ1467ព្រះអង្គទ្រង់បានសាងព្រះចេតិយ៍មួយនៅលើភ្នំដូនពេញដើម្បីធ្វើបុណ្យបញ្ចុះព្រះបរមអតិថិជនព្រះបិតាព្រះបាទនរីរាជារាជនាថាបតីទ្រង់សោយរាជ្យដល់ឆ្នាំ1469នៃគ្រិស្តសករាជក៏ទ្រង់ប្រជួនជាទម្ងន់ហើយទ្រង់សុគតទៅព្រះបរមអតិថិជនរបស់ព្រះអង្គត្រូវគេបញ្ចុះនៅព្រះចេតិយ៍មួយនៅជើងភ្នំភ្នំដូនពេញត្រង់ទិសឥសាននៃភ្នំនេះចេតិយ៍នេះស្ថិតនៅរហូតដល់សព្វថ្ងៃហើយមានអក្សរចារឹកតាមបង្គាប់ព្រះបាទស៊ីសុវត្ថិតាំងពីគ្រិស្តសករាជ1917រៀងរហូតមកព្រះបាទស្រីរាជាក្រោយពីព្រះបាទនរីរាជារាជនាថាបតីទ្រង់សោយទីវង្គតទៅរាជវង្សានុវង្សសេនាបតីមន្ត្រីទូចធំខ្ញុំរាជការបានយាងព្រះស្រីរាជាជាព្រះអនុជបន្ទាប់ឲ្យឡើងសោយរាជស្នងព្រះជេដ្ឋា
ដោយមានព្រះនាមក្នុងរាជថាព្រះរាជអង្ការព្រះស្រីរាជារាមាសបតីធម្មបុរតោមបរមមហាចក្រពត្រាធិរាជព្រះបរមនាថមហាបពិត្រក្នុងរាជព្រះបាទព្រះស្រីរាជារាមាសបតីនេះវិបត្តិរាជវង្សដ៏ធំគឺការបះបោរដណ្ដើមរាជធានីបានកើតឡើងដែលធ្វើឲ្យប្រជារាស្ត្រខ្មែររងទុក្ខវេទនាយ៉ាងខ្លាំងដោយសារសង្គ្រាមស៊ីវិលដែលផ្ទុះឡើងហើយអូសបន្លាយអស់រយៈពេលជាង10ឆ្នាំហើយក្នុងកាលវិលនោះប្រទេសកម្ពុជាត្រូវបែងចែកជា3ចំណែកហើយមានស្ដេចដែលសុទ្ធតែជាមានសារលោហិតតែមួយសោយរាជដាច់ដាច់ពីគ្នាទីផងជាឱកាសដែលប្រមាថស្រីរាជាស្ដេចសោយរាជទ្រង់នាំទ័ពចេញទៅធ្វើសឹកសង្គ្រាមវាដណ្ដើមយកខេត្តមួយចំនួនភាគខាងលិចរបស់ខ្មែរដែលសៀមប្លន់យកទៅពីដើមមុនមកវិញហើយទ្រង់ទុកកិច្ចការពីរាជធានីចតុមុខឲ្យមហាអបរាជស្រីធម្មរាជាជាប្អូនមើលការគ្រប់ត្រូវនោះព្រះស្រីសុរិយោទ័យជាក្មួយកើតគំនិតក្បត់ចង់ដណ្ដើមសោយរាជហើយក៏បង្កទ័ពរួចវាសង្កត់យកខេត្តបានជាច្រើននៅភាគខាងកើតមហាអបរាជស្រីធម្មរាជាឃើញហេតុមិនស្រួលដូច្នោះក៏ទ្រង់បញ្ជូនមន្ត្រីជំនិតរបស់ព្រះអង្គឲ្យទៅកាន់កាប់និងការពារខេត្តទាំងឡាយភាគខាងលិចយ៉ាងរឹងមាំរួចផ្ញើព្រះរាជសារទៅផ្សាយព្រះស្រីរាជាជាព្រះរាមឲ្យជ្រាបពីហេតុការណ៍ដែលព្រះស្រីសុរិយោទ័យក៏បាត់ពងដណ្ដើមរាជនោះព្រះស្រីរាជាស្ដេចសោយរាជក្រោយពីជ្រាបព័ត៌មាននេះហើយព្រះអង្គក៏ទ្រង់ចាត់មន្ត្រីខ្មែរឲ្យកាន់កាប់ខេត្តដែលវាដណ្ដើមពីសៀមបានមកវិញនោះរួចព្រះអង្គទ្រង់នាំទ័ពមកកម្ពុជាវិញហើយមកបោះទ័ពនៅខេត្តអមរៈគិរិនបូស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងសប្ដាហ៍រួចទ្រង់ចម្លងទ័ពទៅវាតទល់ជាមួយនឹងទ័ពស្រីសុរិយោទ័យជាក្មួយដែលស្ថិតនៅភាគខាងកើតប៉ុន្តែសង្គ្រាមនេះមិនឈ្នះមិនចាញ់ហើយអូសបន្លាយអស់រយៈពេលជាង10ឆ្នាំដែលធ្វើឲ្យរាជប្រជារងទុក្ខវេទនាយ៉ាងក្រៃលែងចំណែកខាងព្រះធម្មរាជាជាអបរាជវិញដោយឃើញសង្គ្រាមអូសបន្លាយយូរអង្វែងផងនិងដោយបានការទទួលញុះញង់ពីមន្ត្រីជំនិតនានារបស់ព្រះអង្គផងពីបំផុតព្រះអង្គក៏ព្រមប្រកាសឡើងសោយរាជនៅលើទឹកដីភាគខាងលិចជាខាងត្បូងដែលព្រះអង្គកាន់កាប់បានហើយដែលធ្វើឲ្យប្រទេសខ្មែរក្នុងពេលនោះត្រូវចែកជា3គឺព្រះស្រីរាជាគ្រងរាជលើដីភាគឧត្តរនៃប្រទេសកម្ពុជារាប់ពីខេត្តលង្វែករហូតដល់រយងសុរិន្ទសង្កៀបគូខណ្ឌរហូតទល់នឹងដែនប្រទេសសៀមដែលមានទីតាំងនៅអមរៈគិរិនបូជាទីនេះព្រះស្រីសុរិយោទ័យជាក្មួយទ្រង់គ្រងរាជលើដីភាគខាងកើតជាខាងជើងរាប់ពីបាសានដល់ខេត្តរូងដំរីព្រៃនគរលង្ហោជើងបាក់ដែងទទួលនឹងប្រទេសចាមដោយយកទួលបាសានជាទីនេះហើយព្រះធម្មរាជាគ្រងរាជលើដីភាគខាងលិចជើងខាងត្បូងនៃប្រទេសរាប់ពីភ្នំពេញដល់កំពតកំពង់សោមបាសាក់ព្រះប្រពាំងបារីឬខេត្តព្រះសូគាក្រមួនសដូនឡៃទទួលនឹងសមុទ្រដោយយកក្រុងចតុមុខជារាជធានីនៅទីបញ្ចប់រាជរបស់ព្រះអង្គព្រះបាទស្រីរាជារីមេសបតីទ្រង់ត្រូវបានទ័ពសៀមដឹកនាំដោយព្រះចៅចក្រពត្តិប្រទេសសៀមដែលបានចូលមកធ្វើអន្តរាគមន៍តាមការស្នើសុំរបស់ព្រះធម្មរាជាដែលជាកូនរបស់អ្នកមានស៊ីសង្ងាមជាជាតិសៀមនោះចាប់បញ្ជូនយកប្រសពសៀមជាមួយនឹងព្រះសូរិយោទ័យជាក្មួយហើយព្រះអង្គទ្រង់សោយទីបង្គត់នៅប្រទេសសៀមនោះឯកសារខ្លះថាសុគតនៅតាមផ្លូវហើយព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមពញាអង្គត្រូវប្រជើសៀមរក្សាទុកជាបុត្រចិញ្ចឹមរបស់ព្រះអង្គព្រះបាទស្រីរាជាទ្រង់ឡើងសោយរាជនៅឆ្នាំ1469ហើយទ្រង់សោយទីបង្គត់នៅឆ្នាំ1485នៃគ្រិស្តសករាជខ្ញុំជឿចន្ទបុត្រThank you.
្រវត្តិសាស្ត្រលោកនាងអ្នកស្ដាប់ជាទីមេត្រីចំនួនដំដើមរាជបល្ល័ង្ករវាងព្រះរាជខ្មែរពីរព្រះអង្គដែលត្រូវជាមាននឹងក្មួយនឹងគ្នានៅក្រៅសម័យអង្គរបានផ្ដល់ឱកាសឲ្យស្ដេចថៃលោកដៃចូលធ្វើអន្តរាគមន៍ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុនសូមរៀបរាប់ជូននៅដំណាក់កាលនៃការគ្រងរាជរបស់ព្រះបាទស្រីសុរិយោទ័យជាស្ដេចជ្រែករាជនិងព្រះបាទធម្មរាជាដែលមានមេដាជុនជាតិសៀមនិងជាស្ដេចដែលធ្វើបាត់បង់ខេត្តចំនួន2ទៅឲ្យប្រទេសសៀមព្រះបាទស្រីសុរិយោទ័យព្រះបាទស្រីសុរិយោទ័យជាព្រះរាជបុត្ររបស់ព្រះបាទមារីរាជាក្រោយពីបិតាព្រះអង្គទ្រង់ជួបទីបង្គត់ទៅហើយព្រះរាជវង្សានុវង្សអង្គអគ្គមហាសេនាសេនាបតីមន្ត្រីទាំងពួងយាងព្រះស្រីរាជាឲ្យឡើងសោយរាជ្យស្នងប្រជាឋាននោះមកព្រះអង្គមានកំហឹងយ៉ាងខ្លាំងជឿឱកាសដែលព្រះស្រីរាជាជាព្រះបិតាឬមាននឹងជាស្ដេចសោយរាជ្យជាប់ដៃនាំទ័ពទៅច្បាំងជាមួយសៀមដើម្បីដណ្ដើមទឹកដីខ្មែរភាគខាងលិចមកវិញព្រះស្រីសុរិយោទ័យក៏បានកសបានយ៉ាងច្រើនរួចវាចំត្រៀមយកបានខេត្តមួយចំនួននៅភាគខាងកើតឈៀងខាងជើងនៃប្រទេសដែលអ្នកប្រវត្តិវិទូខ្លះថាត្រង់តំបន់ជាឡាដីគូពីដើមហើយឡើងសោយរាជ្យនៅទីនោះដោយមានព្រះនាមក្នុងរាជថាព្រះរាជាអង្ការព្រះស្រីសុរិយោទ័យរាជធានីរាមាបរមបពិត្រព្រះអង្គទ្រង់យកទួលបសានធ្វើជារាជធានីនៃទឹកដីដែលព្រះអង្គកាន់កាប់ព្រះស្រីសុរិយោទ័យរាជធានីបានដឹកនាំទ័ពធ្វើសឹកសង្គ្រាមជាមួយនឹងព្រះស្រីរាជាជាព្រះបេតូឡាអរិយាកាលជាង10ឆ្នាំមិនចាញ់មិនឈ្នះធ្វើឲ្យរាជប្រជាវេទនាខ្លោចសាយ៉ាងក្រៃលែងនៅពេលដែលដឹងថាព្រះចៅចក្រពត្តិសៀមបាននាំទ័ពចូលស្រុកខ្មែរតាមសំណូមពរព្រះធម្មរាជាហើយបានឃាត់ខ្លួនព្រះបេតូឡាស្រីរាជានោះព្រះស្រីសុរិយោទ័យជាក្មួយទ្រង់ព្រៃអរណាស់ពេលដែលព្រះចៅចក្រពត្តិសៀមទ្រង់យាងព្រះអង្គឲ្យមកជួបដើម្បីចរចាសម្រុបសម្រួលគ្នាព្រះអង្គទ្រង់យាងមកព្រៀងដោយសង្ឃឹមថាព្រះចៅចក្រពត្តិសៀមនឹងស្វែងរកសម្បត្តិនគរកម្ពុជានេះឲ្យមកព្រះអង្គមិនខានក៏ប៉ុន្តែទីបំផុតព្រះចៅចក្រពត្តិសៀមដែលចូលមកធ្វើអន្តរាគមន៍តាមសំណូមពររបស់ព្រះធម្មរាជាដែលជាបុត្រអ្នកមានងស៊ីសង្ហាមជាជនជាតិសៀមដែរនោះបានចាប់ព្រះរាជាខ្មែរដែលឈ្លោះដណ្ដើមរាជធានីទាំងពីរព្រះអង្គគឺទាំងមាទាំងក្មួយបញ្ជូនយកទៅស្រុកសៀមព្រះបាទស្រីសុរិយោទ័យទ្រង់សោយទីបង្គត់នៅស្រុកសៀមនោះក្នុងឆ្នាំ1485នៃគ្រិស្តសករាជគឺក្នុងរយៈពេលតែប៉ុន្មានខែប៉ុណ្ណោះក្រោយពីការជួបបង្គត់របស់ព្រះស្រីរាជាជាព្រះបេតូឡាឯកសារខ្លះថាព្រះអង្គទ្រង់សុគតនៅតាមផ្លូវពេលដែលសៀមនាំយកទៅស្រុកទីនោះព្រះបាទធម្មរាជាព្រះបាទធម្មរាជាជាព្រះអនុជរបស់ព្រះមារីរាជានិងជាបុត្រពៅរបស់ព្រះពញាយ៉ាតនិងមានព្រះមាតាជាជាតិសៀមឈ្មោះអ្នកម្នាងស៊ីសាណាមក្នុងពេលដែលព្រះស្រីរាជាប្រជាថាជាស្ដេចសោយរាជទ្រង់លើកទ័ពទៅធ្វើសឹកសង្គ្រាមជាមួយនឹងសៀមដើម្បីរំដោះយកខេត្តខ្មែរភាគខាងលិចមកវិញនោះព្រះអង្គទ្រង់មាននីតិជាព្រះឧបរាជហើយត្រូវទទួលមើលការខុសត្រូវការពាររាជធានីឲ្យបានមាំមួនក្នុងពេលដែលព្រះសុរិយោទ័យទ្រង់បះបោរដណ្ដើមរាជពីប្រជាថាព្រះអង្គហើយវាដណ្ដើមបានខេត្តមួយចំនួននោះព្រះធម្មរាជាទ្រង់បានខ្វល់ខ្វាយចាត់កម្លាំងឲ្យរក្សាការពារខេត្តបានជាច្រើនទុកស្វាយព្រះជេថា
ហើយថ្វាយដំណឹងនេះទៅព្រះស្រីរាជាជាព្រះជាថាឲ្យទ្រង់ជ្រាបក៏ប៉ុន្តែមិនយូរប៉ុន្មានក្រោយពេលដែលឃើញថាសង្គ្រាមស៊ីវិលដណ្ដើមរាជគ្នារវាងមាននិងក្មួយគឺរវាងព្រះស្រីរាជានិងព្រះសុរិយោទ័យអូបន្លាយកាន់តែយូរទៅផងហើយទ្រង់បានស្ដាប់ពាក្យញុះញង់របស់មន្ត្រីជំនិតរបស់ព្រះអង្គផងព្រះអង្គក៏ប្រែព្រះទ័យហើយព្រមឡើងសោយរាជលើទឹកដីដែលព្រះអង្គកាន់កាប់ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការព្រះធម្មរាជាមហាចក្រពត្តាសិរីដើម្បីបញ្ចប់សង្គ្រាមរវាងខ្មែរនិងខ្មែរនេះនិងដើម្បីបានសោយរាជតែមួយអង្គឯងឬកម្ពុជាទាំងមូលផងព្រះធម្មរាជាបានធ្វើចុតហ្មាយទៅពឹងព្រះចៅចក្រពត្តាសៀមឲ្យចូលមកជួយធ្វើអន្តរាគមន៍ជាការឆ្លើយតបដល់ការស្នើសុំរបស់ព្រះបាទធម្មរាជានេះក្បួនទ័ពសៀមធំធំពីរបានលើកចូលមកកម្ពុជាមួយចូលតាមផ្លូវសមុទ្រចុះត្រង់ខេត្តពីមហើយទ័ពជើងគោកដែលដឹកនាំផ្ទាល់ដោយព្រះចៅចក្រពត្តមកតាមផ្លូវបាត់ដំបងធ្វើដំណើរត្រង់មកភ្នំពេញហើយទីបំផុតដោយព្រះបាទស្រីរាជាព្រមចុះចូលបញ្ចប់សង្គ្រាមផងហើយព្រះស្រីសុរិយោទ័យយល់ច្រឡំខំចូលទៅជួបព្រះចៅចក្រពត្តស្ដេចសៀមបំណងបានមកគត់រាជតែម្នាក់ឯងផងនោះព្រះចៅចក្រពត្តសៀមក៏ចាប់យកស្ដេចខ្មែរទាំងពីរព្រះអង្គនាំយកទៅស្រុកសៀមដែលមិនយូរប៉ុន្មានព្រះអង្គក៏ទ្រង់សុគតនៅទីនោះហើយថ្វាយរាជសម្បត្តិមកព្រះធម្មរាជាសោយរាជលើនគរកម្ពុជាទាំងមូលរហូតមកនេះគឺជាលើកដំបូងហើយនៅក្នុងប្រវត្តិសាស្ត្រជាតិកម្ពុជាដែលស្ដេចខ្មែរមួយអង្គត្រូវបានជាតិសៀមគ្រប់គ្រងហើយលើកឡើងឲ្យសោយរាជស្វែងបន្តព្រះអង្គទ្រង់សោយរាជដោយសុខសន្តិភាពហើយជួយឧបត្ថម្ភគ្រប់គ្រងព្រះពុទ្ធសាសនាឲ្យបានរីកចម្រើនដូចជាបានសាងនៅព្រះចេតិយដើម្បីតម្កល់ព្រះសារីរិកធាតុនៅខេត្តអាសន្ទុកហើយមានព្រះហឫទ័យប្រាថ្នាចង់បានជាពុទ្ធភូមិមែនក៏ប៉ុន្តែក៏គឺតាំងពីពេលនោះមកដែរដែលប្រទេសខ្មែរបានបាត់បង់ការគ្រប់គ្រងលើខេត្តទីរបស់ខ្លួនទៀតគឺខេត្តនគររាជសីមានិងខេត្តចន្ទបុរីព្រះបាទធម្មរាជាទ្រង់សោយទីបង្គុតនៅឆ្នាំ1504នៃគ្រិស្តសករាជនៅរាជធានីចតុមុខហើយព្រះអធិធិរបស់ព្រះអង្គត្រូវបានគេបញ្ចុះនៅចេតិយមួយព្រមនឹងព្រះពុទ្ធចេតិយក្នុងខេត្តអាសន្ទុកខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីនាទីប្រវត្តិសាស្ត្រមានអ្នកស្ដាប់ជាទីមេត្រីនៅដើមសតវត្សទី16ព្រះរាជាខ្មែរមួយអង្គគឺព្រះបាទស្រីសុគន្ធបុត្រត្រូវបានក្មេងវត្តមួយរូបដែលកើតនៅក្នុងអំបូរពលព្រះគឺជាពូជអ្នកងារចាំបោះសម្អាតវត្តវាដណ្ដើមយករាជបល្ល័ង្កបានមានកូនដែលជាអតីតក្មេងវត្តត្រូវបានព្រះអង្គដំឡើងឋានៈជាស្ដេចកូនបន្ទាប់ពីព្រះអង្គសព្វព្រះរាជហឫទ័យនឹងបងស្រីរបស់ងារកូនគឺអ្នកម្នាងទេសោបុប្ផាសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ការរៀបរាប់ពីប្រវត្តិសាស្ត្រខ្មែរនៃដំណាក់កាលនេះរបស់លោកជុនច័ន្ទបុត្រដូចតទៅក្រោយពីព្រះបាទសម្ដេចព្រះរាជាអង្ការព្រះធម្មរាជាទ្រង់ជួបពីបង្គុតទៅចៅពញាដាំខាត់រាជាជាព្រះរាជបុត្រច្បងរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទស្រីសុគន្ធបុត្រគង់នៅរាជធានីចតុមុខមិនយូរប៉ុន្មានដោយព្រះអង្គយល់ថាទួលបាសានជាទីឋានដែលព្រះអយ្យកោរបស់ព្រះអង្គគឺព្រះបាទពញាយ៉ាត
បានរៀបចំយកជាកន្លែងហាត់វឹកវើទបនោះមានជាយភូមិល្អព្រះបាទស្រីសុគន្ធបុត្រក៏ទ្រង់សពព្រះរាជហឫទ័យបដូរទីក្រុងពិចតមុខទៅតាំងនៅទួលបសាននោះវិញព្រះអង្គទ្រង់តែងតាំងព្រះរាជអនុជពញាចន្ទរាជាដែលជាមហាឧបរាជឲ្យគង់នៅការពារក្រុងចតមុខនិងមើលការខុសត្រូវលើអាណាខេត្តភៀកខាងលិចផងនៅក្នុងរាជរបស់ព្រះអង្គព្រះបាទស្រីសុគន្ធបុត្របានត្រូវនាយកនជាបូនថ្លៃដែលជាអនាគតស្ដេចក្រុងរាជបន្ទាប់ពីព្រះអង្គបះបោដណ្ដើមរាជរាជពង្សាវតារខ្មែរសរសេរថាស្ដេចសោយរាជគឺព្រះបាទសុគន្ធបុត្រទ្រង់សុបិនឃើញនាគរាជមួយដេញខាំព្រះអង្គហើយពំយកទាំងស្វេតឆាតរបស់ព្រះអង្គទៅជាមួយផងពួកហោរាបានទាយពីសុបិននេះថាអាចនឹងមានកលាហលកើតឡើងដែលបង្កដោយព្រះស្ដេចកនដែលកើតនៅឆ្នាំរោងគឺឆ្នាំនាគនោះព្រះបាទស្រីសុគន្ធបុត្រដែលជឿថាព្រះគ្រូរបស់ព្រះអង្គកើតពីនាគកនក៏ទ្រង់ពិភាក្សាជាសម្ងាត់ជាមួយមន្ត្រីជំនិតព្រះអង្គដើម្បីរកល្បិចបំផ្លាញស្ដេចកនឲ្យបានមុនក៏ប៉ុន្តែអូបាយកលនោះត្រូវបាននាងសឬកេសោបុផាជាស្នំឯករបស់ព្រះអង្គនិងជាបងបង្កើតរបស់ស្ដេចកនលោកស្ដាប់បានហើយលួចផ្ដាល់ដំណឹងនោះទៅស្ដេចកនជាកូនព្រះនាងឲ្យបានដឹងជាមុនផែនការសម្រាប់ស្ដេចកននោះគឺគេបានប្រើល្បិចមួយដែលអាចធ្វើឲ្យគេឯងគិតថានាងកនលួងទឹកស្លាប់ដើម្បីបំបិតសាច់រឿងចោលតែម្ដងថ្ងៃមួយព្រះបាទសុគន្ធរបស់ជាស្ដេចផែនដីធ្វើល្បិចជាយានចេញទៅបងសម្លាញ់កំសាន្តសម្លាញ់ដែលព្រះអង្គបងនោះជាប់សម្រាប់លើពំរួចហើយក៏ប្រើនាងកនឲ្យចុះមួយទឹកទៅដោះសម្រាប់រួចហើយមន្ត្រីដែលហៅហោមព្រះអង្គក៏ព្រួតគ្នាបងសម្លាញ់ជាច្រើនឈ្មោះទៅត្រង់កន្លែងដែលស្ដេចកនលួចចុះទឹកនោះក្នុងគោលបំណងធ្វើឲ្យនាងកនជាប់សម្លាញ់លួងទឹកស្លាប់ដោយបានដឹងពីល្បិចកលនេះមុននាងកនបានមុជទឹកខ្លួនផុតពីការប៉ុនប៉ងសម្លាប់នោះដោយមាននាគរាជមួយមកព័ទ្ធកណ្ដាលខ្លួនព្រះស្ដេចកននាំហែលរត់គេចយ៉ាងរហ័សផុតពីសម្លាញ់ទៅលោកបានចាក់ផុតពីគ្រោះថ្នាក់ហើយនាងកនបានភៀសខ្លួនទៅដល់បាភ្នំហើយខំកេណ្ឌទ័ពដោយប្រើល្បិចប្រាប់រាជថាខ្លួនព្រះស្ដេចផែនដីគឺព្រះបាទស្រីសុគន្ធបុត្រប្រើឲ្យមកកេណ្ឌទ័ពដើម្បីទៅវាយកំចាត់ពញាចន្ទរាជាជាឧបរាជនិងជាព្រះអនុជដែលមានចិត្តក្បត់ចង់ឡើងសោយរាជនៅក្រុងចតុមុខពាក្យឃោសនារបស់ស្ដេចកននេះបានលឺទៅដល់ពញាចន្ទរាជាជាឧបរាជព្រះអង្គទ្រង់ជឿថាមានហេតុភេទមិនស្រួលមែនក៏ភៀសព្រះកាយទៅស្រុកសៀមហើយសុំជ្រកកោននឹងស្ដេចសៀមទៅព្រះបាទស្រីសុគន្ធបុត្រពេលដែលដឹងថាព្រះអនុចន្ទរាជាភៀសទៅសៀមដោយចាញ់កលល្បិចសម្ដីឃោសនារបស់ស្ដេចកនដើម្បីបំបែកបំបាក់ប្អូនពីព្រះអង្គដូច្នោះព្រះអង្គទ្រង់ទូលប្រទេសណាស់ហើយក៏ទ្រង់ប្រមូលទ័ពបំរុងការពារព្រះនគរស្ដេចកនក្រោយពីកេណ្ឌទ័ពបានច្រើនហើយក៏ចាប់វាយលោកជូរាជធានីទួលបាសានព្រះរាជាទ្រង់លើកទ័ពទៅទូលផ្ទាល់ព្រះអង្គតែត្រូវបរាជ័យហើយទ្រង់ថយទៅកេណ្ឌទ័ពបន្ថែមនៅក្រុងចតុមុខតែត្រូវស្ដេចកនវាយបំបែកបន្ទាយភ្នំពេញនោះទៀតព្រះបាទស្រីសុគន្ធបុត្រកាលបើទទួលបរាជ័យនៅភ្នំពេញហើយព្រះអង្គក៏ដកថយទៅតាំងបន្ទាយនៅស្រុកលង្វែកតែក្រោយមកបន្ទាយនៅលង្វែកនេះក៏បែកទៅទៀតព្រះអង្គក៏ដកថយទៅគង់នៅស្រុកអមរិន្ទកំពង់ឆ្នាំងរួចទីបំផុតក៏ឆ្លងទៅគង់ក្នុងបន្ទាយស្ទឹងសែនក្នុងស្រុកអាសន្ទុកក្នុងគ្រិស្តសករាជ1512គឺនៅក្នុងបន្ទាយស្ទឹងសែនក្នុងឆ្នាំ1512នេះហើយដែលស្ម័គ្របពួករបស់ស្ដេចកនឈ្មោះអោកមឿនសុរិនកែវប្រើអបាយកលសម្រាប់ព្រះបាទសុគន្ធបុត្រជាស្ដេចផែនដីបានដំបូងអោកមឿនសុរិនកែវធ្វើលេសជាក្បត់ស្ដេចកនហើយត្រូវបានស្ដេចកនដាក់ទោសប្រហារជីវិតបន្ទាប់មក
ក៏ប្រើល្បិចឲ្យទាហាន200នាក់ទៅវាយរំដោះយកអោក10000សុរិនកែវឲ្យរួចផុតពីកណ្ដាប់ដៃស្ដេចកនហើយក៏នាំគ្នាមកចុះជួលជាមួយនឹងស្ដេចផែនដីក្នុងពេលដែលស្ដេចកនលើកទ័ពវាយសន្ធាប់យកបន្ទាយសៀងសែនក្នុងខេត្តអាសន្ទុកនេះពួកខ្មាំងបង្កប់ក្រោមបញ្ជាការរបស់អោក10000សុរិនកែវក៏ឆក់ឱកាសធ្វើគុតស្ដេចផែនដីបានក្នុងពេលនោះទៅព្រះបាទសុគន្ធបុត្រទ្រង់ឡើងសោយរាជ្យនៅឆ្នាំ1504នៃគ.ស.ហើយទ្រង់សោយទីវង្គតក្នុងសង្គ្រាមជ្រៃរាជរបស់ស្ដេចកនក្នុងឆ្នាំ1512នៅខេត្តអាសន្ទុកតែព្រះរាជបុត្ររបស់ព្រះអង្គជាមួយអ្នកម្នាងកេសរបុប្ផាបងស្រីរបស់ព្រះស្ដេចកនមានពញាសុរិជាបានភៀសខ្លួនទៅជ្រកកោនឯប្រទេសសៀមរួមនៅជាមួយព្រះចន្ទរាជាជាព្រះបិតុលាខ្ញុំជឿប្រវត្តិសាស្ត្រនៅដើមសតវត្សទី16ព្រះរាជាខ្មែរបានឡើងគ្រងរាជបន្ទាប់ពីព្រះបាទសុគន្ធបុត្រគឺជាអតីតក្មេងវត្តម្នាក់មានឈ្មោះថានាយកនាយកត្រូវបានព្រះបាទសុគន្ធបុត្រជួយទំនុកបម្រុងហើយតែងតាំងជាគុនលួងព្រះស្ដេចកនបន្ទាប់មកនាយកក៏ក្បត់ស្ដេចផែនដីហើយវាដណ្ដើមរាជក៏ប៉ុន្តែនៅចុងបញ្ចប់ស្ដេចកនត្រូវប្អូនរបស់ព្រះបាទសុគន្ធបុត្រនាំសពវិរណាមយករីមកវិញហើយកាត់កយកទៅដោតនៅមុខថ្លង់ទ្វារចូលទីក្រុងដើម្បីសុំឲ្យអ្នកដទៃយកតម្រាប់តាមបាទជាបន្តទៅទីនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនលោកអ្នកស្ដាប់នៅព្រឹត្តិការណ៍នេះដូចតទៅបាទកូនដែលជាស្ដេចដណ្ដើមរាជពីព្រះបាទសុគន្ធបុត្រកើតក្នុងឆ្នាំរោងនៅស្រុកស្រីសន្ធោខេត្តកំពង់ចាមបច្ចុប្បន្ននាយកូនមានកំណើតក្នុងត្រកូលអ្នកមារដែលជាវណ្ណៈទីបំផុតនៃសម័យនោះហើយមិនជាប់ពុជពងក្នុងត្រកូលរាជវង្សទេគ្រួសាររបស់នាយកូនស្ថិតក្នុងក្រមពលព្រះគឺជាក្រមអ្នកមារមានភារៈជាអ្នកថែរក្សាបោសសម្អាតវត្តបិតារបស់នាយកូនមានពីជ័យនាគនិងមេដាមានមានបាននាយកូនមានបងស្រីម្នាក់ឈ្មោះសហើយល្បីថាមានរូបឆោមបវរល្អលើស្រីទាំងពួងរហូតដល់ព្រះបាទសុគន្ធបុត្រសពព្រះរាជហឫទ័យយ៉ាងខ្លាំងហើយទទួលយកនាងធ្វើជាស្វាមឯកនិងនាំនាងយកទៅរស់នៅក្នុងព្រះបរមរាជវាំងលោកអាដាមាលេក្រាអតីតរេស៊ីដង់បារាំងប្រចាំប្រទេសកម្ពុជាសរសេរថាដោយសពព្រះរាជហឫទ័យនឹងនាងសនេះខ្លាំងព្រះបាទសុគន្ធបុត្រក៏យកចិត្តទុកដាក់ចំពោះគ្រួសារនាងសនេះជាពិសេសព្រះអង្គលើកតម្កើងឪពុកនាងឲ្យទៅជាមន្ត្រីម្ដាយនាងឲ្យទៅជានាងម៉ែបាននាងកូនជាប្អូនប្រុសឲ្យទៅជាមហាធ្លិតរួចជាអុកញ៉ាមឿនស្នេហាចោមចិត្តរីឯនាងសខ្លួនឯងជាអ្នកម្នាងកសបុប្ផាគឺតាមរយៈបងស្រីដែលខ្លាយជាស្នំឯងរបស់ស្ដេចផែនដីនេះហើយដែលនាងកូនបានចូលទៅបម្រើការឲ្យក្នុងព្រះរាជវាំងហើយបានក្លាយជាមន្ត្រីជំនិតរបស់ព្រះរាជាលោកលើកលែងថាព្រះបាទសុគន្ធបុត្រក៏មានប្រតិយចង់លួចស្នំឯកនាយកូនឲ្យរួចចាកពីឋានៈពលព្រះទីផងក៏ប៉ុន្តែនៅពេលដែលព្រះអង្គពិគ្រោះយោបល់ជាមួយសេនាមន្ត្រីទូលតបវិញថាច្បាប់មិនអនុញ្ញាតឲ្យព្រះអង្គធ្វើបែបនេះបានឡើយសម្បត្តិបើមានកំណើតជាពលព្រះហើយគឺជាប់ក្នុងឋានៈនេះអស់រយៈពេល5000ឆ្នាំទោះជាស្ដេចតែដែរក៏មិនអាចបំពេញច្បាប់នេះបានឡើយ
ដោយមិនអាចប្រគល់ដំណែងភូមិដំណាមួយឲ្យនីកូនបានព្រះបាទសុគន្ធបុត្របានត្រឹមលើប្អូនថ្លៃឲ្យមានងារជាខុនលួងព្រះស្ដេចកូននេះជាដំណែងមួយដែលមានសិទ្ធិអំណាចត្រួតត្រាអ្នកងារក្នុងក្រុមពលព្រះដូចគ្នាតែក៏មានអំណាចអាចកាត់ទោសនិងផ្ដន្ទាទោសដល់ជនណាដែលអ្នកងារព្រះពុទ្ធសាសនាមិនគោរពអាចារ្យនិងចាស់ព្រឹទ្ធាចារ្យជាដើមការឡើងបុណ្យស័ក្តិតាំងពីក្មេងវត្តរហូតដល់ដំណែងខ្ពស់មួយនៅក្នុងវាំងតាមរយៈសាច់ញាតិនេះបានធ្វើឲ្យនីកូនកើតជំងឺរៀបរឹកមិនទាន់លោកអាដាមាលើក្លែរៀបរាប់ថាមិនយូរប៉ុន្មាននីកូនភ្លេចដើមកំណើតខ្លួនថាជាក្មេងវត្តនៃក្រុមពលព្រះហើយចាប់ផ្ដើមវារឹកអ្នកងារមន្ត្រីឯទៀតទៀតដែលធ្វើឲ្យមន្ត្រីជើងចាស់ក្នុងវាំងទាំងឡាយនាំគ្នាស្អប់គុំគួនជាខ្លាំងហើយរៀបចំផែនការប្រឆាំងនឹងនីកូនពួកគេបានទូស្ដេចផែនដីថានីកូនមានគំនិតក្បត់ចង់ដណ្ដើមរាជហើយត្រូវតែកំចាត់ចោលពងសាវតាខ្មែររៀបរាប់រឿងរ៉ាវស្រដៀងគ្នានេះដែរតែមានបញ្ចូលភាពអច្ឆរិយៈខ្លះទៅក្នុងនោះឯកសារនេះសរសេរថាស្ដេចសោយរាជគឺព្រះបាទសុគន្ធបុត្រទ្រង់សុបិនឃើញនាគរាជដេញតាមព្រះអង្គហើយពំយកទាំងស្វេតឆ័ត្ររបស់ព្រះអង្គទៅបាត់ផងពួកហោរាបានទាយពីសុបិននេះថាអាចនឹងមានកលាហលកើតឡើងបង្កដោយព្រះស្ដេចកូនដែលកើតនៅឆ្នាំរួងគឺឆ្នាំនេះនោះហើយថាត្រូវតែកំចាត់នីកូនចោលផែនការនេះត្រូវបងស្រីរបស់នីកូនលួចស្ដាប់ឮហើយប្រាប់នីកូនឲ្យដឹងខ្លួនជាមុននីកូនក៏រត់ភៀសខ្លួនហើយទៅបង្កទ័ពមកមកវិស្ដេចផែនដីវិញនៅក្នុងបេសកកម្មដណ្ដើមអំណាចពីស្ដេចផែនដីនេះនីកូនមិនរញរាសោះឡើយក្នុងការប្រើប្រាស់អំពើហិង្សាឃោរឃៅនិងបោកប្រាស់ប្រជារាស្ត្រឲ្យមកចុះចូលជាមួយនឹងខ្លួននីកូនក៏ជាអ្នកចេះប្រើល្បិចយុទ្ធសាស្ត្រស្ទាត់ជំនាញណាស់ក្នុងការបំបីកម្លាំងប្រចាំមិត្តនិងយុទ្ធសាស្ត្របញ្ជូនដៃជើងរបស់ខ្លួនឲ្យទៅបង្កប់ក្នុងក្រុមម្ខាងទៀតពេលភៀសខ្លួនទៅដល់បាភ្នំនីកូនបានសម្រាប់ចៅហ្វាយខេតដើម្បីដណ្ដើមកាន់កាប់ខេតនេះហើយបោកបញ្ឆោតប្រាប់អ្នកស្រុកថាចៅហ្វាយខេតបាភ្នំក្បត់ទៅជួលដៃជាមួយព្រះចន្ទរាជាជាព្រះអនុជរបស់ព្រះបាទសុគន្ធបុត្រដែលមានបំណងបំបីខ្លួនឡើងសោយរាជ្យនៃចក្រភពពីគូស្នាថាព្រះបាទចន្ទរាជាមានបំណងក្បត់ស្រេចផែនដីជាបងបង្កើតនេះបានបង្កឲ្យមានការមិនទុកចិត្តរវាងបងនិងប្អូនពីបំផុតព្រះចន្ទរាជាក៏ភៀសព្រះកាយចោលក្រុងចក្រភពរួចទៅសុំជ្រកកោនជាមួយស្ដេចសៀមបាត់ទៅបន្ទាប់មកទៀតនាយកូនបានប្រាប់អ្នកស្រុកថាតាមពិតការកែតួបនេះគឺដើម្បីដណ្ដើមរាជពីព្រះរាជាយកទៅថ្វាយក្មួយបង្កើតរបស់ខ្លួនដែលត្រូវជាបុត្ររបស់អ្នកម្នាងកសោបុផាមិនតែប៉ុណ្ណោះនីកូនប្រកាសថាពេលខ្លួនដណ្ដើមរាជបានពួកពលព្រះទាំងអស់នឹងទទួលបានសេរីភាពជាអ្នកជាធម្មតាឡើងវិញហើយជាការតែកទៀងទៅចិត្តអ្នកដទៃទៀតនីកូនបានសន្យាថាពេលដែលដណ្ដើមរាជបានរាល់អ្នកជាណាដែលធ្លាប់ធ្វើខ្ញុំគេនឹងបានឡើងធ្វើជាមន្ត្រីហើយអ្នកដែលធ្លាប់ធ្វើជាមន្ត្រីស្រាប់នឹងបានឡើងជាមន្ត្រីធំជាងនេះទៅទៀតពីបំផុតស្ដេចកូនក៏ដណ្ដើមរាជបានពីព្រះបាទសុគន្ធបុត្រជាបងថ្លៃដោយប្រើល្បិចឲ្យដៃជើងរបស់ខ្លួនឈ្មោះអោកមឿនសុរិនកែវទៅបង្កប់ខ្លួនក្នុងព្រះរាជវាំងហើយឆក់ឱកាសធ្វើគុតស្ដេចផែនដីតែម្ដងដោយរកគ្រឿងបញ្ចកសេសម្រាប់ឡើងគ្រងរាជមិនឃើញស្ដេចកូនក៏បានចាត់ឲ្យគេធ្វើព្រះខ័នថ្មីហើយក៏រៀបចំពិធីប្រកាសពិសេសឡើងសោយរាជសម្បត្តិជាមួយនឹងព្រះខ័នខ្លីៗនោះក្នុងគ្រិស្តសករាជ1512នៅរាជធានីទួលបាសានព្រះអង្គមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីជាថាធិរាជរាមាធិបតីរាជពង្សាវតារសរសេរថាបន្ទាប់ពីដណ្ដើមរាជបានពេញក្នុងដៃហើយស
្រេចកូនបានលើកបន្ទុកបាក់ពួកនឹងគ្រួសាររបស់ខ្លួនឲ្យមានឋានៈធំដុំក្នុងជួរអ្នកដឹកនាំស្រេចកូនលើកឪពុកមីឈ្មោះកៅដែលជាមេតបភូមិឲ្យមានឋានៈជាសម្ដេចចៅវាទុលហៈដែលជាឋានន្តរស័ក្តិខ្ពស់បំផុតនៃមន្ត្រីក្នុងកម្ពុជារដ្ឋនាបុរាណសម័យរីឯក្រុមបរិវារដៃជើងដទៃទៀតក៏ព្រះមហាក្សត្រថ្មីនេះប្រទានឲ្យមានយសៈតាមគុណបំណាច់រៀងរៀងខ្លួនព្រះស្រីជាថាធិរាជស្ដេចកូនដំបូងបានបដូររាជធានីពីទួលបាសានទៅទីខាងកើតហើយសាងក្រុងថ្មីត្រង់ចំណោះដូនតីតែព្រះអង្គគង់នៅទីនោះបានតែ5ខែប៉ុណ្ណោះក៏ទ្រង់យាងទៅសាងក្រុងមួយថ្មីទៀតនៅឯភូមិស្រឡប់ពីជ័យចុងខេត្តត្បូងឃ្មុំទួលដែនខេត្តបាភ្នំរាជធានីថ្មីនេះជាបន្ទាយមួយយ៉ាងរឹងមាំដែលព្រះអង្គប្រទាននាមថាក្រុងស្រឡប់ពីជ័យព្រៃនគរបវររាជធានីព្រះស្រីជាថាសោរីបានសុខសន្តិភាពតែ3ឬ4ឆ្នាំប៉ុណ្ណោះក៏ត្រូវរងនឹងសង្គ្រាមស៊ីវិលមួយដែលអូសបន្លាយអស់រយៈពេលជិត10ឆ្នាំជាមួយនឹងព្រះចន្ទរាជាដែលជាព្រះអនុជរបស់ព្រះបាទសុគន្ធបុត្រដែលវិលត្រឡប់មកពីប្រទេសសៀមដើម្បីច្បាំងដណ្ដើមរាជ្យពីស្ដេចកនវិញនៅក្នុងសង្គ្រាមរវាងខ្មែរនិងខ្មែរនេះស្វ័យត្បិតតែព្រះពញាចន្ទរាជាត្រូវបានទទួលការគ្រប់គ្រងពីរាជនិងមន្ត្រីជាច្រើនរូបដោយជាតាពេជ្រឬក្រាំងមឿងនិងកូនទាំង4របស់គាត់ជាដើមក៏ដោយតែពីដំបូងទ័ពនេះត្រូវបានទ័ពព្រះស្រីជាថាស្ដេចកូនដ៏មានកម្លាំងវាសន្ធាប់ហើយពត់ជាប់ក្នុងមន្ទីរខេត្តពោធិ៍សាត់អស់រយៈពេល12ខែតែក្រោយមកទ័ពខាងព្រះចន្ទរាជាកាន់តែរីកចម្រើនហើយទទួលបានជោគជ័យច្រើនអលើរហូតរំដោះបានភាគខាងលិចនៃប្រទេសទាំងមូលដែលធ្វើឲ្យដំណាក់កាលនេះប្រទេសខ្មែរត្រូវចែកជា2គឺព្រះអង្គចន្ទសោយរាជត្រៃខាងលិចហើយព្រះស្រីជាថាស្ដេចកូនសោយរាជត្រៃខាងកើតនៅចុងបញ្ចប់នៃសង្គ្រាមស៊ីវិលនេះព្រះស្រីជាថាព្រះស្ដេចកូនត្រូវទ័ពព្រះអង្គចន្ទពត់ជាប់ក្នុងបន្ទាយអស់រយៈពេល3ខែព្រះអង្គរងរបួសជាទម្ងន់ហើយត្រូវចាប់ខ្លួនបាននៅនៅទីអវសានស្ដេចកូនដែលជាអតីតក្មេងវត្តនៃក្រុមពលព្រះហើយវាដណ្ដើមយករាជពីព្រះបាទសុគន្ធបុត្រនេះត្រូវបានទ័ពរបស់ព្រះចន្ទរាជាកាត់ព្រះសិរសារួចយកទៅដោតនៅមុខបន្ទាយស្រឡប់ពីជ័យដើម្បីជាបំរាមដល់មនុស្សទូទៅកុំឲ្យធ្វើតម្រាប់តាមព្រះស្រីជាថាធិរាជព្រះស្ដេចកូនដែលជាស្ដេចជ្រៃលីនេះទ្រង់បានឡើងសោយរាជពីឆ្នាំ1508ឬឆ្នាំ1512នៃគ្រិស្តសករាជនៅទួលបាសានហើយទ្រង់សោយទីវង្គតដោយគេកាត់ព្រះសិរសានៅឆ្នាំ1525នៅបន្ទាយស្រឡប់ពីជ័យព្រៃនគរខ្ញុំជឿចាំបុត្រនាទីប្រវត្តិសាស្ត្រព្រះបាទចន្ទរាជាដែលជាព្រះមហាក្សត្រដឹកនាំការវាយកម្ចាត់និងកាត់កោស្ដេចកូនដណ្ដើមជោគរាជមកវិញនោះគឺជាព្រះមហាក្សត្រដែលបានសាងក្រុងលង្វែកនិងបានវាយបណ្ដេញសៀមដែលចូលមកបោះទីតាំងនៅអង្គររហូតដល់ខែសៀមរហូតដល់ខែអង្គរត្រូវបានហៅឈ្មោះថាជាខែសៀមរាបជាផងសូមអញ្ជើញលោកដានីលស្ដាប់ការរៀបរាប់របស់លោកជំចាំបុត្រដូចតទៅពញាចន្ទរាជាជាព្រះរាជបុត្រទី2របស់ព្រះបាទធម្មរាជាក្នុងពេលដែលស្ដេចកូនក្រោកបោះបោវាដណ្ដើមរាជពីព្រះបាទព្រៃសុគន្ធបុត្រ
ដោយបោកប្រាស់អ្នកស្រុកថាខ្លួនស្នេហ៍កូនបានទទួលបញ្ជាពីព្រះបាទស្រីសុគន្ធបុត្រឲ្យទៅកេណ្ឌទ័ពដើម្បីមកវាយកំចាត់ព្រះអង្គជាមហាឧបរាជដោយចោទព្រះអង្គថាមានផែនការកបតចង់ឡើងសោយរាជ្យនៅក្រុងចក្រភពនោះពញាចន្ទក៏ភៀសព្រះអង្គទៅសុំជ្រកកោនជាមួយព្រះចៅចក្រពត្តិប្រទេសសៀមក៏ប៉ុន្តែក្រោយពីបានជ្រាបដំណឹងសពគ្រប់អំពីអំពើកបតរបស់ស្ដេចកូននឹងការធ្វើគុតប្រជាថាព្រះអង្គនោះពីពញាយុរាជាជាក្មួយដែលជាព្រះរាជបុត្រព្រះបាទស្រីសុគន្ធបុត្រហើយដែលបានភៀសទៅសៀមដែរនោះព្រះពញាចន្ទរាជាមានការក្រៅក្រោធជាខ្លាំងព្រះអង្គក៏ទូលសុំការអនុញ្ញាតពីព្រះចៅចក្រពត្តិស្រីសៀមដើម្បីបានយាងត្រឡប់មករំដោះប្រទេសជាតិព្រះអង្គវិញក៏ប៉ុន្តែដោយយល់ឃើញថាព្រះចៅចក្រពត្តិសៀមហាក់មិនសូវជឿចាល់នឹងរឿងនេះព្រះអង្គចាំដែលធ្លាប់មានស្នាប្រហ័សក្នុងការតាក់ដំរីសថ្វាយព្រះចៅសៀមពីមុនមកក៏ប្រឌិតបង្កើតរឿងថាមានដំរីសមួយទៀតធំលើដំរីសមុនកំពស់10ហត្ថដែលគេឃើញមានដើមជើងនិងជាប់រួមនៅនឹងដើមឈើក្នុងភៀកខាងកើតនៃប្រទេសសៀមព្រះចៅស្ដេចសៀមកាលបជ្រាបដំណឹងនេះហើយក៏ត្រាស់បញ្ជាឲ្យពញាចន្ទរាជាចេញទៅតាក់ដំរីនោះមកថ្វាយព្រះអង្គឲ្យទាល់តែបានព្រះអង្គបានផ្ដល់ពលចំនួន 5,000 នាក់ដំរីធ្នាក់100គ្រឿងសាស្ត្រាវុធសពបែបយ៉ាងនិងស្បៀងអាហារយ៉ាងច្រើនព្រមទាំងដាល់អញ្ញាសុផងដល់ពញាចន្ទរាជាមុននឹងចេញដំណើរតាក់ដំរីខ្លាំងៗនេះចៅពញាចន្ទបានលោកធ្វើដំណើរទៅជួបជាសម្ងាត់ជាមួយចៅពញាអង្គជាព្រះរាជបុត្រព្រះស្រីរាជានិងត្រូវជាព្រះជីដូនមួយនឹងព្រះអង្គដើម្បីបបួលព្រះអង្គឲ្យវិលត្រឡប់មកកម្ពុជាវិញប៉ុន្តែពញាអង្គដែលបានក្លាយជាបុត្ររបស់ព្រះចៅសៀមនិងបានដំណែងជាចៅវាយខេត្តសវណ្ណខាត់លោកទៅហើយនោះបានបដិសេធមិនតែប៉ុណ្ណោះទេពញាអង្គបានទូលស្ដេចសៀមសពគ្រប់ពីគំនិតនិងល្បិចរបស់ព្រះអង្គចាន់ដែលក្លែងធ្វើជាទៅតាក់ដំរីក៏ប៉ុន្តែការពិតគឺព្រះអង្គនាំទ័ពទៅរំដោះកម្ពុជាដំណឹងនេះធ្វើឲ្យព្រះចៅសៀមខ្ញាល់ជាខ្លាំងហើយបញ្ជាឲ្យលើកទ័ពទៅតាមព្រះអង្គចាន់ឲ្យត្រឡប់មកវិញក៏ប៉ុន្តែពេលនោះព្រះចន្ទរាជាបានលើកទ័ពចូលទៅក្នុងប្រទេសកម្ពុជាផុតរួចជាស្រេចទៅហើយក្រោយពីព្រះអង្គចាន់ទ្រង់នាំទ័ពចូលកម្ពុជាព្រៀមសង្គ្រាមរវាងព្រះអង្គនិងលោកព្រះស្ដេចកូនក៏ចាប់ផ្ដើមឡើងហើយអូសបន្លាយអស់រយៈពេលជិត10ឆ្នាំព្រះអង្គចាន់មានការគ្រប់គ្រងយ៉ាងបដូរផ្ដាច់ពីគ្រូសាតាពេជ្រគឺឃ្លាំងមឿងដែលបានធ្វើពលិកម្មបូជាជីវិតដើម្បីទៅកែតបខ្មោចមកជួយផងពីមេតបទាំងអស់ព្រមទាំងពីសំណាក់ប្រជារាស្ត្រច្រើនលើសលោកផងពីបញ្ចប់នៃសង្គ្រាមនេះតបព្រះចន្ទរាជាបានពត់បន្ទាយត្រឡប់ពីជ័យព្រៃនគររបស់ស្ដេចកនជាប់អស់រយៈកាល3ខែហើយវាសន្ធាប់ធ្វើឲ្យស្ដេចកនត្រូវរបួសនិងចាប់ខ្លួនបានហើយត្រូវប្រហារជីវិតដោយកាត់ក្បាលដោយជាបំរាមនៅមុខបន្ទាយនោះក្នុងឆ្នាំ1525នៃគ្រិស្តសករាជដោយមានសំណូមពរពីព្រះរាជាគណៈសង្ឃពីព្រាហ្មណ៍បុរោហិតព្រះរាជវង្សានុវង្សនៃមឿនសពមុខមន្ត្រីផងព្រះចន្ទរាជាទ្រង់យល់ព្រមទទួលឡើងសោយរាជ្យដោយបានធ្វើពិធីសង្គ្រាមមេពិសាចនៅឆ្នាំ1516ដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះបរមរាជាចន្ទរាជាលោកបានទទួលជោគជ័យជាស្ថាពរលើស្ដេចកូនហើយហើយក្រឡាពីសួរបានយល់សប្តិនិងរកឃើញគ្រឿងបញ្ចក្សេត្រសម្រាប់រាជដែលសម្ដេចព្រះឥសីផាត់បានយកទៅលាក់ទុកក្នុងរូងដើមចំបក់មួយនៅស្រុកបាទីមុនពេលដែលគាត់អនិច្ចកម្មនោះមកវិញទើបព្រះអង្គទទួលពិធីប្រាប់ដាពិសេសសោយរាជសម្បត្តិជាសុរេចក្នុងពេលខាងក្រោយគឺនៅឆ្នាំ1539នៃគ្រិស្តសករាជក្នុងរាជធានីលង្វែកសម្ដេចព្រះបរមរាជាមហាចន្ទរាជា
ជាព្រះមហាក្សត្រដ៏មានមហិទ្ធិឫទ្ធិខ្លាំងពូកែនិងប្រកបដោយទស្សនវិជ្ជាធម៌ព្រះអង្គទ្រង់បានប្រមូលនិងសម្រិតសម្រាំងអស់អ្នកប្រាជ្ញរាជបណ្ឌិតទាំងខាងផ្លូវលោកទាំងខាងផ្លូវធម៌ទាំងព្រះសង្ឃទាំងគ្រហស្ថព្រមទាំងគម្ពីរដីកាក្រាំងសាស្ត្រាឯកសារទាំងអស់ទុកជាគ្រឹះព្រះនគរទ្រង់សម្រិតសម្រាំងនិងទំនុកបម្រុងអ្នកមានចំណេះវិជ្ជាការមានស្វ័យអាវុធយុទ្ធសាស្ត្ររក្សាទុកជាកម្លាំងការពារជាតិមាតុភូមិហើយទ្រង់សពព្រះរាជហឫទ័យជួយទំនុកបម្រុងព្រះពុទ្ធសាសនាដោយបានសាងវត្តអារាមជាច្រើននៅពូស័តនៅបរិបូរនៅឧដុង្គនិងនៅលង្វែកហើយទ្រង់បានលើកតម្កើងការកសាងវប្បធម៌ជាតិមានចាត់ឲ្យហាត់ល្ខោនប្រុសល្ខោនស្រីភ្លេងចម្រៀងដូចតន្ត្រីសពបែបយ៉ាងសម្រាប់ជាព្រះអិសរិយយសជាដើមផងចំណែកខាងការចារសិលាចារឹកដែលខ្មែរអខានលែងបានសាងតាំងពីមុនសម័យអង្គរមកត្រូវបានព្រះមហាក្សត្រខ្មែរចាប់ផ្ដើមកសាងឡើងវិញខ្លះតាំងពីរាជព្រះអង្គចន្ទរាជានេះមកជាស្ដែងដូចជាសិលាចារឹកមួយចំនួននៅកន្លែងព្រះពន្ធនៅថ្នាក់លើគឺបាកាននៅថែវខាងក្រោមនៃប្រាសាទអង្គរវត្តមានចុះកាលកំណត់ពីគ.ស.1565ដល់ឆ្នាំ1746ជាភ័ស្តុតាងស្រាប់ម្យ៉ាងទៀតព្រះអង្គចន្ទរាជាជាព្រះមហាក្សត្រសឹកដ៏អង់អាចក្លាហានបំផុតក្នុងចំណោមព្រះរាជាខ្មែរក្រោយសម័យអង្គរនៅក្នុងរាជរបស់ព្រះអង្គដោយសារព្រះអង្គមិនព្រមបញ្ជូនសួយទៅថ្វាយស្ដេចសៀមដែលបានចាត់ទុកនគរខ្មែរថាជានគរចំណុះតាំងពីរាជព្រះបាទធម្មរាជាមកនោះនៅឆ្នាំ1530ព្រះចៅចក្រពត្តិសៀមបានលើកទ័ពចូលមកលុកលុយខេត្តអង្គរតែត្រូវទ័ពព្រះចៅរាជាវាយឲ្យបែកបាក់ខ្ចាត់ខ្ចាយបរាជ័យនៅត្រង់ស្ទឹងអង្គរត្រង់ភូមិមួយដែលជាប់ឈ្មោះថាសៀមរាបខេត្តសៀមរាបរហូតមកដល់បច្ចុប្បន្ននេះមិនតែប៉ុណ្ណោះទេនៅឆ្នាំ1531ព្រះចន្ទរាជាទ្រង់លើកទ័ពទៅវាយរំដោះយកខេត្តបច្ចឹមបុរីមកវិញបានហើយនៅឆ្នាំ1540ព្រះចៅចក្រពត្តិសៀមបានបញ្ជាឲ្យពញាអង្គដែលជារក្សាទុកជាកូនអុកសម្រាប់ប្រឆាំងនឹងខ្មែរនោះឲ្យលើកទ័ពជើងគោកចំនួន 90,000 នាក់និងទ័ពជើងទឹក 50,000 នាក់ដឹកនាំដោយពញាវៀងសានចូលមកលុកលុយប្រទេសកម្ពុជាតែទ័ពទាំងពីរនេះត្រូវបានវាយកំទេចដោយទ័ពខ្មែរហើយពញាអង្គដែលជាបុត្ររបស់ព្រះស្រីរាជាដែលបន្ទាប់មកក្លាយជាបុត្រចិញ្ចឹមរបស់ព្រះចៅសៀមក៏ត្រូវព្រះអង្គចាញ់កាប់នឹងសែងដាវសគត់នៅក្នុងដំរីក្នុងខេត្តពូស័តក្នុងសង្គ្រាមនោះទៅនៅឆ្នាំ1557ឆ្លៀតឱកាសដែលសៀមជាប់ដៃច្បាំងនឹងភូមាព្រះបាទចន្ទរាជាទ្រង់លើកទ័ពទៅវាយសៀមរំដោះយកខេត្តចន្ទបុរីនិងខេត្តផ្សេងទៀតនៅជិតនោះបានមកវិញសង្គ្រាមជាមួយសៀមដើម្បីរំដោះទឹកដីខ្មែរមកវិញនេះត្រូវព្រះអង្គដឹកនាំពីរលើកទៀតនៅក្នុងរាជរបស់ព្រះអង្គគឺនៅឆ្នាំ1559ម្ដងនិងឆ្នាំ1562ម្ដងទៀតព្រះបាទសម្ដេចព្រះបរមខតិយាមហាចន្ទរាជាជាព្រះមហាក្សត្រប្រកបដោយកិត្យានុភាពនិងមានព្រះកិត្តិយសក្រអូបនៅក្នុងប្រវត្តិសាស្ត្រជាតិកម្ពុជាព្រះអង្គទ្រង់ឡើងគ្រងរាជនៅឆ្នាំ1516នៃគ.ស.ដោយមានទីតាំងជាបណ្ដោះអាសន្ននៅបន្ទាយជ័យខេត្តពោធិ៍សាត់ក៏ប៉ុន្តែដល់ឆ្នាំ1527ព្រះអង្គទ្រង់បានបញ្ជាឲ្យសាងក្រុងថ្មីគឺក្រុងលង្វែកដែលជាបន្ទាយរឹងមាំចុងក្រោយបំផុតរបស់ប្រទេសកម្ពុជាដែលត្រូវបានសាងរួចរាល់ក្នុងរយៈពេល3ឆ្នាំលុះដល់ឆ្នាំ1529ព្រះអង្គក៏ទ្រង់យាងចេញពីបន្ទាយជ័យខេត្តពោធិ៍សាត់មកគង់នៅក្រុងលង្វែកថ្មីនេះព្រះបរមខតិយាមហាចន្ទរាជាទ្រង់សោយទីវង្គតក្នុងឆ្នាំ1566នៃគ.ស.
នៅរាជធានីលង្វែកហើយព្រះអតិថិជនរបស់ព្រះអង្គត្រូវបានគេបញ្ចុះនៅនឹងចេតិយមួយស្ថិតនៅលើភ្នំព្រះរាជទ្រព្យឧដុង្គសប្តាហ៍នេះប៉ុន្តែឯកសារខ្លះបញ្ជាក់ផ្ទុយពីនេះទៅវិញគឺថាព្រះអតិថិជនរបស់ព្រះអង្គត្រូវបានព្រះរាជបុត្រដែលសោយរាជ្យបន្តគឺព្រះបាទបរមិន្ទរាជាទ្រង់ដង្ហែទៅបញ្ចុះនៅព្រះចេតិយជាមួយព្រះអយ្យកោគឺព្រះធម្មរាជាប្រពុទ្ធចេតិយហើយភ្នំសន្ទុកឯនោះទៅវិញខ្ញុំជឿចិត្តបុត្រប្រវត្តិសាស្ត្រនៅមានស្នាប់ពីទីមត្រីក្រុងលង្វែកគឺជាអតីតរាជធានីខ្មែរនិងជាបន្ទាយដ៏រឹងមាំមួយក្រោយសម័យអង្គរនៅជុំវិញរាជធានីនេះមានតាមដើមឫស្សីកម្រាស់ជាង100ម៉ែត្រសម្រាប់ធ្វើជារបាំងការពាររាជធានីលង្វែកត្រូវបានរៀបចំចាត់ឲ្យកសាងឡើងដោយព្រះបាទចន្ទរាជាបន្ទាប់ពីព្រះអង្គបានវិជ្ជាស្នាក់កូននិងដណ្ដើមរាជបានមកវិញបាទសូមអញ្ជើញលោកអ្នកស្ដាប់ការរៀបរាប់របស់លោកជុំច័ន្ទបុត្រដូចតទៅព្រះបាទចន្ទរាជាក្រោយពីសម្រេចការសង្គ្រាមលើស្ដេចកនបានហើយព្រះអង្គទ្រង់គង់នៅបន្ទាយជ័យខេត្តពោធិ៍សាត់ដដែលប៉ុន្តែមិនយូរប៉ុន្មានគឺដល់ឆ្នាំ1527ព្រះអង្គទ្រង់ចេញបញ្ជាឲ្យមន្ត្រីជំនាញរបស់ព្រះអង្គមួយចំនួនមានឧកញ៉ាពិភាក្សាអេសារ៉ាឧកញ៉ារក្សាអ៊ីស្រាអែលជាមេការឧកញ៉ាពិភាក្សាទុរិតឧកញ៉ាស្រីសុមេតរាជាសពតីបែនក្រមសូរ្យោដីរៀបចំកសាងព្រះរាជវាំងក្រុងលង្វែកជាទីដែលព្រះអង្គយល់ថាមានជ័យភូមិល្អព្រោះជាចំណុចយុទ្ធសាស្ត្រមួយស្រួលការពារខ្លួនត្បិតនៅជិតនោះមានព្រៃមានទន្លេនិងមានបឹងទៀតផងរាជធានីថ្មីនេះត្រូវសាងឡើងដោយមាត់ចោតអស់រយៈពេល3ឆ្នាំដែលមានរាង4ជ្រុងប្រវែងស្ទឹងប្រវែង2គីឡូម៉ែត្របណ្ដោយជិត3គីឡូម៉ែត្រមានលើកជាទំនប់ច្រកដាធ្វើជាបន្ទាយកម្ពស់17ហត្ថខ្លងលើ10ហត្ថជាងពី22ហត្ថពោះជា3ជ្រុងខាងមុខមានព្រៃបឹងនិងទន្លេមានគូទឹកនិងដាំឫស្សីយ៉ាងក្រាស់ជារបងកម្រាស់ជាង100ម៉ែត្រព័ទ្ធជុំវិញមានទ្វារធំ8ដែលមានសើមគឺលើជាដីទួលខ្ពស់កម្ពស់22ហត្ថសម្រាប់ដាក់កំភ្លើងធំគ្រប់ទ្វារទាំង8ហើយនៅទិសទាំង4មានសើមកម្ពស់25ហត្ថសម្រាប់ដាក់កំភ្លើងធំដូចគ្នាដែរនៅក្នុងក្រុងថ្មីដែលជាបន្ទាយដ៏រឹងមាំនេះមានសាងរោងដំរីបន្ទាយសេះបន្ទាយទីហានកំភ្លើងធំតូចទីហានថ្មើរជើងនិងជើងទឹកព្រមទាំងឃ្លាំងអាវុធយុទ្ធភណ្ឌនិងស្បៀងអាហារសពបែបយ៉ាងនៅកណ្ដាលក្រុងថ្មីនេះមានសាងព្រះរាជវាំងដែលមានកំផែងច្រើនជាន់មានប្រាសាទមានព្រះរាជបន្ទាយតូចធំសុទ្ធតែមានចម្លាក់រចនាបិទមាសអភិសិនជាអៅមានស្រះនិងសួនច្បារដ៏ប្រណិតទៀតផងនៅខាងទិសឥសាននៃព្រះរាជវាំងនេះព្រះរាជាទ្រង់ឲ្យតាំងឃ្លាំងមឿងគឺអ្នកតាចាស់ស្រុកជាម្ចាស់ទឹកម្ចាស់ដីនៅទីនោះផងថ្ងៃក្រោយមកទៀតព្រះអង្គទ្រង់សាងវត្តប្រឡែងកាយនៅក្នុងបន្ទាយលង្វែកនេះទៀតដែលតាមជំនឿបន្តគ្នាមកថាជាវត្តដ៏ពូកែស័ក្តិសិទ្ធិដែលមានព្រះពុទ្ធរូប4អង្គទ្រង់ឈរកម្ពស់18ហត្ថព្រះភ័ក្ត្របែរទៅទិសធំទាំង4ហើយព្រះពុទ្ធឬព្រះប្រុសគឺខ្នងទល់គ្នា
ព្រះបាទទាំង8នៃព្រះពុទ្ធរូបទាំង4អង្គនេះដែលមានប្រវែងនីមួយៗ1ម៉ែត្រ40ត្រូវបានសាងឡើងដោយបានមកពីផ្ទាំងថ្មមួយផ្ទាំងធំកម្រាស់2ហត្ថទំហំ5ហត្ថ4ជ្រុងដែលតាមការនិយាយតៗគ្នាមកថាថ្មនេះគឺលើបង្គីតមេឈើទៀលធំអស្ចារ្យមួយដើមតាំងពីបរមបុរាណព្រេងនេះមកនៅភូមិឈើទៀលប្រអប់ជាព្រំខេត្តសំរោងទងនិងខេត្តលង្វែកនេះដែលព្រះអង្គចន្ទរាជាទ្រង់បានទតឃើញផ្ទាល់ព្រះអង្គហើយទូអង្គព្រះពុទ្ធបដិមាករទាំង4ព្រះអង្គបានមកពីដើមឈើទៀលដែលមានផ្ទាំងថ្មទើលើមេឈើហើយដែលតាមបណ្ដាំអ្នកកាន់សិលឬបងបត់ឈ្មោះពញាដែកបានទូលព្រះអង្គថាជារបស់វិសេសនោះរាជធានីលង្វែកគឺជាបន្ទាយដ៏រឹងមាំនិងជាឃ្លាំងវប្បធម៌ដ៏រុងរឿងបំផុតនាសម័យក្រោយអង្គររបស់ប្រទេសកម្ពុជាឯកសារខ្លះបញ្ជាក់ថានៅកណ្ដាលរាជធានីនេះគេបានសាងបដិមាព្រះគណេសដ៏ធំគឺខ្លួនមនុស្សក្បាលដំរីដែលជាអតិទេពតំណាងខាងអសរសាស្ត្រនិងវិជាសាស្ត្រទុកជាអ្នកតារក្សាក្រុងម្យ៉ាងទៀតមានការនិយាយតៗគ្នាថានៅក្នុងបន្ទាយលង្វែកនេះគេបានតម្កល់បដិមាព្រះគូមួយអង្គនិងព្រះកែវមួយអង្គដែលជាបងប្អូនបង្កើតហើយដែលអ្នកស្រុកតែងតែគោរពបូជាដោយចាត់ទុកថាជាវត្ថុស័ក្តិសិទ្ធិរបស់ជាតិខ្លួនថែមទៀតផងម្យ៉ាងទៀតគេក៏ជឿដែរថាគម្ពីរក្បួនច្បាប់ដែលសំខាន់បំផុតរបស់ជាតិត្រូវគេយកមករក្សាទុកក្នុងពោះព្រះគូនោះឯងនៅឆ្នាំ1529ក្រោយពីបានសាងបន្ទាយលង្វែកព្រះរាជវាំងរៀបដំណាក់ទួយធំចាប់សពគ្រប់ហើយព្រះបាទខិតជាមហាចន្ទរាជាទ្រង់យាងចេញពីបន្ទាយខេត្តពោធិ៍សាត់មកគង់នៅរាជធានីថ្មីគឺបន្ទាយលង្វែកនេះរហូតដល់ទីបញ្ចប់នៃព្រះជន្មាយុរបស់ព្រះអង្គក្នុងឆ្នាំ1566នៃគ្រិស្តសករាជប្រវត្តិសាស្ត្រព្រះមហាក្សត្រខ្មែរដែលគ្រងរាជនៅចុងសតវត្សរ៍ទី16គឺព្រះបាទបរមិន្ទរាជាព្រះអង្គបានដឹកនាំការវាយដណ្ដើមយកខេត្តខ្មែរមួយចំនួនពីប្រទេសសៀមមកវិញក្នុងនោះមានខេត្តនគររាជសីមាសង្កៀសគុកខណ្ឌស៊ីសាកេតបច្ចឹមបុរីចាំបុរីត្រាតនិងរយងចាជាបន្តទៅនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រះរាជសកម្មភាពដែលកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រខ្មែររបស់ព្រះបាទបរមិន្ទរាជាដូចតទៅព្រះរាជាសោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលជាមហាឧបរាជបានឡើងសោយរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមិន្ទរាជាធិរាជព្រះបរមិន្ទរាជាធិរាជមិនខុសពីព្រះបិតាព្រះអង្គគឺព្រះអង្គចាន់ឡើយទ្រង់ជាព្រះមហាក្សត្រសឹកដ៏អង់អាចក្លាហានព្រះអង្គទ្រង់បានបន្តស្នាព្រះហស្តព្រះបិតារបស់ព្រះអង្គដោយបានវាយទាមទារយកមកវិញនៅខេត្តខ្មែរមួយចំនួនភាគខាងលិចដែលសៀមបានឆក់ប្លន់យកទៅនោះជាច្រើនលើកគឺម្ដងនៅឆ្នាំ1568ខ្មែរលើកទ័ពប្រមាណ 20,000 នាក់ទៅវាយក្រុងស្រីអយុធ្យាតែវាមិនបានមួយលើកនៅឆ្នាំ1570គឺជាពេលដែលស្ដេចគូមាបានលើកទ័ពមកលុកលុយប្រទេសសៀមដាក់ជាចំណុះភូមាទ័ពខ្មែរក៏ចូលវាយហ
ហើយវាយកបានខេត្តនគររាជសីមាមកវិញហើយដាក់មន្ត្រីខ្មែរឲ្យកាន់កាប់នៅទីនោះមួយលើកទៀតនៅឆ្នាំ1574ឆ្លៀតពេលដែលទ័ពសៀមលើកទៅជួយភូមិដោយបង្ខំដើម្បីវាយកប្រទេសលាវទ័ពខ្មែរក៏បានចូលវាយក្រុងអយុធ្យាប្រទេសសៀមម្ដងទៀតពេលនោះខ្មែរវាយរំដោះយកខេត្តភាគខាងលិចរបស់ខ្លួនមកវិញបានមួយចំនួនចាប់តាំងពីពេលនោះមកដោយមានការគាបសង្កត់ពីប្រទេសភូមាផងនិងពីប្រទេសខ្មែរយ៉ាងខ្លាំងក្លាពីផងព្រះមហាធម្មរាជាស្ដេចសៀមត្រូវបង្ខំចិត្តទទួលធ្វើសន្ធិសញ្ញាចងស្ពានមេត្រីជាមួយខ្មែរនៅក្នុងឆ្នាំ1574នោះដោយព្រមប្រគល់ថ្វាយព្រះមហាក្សត្រខ្មែរនៅខេត្តនគររាជសីមាបច្ចុប្បន្នបុរីចន្ទបុរីហើយធ្វើព្រះរាជពិធីសន្ធិសញ្ញាព្រះរាជមេត្រីនឹងបោះគោលសីមាត្រង់តំបន់រអាងសិលាខេត្តស្រកែវជាព្រំប្រទល់ប្រទេសទាំងពីរផងគឺដែលនេះហើយបានជាវិសាលភាពនៃប្រទេសកម្ពុជាក្នុងសតវត្សទី16នោះមានភាពធំទូលាយបង្គួរគឺខាងត្បូងទួលសមុទ្រខាងកើតទួលនឹងប្រទេសចម្ប៉ាឯខាងលិចខេត្តនគររាជសីមាសង្កៀសកូខាន់ស៊ីសាកេតបច្ចឹមបុរីចន្ទបុរីត្រាតរយងឡាក់នៅជារបស់ខ្មែរទាំងអស់មជ្ឈមណ្ឌលនៅក្នុងរាជរបស់ព្រះបាទបូរមិនបរមរាជានេះប្រទេសខ្មែរក៏បានធ្វើសង្គ្រាមជាមួយនឹងប្រទេសលាវផងដែរនៅឆ្នាំ1572ស្ដេចលាវបើតាមឯកសារខ្មែរថាព្រះនាមព្រះចៅស៊ីសត្វនាគណៈហុកបានបបួលស្ដេចខ្មែរភ្នាល់ប្រជុំដំរីដោយដាក់នគរជាក្រយាតំណាំងគឺមានន័យថាបើដំរីនគរណាចាញ់នគរនោះនឹងក្លាយជាចំណុះក្នុងការភ្នាល់ប្រជុំដំរីនេះថ្វីត្បិតតែដំរីរបស់ប្រទេសលាវឡានឆាងធំជាងដំរីខ្មែរតែទីបំផុតដំរីខ្មែរទទួលបានជោគជ័យលើដំរីលាវព្រះចៅស៊ីសត្វនាគណៈហុកស្ដេចនគរលាវជ្រាបដូច្នោះទ្រង់ខ្ញាល់ជាខ្លាំងហើយក៏លើកទ័ពយ៉ាងធំតាមផ្លូវគោកផងតាមផ្លូវទឹកផងចុះមកវាយនគរកម្ពុជាទ័ពជើងគោកដែលជាទ័ពធំរបស់លាវមកជួបប្រយុទ្ធជាមួយទ័ពខ្មែរនៅខេត្តអាសន្ទុកហើយទ័ពជើងទឹកច្បាំងគ្នានៅចម្ងាយប្រមាណ30គីឡូម៉ែត្រពីខាងជើងភ្នំពេញនោះត្រូវទទួលបរាជ័យបែកទ័ពរត់ខ្ចាត់ខ្ចាយដកថយទៅវិញអស់ក្នុងសង្គ្រាមនេះខ្មែរចាប់បានលាវមកធ្វើជាឈ្លើយជាច្រើនហើយចាត់ឲ្យទៅនៅខេត្តខាងត្បូងខ្លះខេត្តខាងលិចខ្លះហើយខ្លះទៀតទៅនៅខេត្តគោកសេះត្រង់តំបន់ដែលព្រះបាទបូរមិនបរមរាជាទ្រង់ប្រទានឈ្មោះថាបានឡាវជាងរៃប្រែថាស្រុកលាវជាងរៃដែលបានក្លាយមកជាស្រុកបារាយមកដល់សព្វថ្ងៃនេះខ្លះទៀតឲ្យទៅនៅបាទភ្នំនិងមួយចំនួនសម្រាប់ឲ្យថែរក្សាវត្តភ្នំដូនពេញដែលខ្មែរនិយមហៅថាពួកលាវបាក់ទូកជារៀងរហូតមកនៅឆ្នាំ1574ក្នុងបំណងសងសឹកលាវបានលើកទ័ពចូលមកកម្ពុជាម្ដងទៀតតែដោយពេលនោះមានភ្លៀងធ្លាក់ខ្លាំងផងហើយពួកភូមាបាននាំទ័ពសៀមចូលមកវាយប្រទេសលាវផងកងទ័ពលាវក៏ដកថយពីកម្ពុជាទៅវិញអស់ខាងវិស័យសាសនាវិញព្រះបាទបូរមិនបូរមរាជាជាពុទ្ធសាសនិកមួយព្រះអង្គដែលបានយកព្រះសេរីទុកដាក់ទំនុកបម្រុងព្រះពុទ្ធសាសនាណាព្រះអង្គទ្រង់បានសាងវត្តនៅព្រះអន្ទាបនៅក្នុងបរិវេណបន្ទាយលង្វែកក្រោយពីបានបំពេញសន្ធិសញ្ញាមេត្រីភាពជាមួយសៀមរួចមកប្រមាណជិត2ឆ្នាំព្រះបាទបូរមិនបូរមរាជាទ្រង់សោយទីបង្គត់នៅឆ្នាំ1576នៃគ្រិស្តសករាជក្នុងរាជធានីលង្វែកនោះទៅប្រវត្តិសាស្ត្រព្រះមហាក្សត្រខ្មែរដែលក្រុង
ងរាជនៅចុងសតវត្សទី16គឺព្រះបាទបរមិន្ទរាជាព្រះអង្គបានដឹកនាំការវាយដណ្ដើមយកខេត្តខ្មែរមួយចំនួនពីប្រទេសសៀមមកវិញក្នុងនោះមានខេត្តនគររាជសីមាសង្កៀសគុកខណ្ឌស៊ីសាកេតបច្ចាំបុរីចាំបុរីត្រាតនិងរយងចាជាបន្តទៅនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រះរាជសកម្មភាពដែលកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រខ្មែររបស់ព្រះបាទបរមិន្ទរាជាដូចតទៅព្រះអង្គចារ្យរាជាសោយទីបង្គត់ទៅព្រះរាជបុត្ររបស់ព្រះអង្គដែលជាមហាឧបរាជបានឡើងសោយរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះបរមិន្ទរាជាធិរាជព្រះបរមិន្ទរាជាធិរាជមិនខុសពីព្រះបិតាព្រះអង្គគឺព្រះអង្គចាន់ឡើយទ្រង់ជាព្រះមហាក្សត្រសឹកដ៏អង់អាចក្លាហានព្រះអង្គទ្រង់បានបន្តស្នាព្រះហស្តព្រះបិតារបស់ព្រះអង្គដោយបានវាទៀនទាយកមកវិញនៅខេត្តខ្មែរមួយចំនួនភាគខាងលិចដែលសៀមបានឆក់ប្លន់យកទៅនោះជាច្រើនលើកគឺម្ដងនៅឆ្នាំ1568ខ្មែរលើកទ័ពប្រមាណ 20,000 នាក់ទៅវាយក្រុងស្រីអយុធ្យាតែវាមិនបានមួយលើកនៅឆ្នាំ1570គឺជាពេលដែលស្ដេចគូមៀបានលើកទ័ពមកលុកលុយប្រទេសសៀមដាក់ជាចំណុះភូមាទ័ពខ្មែរក៏ចូលវាយហើយវាយកបានខេត្តនគររាជសីមាមកវិញហើយដាក់មន្ត្រីខ្មែរឲ្យកាន់កាប់នៅទីនោះមួយលើកទៀតនៅឆ្នាំ1574ឆ្លៀតពេលដែលទ័ពសៀមលើកទៅជួយភូមាដោយបង្ខំដើម្បីវាយយកប្រទេសលាវទ័ពខ្មែរក៏បានចូលវាយក្រុងអយុធ្យាប្រទេសសៀមម្ដងទៀតពេលនោះខ្មែរវាយរំដោះយកខេត្តភាគខាងលិចរបស់ខ្លួនមកវិញបានមួយចំនួនចាប់តាំងពីពេលនោះមកនៅមានការគាបសង្កត់ពីប្រទេសភូមាផងនិងពីប្រទេសខ្មែរយ៉ាងខ្លាំងក្លាពេកផងព្រះមហាធម្មរាជាស្ដេចសៀមត្រូវបង្ខំចិត្តទទួលធ្វើសន្ធិសញ្ញាចងស្ពានមេត្រីជាមួយខ្មែរនៅក្នុងឆ្នាំ1574នោះដោយព្រមប្រគល់ថ្វាយព្រះមហាក្សត្រខ្មែរនៅខេត្តនគររាជសីមាបច្ចាំបុរីចាន់បុរីហើយធ្វើព្រះរាជពិធីសន្ធិសញ្ញាព្រះរាជមេត្រីនិងបោះគោលសីមាត្រង់តំបន់រអាងសិលាខេត្តស្រកែវជាព្រមប្រទល់ប្រទេសទាំងពីរផងគឺដែលនេះហើយបានជាវិសាលភាពនៃប្រទេសកម្ពុជាក្នុងសតវត្សទី16នោះមានភាពធំទូលាយបង្គួរគឺខាងត្បូងទូលសមុទ្រខាងកើតទូលនឹងប្រទេសចម្ប៉ាឯខាងលិចខេត្តនគររាជសីមាសង្កៀសគុកខណ្ឌស៊ីសាកេតបច្ចាំបុរីចាន់បុរីត្រាតរយងឡាក់និងជារបស់ខ្មែរទាំងអស់ម្យ៉ាងទៀតនៅក្នុងរាជរបស់ព្រះបាទបរមិន្ទបរមរាជានេះប្រទេសខ្មែរក៏បានធ្វើសង្គ្រាមជាមួយនឹងប្រទេសលាវផងដែរនៅឆ្នាំ1572ស្ដេចលាវបើតាមឯកសារខ្មែរថាព្រះនាមព្រះចៅស៊ីសតនាគណហុកបានបបួលស្ដេចខ្មែរភ្នាល់ប្រជល់ដំរីដោយដាក់នគរជាក្រយាតំណាំងគឺមានន័យថាបើដំរីនគរណាចាញ់នគរនោះនឹងក្លាយជាចំណុះក្នុងការភ្នាល់ប្រជល់ដំរីនេះទៅត្បិតតែដំរីរបស់ប្រទេសលាវឡានឆាងធំជាងដំរីខ្មែរតែទីបំផុតដំរីខ្មែរទទួលបានជោគជ័យលើដំរីលាវព្រះចៅស៊ីសតនាគណៈហុកស្ដេចនគរលាវជ្រាបដូច្នោះទ្រង់ខ្ញាល់ជាខ្លាំងហើយក៏លើកទ័ពយ៉ាងធំតាមផ្លូវគោកផងតាមផ្លូវទឹកផងចុះមកវាយនគរកម្ពុជាទ័ពជើងគោកដែលជាទ័ពធំរបស់លាវមកជួបប្រយុទ្ធជាមួយទ័ពខ្មែរនៅខេត្តអាសន្ទុកហើយទ័ពជើងទឹក
ច្បាំងគ្នានៅចម្ងាយប្រមាណ30គីឡូម៉ែត្រពីខាងជើងភ្នំពេញនោះត្រូវទទួលបរាជ័យបែកទ័ពរត់ខ្ចាត់ខ្ចាយដកថយទៅវិញអស់ក្នុងសង្គ្រាមនេះខ្មែរចាប់បានលាវមកធ្វើជាឈ្លើយជាច្រើនហើយចាត់ឲ្យទៅនៅខេត្តខាងត្បូងខ្លះខេត្តខាងលិចខ្លះហើយខ្លះទៀតទៅនៅខេត្តគោកសេះត្រង់តំបន់ដែលព្រះបាទបរមិន្ទបរមរាជាទ្រង់ប្រទានឈ្មោះថាបានឡាវជាងរៃប្រែថាស្រុកលាវជាងរៃដែលបានក្លាយមកជាស្រុកបារាយមកដល់សព្វថ្ងៃនេះខ្លះទៀតឲ្យទៅនៅបាភ្នំនិងមួយចំនួនសម្រាប់ឲ្យថែរក្សាវត្តភ្នំដូនពេញដែលខ្មែរនិយមហៅថាពួកលាវបាក់ទូកជារៀងរហូតមកនៅឆ្នាំ1574ក្នុងបំណងសងសឹកលាវបានលើកទ័ពចូលមកកម្ពុជាម្ដងទៀតតែដោយពេលនោះមានភ្លៀងធ្លាក់ខ្លាំងផងហើយពួកភូមាបាននាំទ័ពសៀមចូលមកវាយប្រទេសលាវផងកងទ័ពលាវក៏ដកថយពីកម្ពុជាទៅវិញអស់ខាងវិស័យសាសនាវិញព្រះបាទបរមិន្ទបរមរាជាជាពុទ្ធសាសនិកមួយព្រះអង្គដែលបានយកព្រះសេរីទុកដាក់ទំនុកបម្រុងព្រះពុទ្ធសាសនាណាស់ព្រះអង្គទ្រង់បានសាងវត្តនៅព្រះអន្ទាលនៅក្នុងបរិវេណបន្ទាយលង្វែកក្រោយពីបានបំពេញសន្ធិសញ្ញាមេត្រីភាពជាមួយសៀមរួចមកប្រមាណជិត2ឆ្នាំព្រះបាទបរមិន្ទបរមរាជាទ្រង់សោយទីបង្គត់នៅឆ្នាំ1576នៃគ្រិស្តសករាជក្នុងរាជធានីលង្វែកនោះទៅប្រវត្តិសាស្ត្រជនជាតិអឺរ៉ុបដែលបានចូលមកប្រទេសកម្ពុជានៅពាក់កណ្ដាលទី2នៃសតវត្សរ៍ទី16ក្រៅពីមកធ្វើចំនួននិងផ្សាយសាសនាពួកនេះក៏ត្រូវប្រមាថសាសនាខ្មែរពង្រូលឲ្យជួយទប់ទល់នឹងការគំរាមកំហែងពីសំណាក់ប្រទេសសៀមដែរប្រការនេះបានបើកឱកាសឲ្យពួកអឺរ៉ុបអាចលូកដៃចូលកិច្ចការផ្ទៃក្នុងខ្មែរហើយហ៊ានធ្វើគុតព្រះមហាក្សត្រខ្មែរថែមទៀតផងលោកជុនច័ន្ទបុត្ររៀបរាប់ជូនអំពីទំនាក់ទំនងខ្មែរជាមួយជនជាតិអឺរ៉ុបជាបន្តទៅទៀតដូចតទៅប្រទេសច្រើនមកពីប្រទេសអេស្ប៉ាញនិងប៉ូទីហ្គាល់បានចូលមកប្រទេសកម្ពុជាក្រោយពីបានបោះទីតាំងដាក់អាណានិគមលើប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍រួចហើយជនជាតិហូឡង់បានមកដល់ប្រទេសកម្ពុជាក្រោយគេក្រោយពីបានបង្កើតក្រុមហ៊ុនទូតនៅឥណ្ឌាខាងកើតនៅឆ្នាំ1612ហើយបានបោះទីតាំងជំនួយរបស់ខ្លួននៅក្នុងប្រទេសឥណ្ឌាស្រីលង្កាប្រទេសជប៉ុននឹងនៅកោះជ្វាយ៉ាងរឹងមាំរួចមកជនជាតិហូឡង់ក៏បានធ្វើដំណើរតាមសំពើមកប្រទេសកម្ពុជាដើម្បីតាក់ទងធ្វើពាណិជ្ជកម្មជាមួយទៀតពួកហូឡង់បានមកដល់កម្ពុជានៅឆ្នាំ1620នៃគ្រិស្តសករាជហើយបានបើកគ្រឹះស្ថានចំនួនយ៉ាងធំរបស់ខ្លួននៅតាមដងទន្លេសាបគឺនៅកំពង់ហ្លួងមិនឆ្ងាយប៉ុន្មានពីរាជធានីឧដុង្គនៅឆ្នាំ1623ជនជាតិហូឡង់ធ្វើជំនួញនៅប្រទេសកម្ពុជាបានជោគជ័យណាស់ក៏ប៉ុន្តែពួកនេះបានប៉ះទង្គិចឈ្លោះប្រកែកគ្នាជាញឹកញាប់ជាមួយពួកប៉ូទីហ្គាល់ដែលបានមកបោះទីតាំងមុនដោយធ្វើជំនួញនៅក្នុងប្រទេសកម្ពុជាក្នុងភាពប្រទាញប្រទង់គ្នាយ៉ាងយូរជាមួយពួកប៉ូទីហ្គាល់ផងទំនាស់ជាមួយពួកឈ្មួញចិនផងទីបំផុតពួកហូឡង់ភាគច្រើនត្រូវដកខ្លួនចេញពីប្រទេសកម្ពុជាដោយសេចក្តីឈ្នានីសរបស់ពួកប៉ូទីហ្គាល់
នេះបតាមឯកសាររបស់សម្ដេចសត្រីម៉ាលីកាតាំងពីដើមសតវត្សរ៍ទី16មកពួកអឺរ៉ុបបានចូលមកដល់ទ្វីបអាស៊ីនេះជាច្រើនចំណែកខាងខ្មែរវិញចាប់តាំងពីពាក់កណ្ដាលសតវត្សរ៍ទី16រហូតដល់ពាក់កណ្ដាលសតវត្សរ៍ទី17ខ្មែរនិងសៀមមានវិបត្តិប៉ះទង្គិចច្បាំងគ្នាកាន់តែញឹកញាប់ឡើងសៀមដែលតាំងពីដើមសតវត្សរ៍ទី13បានទន្ទ្រានយកដីខ្មែរតាំងពីសុខោទ័យហើយក្រោយមករួលមកតាំងនៅរាជធានីអយុធ្យារហូតដល់វាយអង្គរបែកលើកទី1នៅឆ្នាំ1352ឬឆ្នាំ1353លើកទី2នៅឆ្នាំ1393ហើយចេះតែទន្ទ្រានយកដីខ្មែរមកបុករហូតដល់ខេត្តនានាដែលស្ថិតមិនឆ្ងាយប៉ុន្មានពីខាងជើងជួរភ្នំដងរែកថែមទៀតផងព្រះរាជាខ្មែរជាច្រើនអង្គដូចជាព្រះស្រីរាជាព្រះអង្គចន្ទរាជាព្រះបរមិន្ទរាជាឡាក់ទ្រង់បានខិតខំការពារទឹកដីនៃវាលពិភពរបស់ខ្លួនហើយខំវាដណ្ដើមយកមកវិញនៅខេត្តភៀកខាងលិចនេះពេលខ្លះក៏បានជោគជ័យពេលខ្លះក៏មិនបានជោគជ័យក្នុងឱកាសដែលជនជាតិអឺរ៉ុបហូរចូលមកទ្វីបអាស៊ីហើយកំពុងតែមានឥទ្ធិពលយ៉ាងខ្លាំងលើតំបន់នេះដោយសារចង់គេចឲ្យរួចផុតពីដង្កៀបរបស់សត្រូវសៀមព្រះរាជាខ្មែរច្រើនអង្គទ្រង់បានខិតខំធ្វើទំនាក់ទំនងទាក់ទាញពួកអឺរ៉ុបទាំងអស់ឲ្យមកផ្សព្វផ្សាយសាសនាឬធ្វើពាណិជ្ជកម្មជាមួយខ្មែរក្នុងបំណងសុំជំនួយកម្លាំងមកជួយការពារជាតិផងក៏ប៉ុន្តែទំនាក់ទំនងនេះហាក់មិនសូវមានលទ្ធផលល្អសមស្របតាមបំណងសោះតែទោះជាយ៉ាងណាក្តីស្ទើរតែពេញរយៈពេលមួយសតវត្សរ៍ដោយរាប់ពីពាក់កណ្ដាលសតវត្សរ៍ទី16ដល់ជាងពាក់កណ្ដាលសតវត្សរ៍ទី17ជំនឿអឺរ៉ុបមួយចំនួនពិសេសគឺពួកព័រទុយហ្គាល់និងពួកអេស្ប៉ាញ៉ុលបានទាក់ទងយ៉ាងជិតស្និទ្ធបំផុតជាមួយព្រះរាជាខ្មែរអ្នកខ្លះបានចូលបម្រើកិច្ចការរាជការរបស់ខ្មែរថែមទៀតផងជាក់ស្ដែងក្នុងរាជព្រះសថាឆ្នាំ1576ឆ្នាំ1595លោកយូឡូសូជំនឿព័រទុយហ្គាល់បានក្លាយជាប្អូនថ្លៃព្រះសថាទី1ហើយលោករូវីសជំនឿអេស្ប៉ាញ៉ុលវិញបានក្លាយជាអង្គរក្សផ្ទាល់របស់ព្រះអង្គក្រោយពីដែលសៀមលើកទ័ព100,000នាក់ដំរី3,000សេះ5,000មកវាយបន្ទាយលង្វែកលើកទី1នៅឆ្នាំ1586ហើយព័ទ្ធបន្ទាយនេះអស់រយៈពេល3ខែតែមិនបានជោគជ័យហើយត្រូវដកថយទៅវិញព្រះសិទ្ធាបានបញ្ជូនលោកវីឡូសូឲ្យទៅតាក់ទងជាមួយអ្នកកាន់អំណាចព័រទុយហ្គាល់នៅជ្រោយម៉ាឡាកាដើម្បីសុំឲ្យបញ្ជូនកម្លាំងទ័ពមកជួយខ្មែរតែពួកព័រទុយហ្គាល់មិនអាចមកជួយខ្មែរបានព្រោះជាប់រវល់ច្បាំងជាមួយនឹងពួកម៉ាឡាយូដែលហេតុតាក់ទងជាមួយនឹងពួកព័រទុយហ្គាល់មិនបានដូច្នោះហើយមានការថ្វាយយោបល់ពីលោករូវីសជាជនជាតិអេស្ប៉ាញ៉ុលផងព្រះសិទ្ធាបានបញ្ជូនលោកវីឡូសូឲ្យនាំព្រះរាជសារទៅតាក់ទងជាមួយទេសាភិបាលអេស្ប៉ាញ៉ុលនៅទីក្រុងម៉ាឌ្រីដដើម្បីសុំជំនួយទ័ពច្បាំងនឹងសៀមតែកិច្ចការនេះមិនបានសម្រេចទេព្រោះពេលនោះពួកអេស្ប៉ាញ៉ុលកំពុងរៀបចំទ័ពដើម្បីវាយយកកោះមូលុកផងដែរក្រោយពីលោកទេសាភិបាលចាស់ជាឪពុកស្លាប់ក្នុងដំណើរបេសកកម្មឆ្ពោះទៅវាយកោះមូលុកនោះលោកទេសាភិបាលអេស្ប៉ាញ៉ុលថ្មីនៃក្រុងម៉ាឌ្រីដដែលជាកូនបានព្រមជួយព្រះរាជាខ្មែរក៏ប៉ុន្តែជាអកុសលនៅពេលដែលលោកវីឡូសូនិងកម្លាំងរបស់លោកវិលមកកម្ពុជាវិញនៅឆ្នាំ1593ពួកសៀមក៏បានវាយលុកយកបន្ទាយលង្វែករួចជាស្រេចទៅហើយក្នុងរាជព្រះបាទរាមាជើងព្រៃឆ្នាំ1594ឆ្នាំ1596ដែលជាព្រះមហាក្សត្របានដេញកម្ចាត់ពួកសៀមដែលបោះទីតាំងនៅអដុងក្រោយពីពួកនេះបានវាយលុកយកបន្ទាយលង្វែករួចកាន់កាប់ត្រួតត្រាប្រទេសកម្ពុជាមួយរយៈ
ឲ្យរត់ត្រឡប់ទៅសៀមវិញនោះវិបត្តិទាស់តែងគ្នាមួយបានកើតឡើងរវាងទាហានជើងទឹកអេស្ប៉ាញ៉ុលដែលបានរឹបអូសយកទំនិញរបស់ឈ្មួញចិនហើយបានសម្លាប់ឈ្មួញចិនប្រមាណ100នាក់ផងលោកវីឡូសូបានសុំជួបព្រះរាជាដើម្បីស្រាយបំភ្លឺទំនាស់នេះតែត្រូវព្រះរាជាដាក់លក្ខខណ្ឌថាឲ្យពួកអេស្ប៉ាញ៉ុលសងទំនិញទាំងអស់ទៅពួកចិនជាមុនសិនដោយមិនពេញចិត្តនឹងព្រះរាជារីវីជើងព្រៃដែលមិនព្រមទទួលជួបពួកខ្លួនភ្លាមៗផងនឹងដោយសារបំណងយឹកយោងខ្សែខាងព្រះសិទ្ធាជាបងថ្លៃខ្លួនផងដែលបានភៀសខ្លួនជាមួយព្រះរាជបុត្រទៅប្រទេសលាវក្នុងពេលប្រទេសសៀមវិញលោកក្រុងលង្វែកឲ្យបានរីកសម្បត្តិនៅកម្ពុជាវិញផងលោកវីឡូសូនិងលោករូវីសព្រមទាំងស្ម័គ្របាក់ពួកក៏បានវិលុកនឹងធ្វើគុតព្រះបាទរីមីជើងព្រៃក្នុងពេលយុគមួយនៅក្នុងព្រះបរមរាជវាំងស្រីសន្ធរនោះទៅខ្ញុំប្រវត្តិសាស្ត្រចលនានេះស្ដាប់ជាទីមេត្រីព្រះរាជាខ្មែរមួយអង្គនៃសម័យលង្វែកគឺព្រះបាទព្រះមហិន្ទ្រាជាធិរាជព្រះសត្ថាដែលគ្រងរាជពីឆ្នាំ1576ដល់ឆ្នាំ1585ជាប់ព្រះនាមក្នុងប្រវត្តិសាស្ត្រថាជាព្រះមហាក្សត្រដែលលំអងអំណាចហើយមានជំនឿមិនសមហេតុសមផលរហូតដល់ចាញ់ល្បិចកលសៀមធ្វើឲ្យមានភាពចលាចលអសន្តិសុខគ្រប់ទីកន្លែងក្នុងព្រះនគរចាស់ជាបន្តទៅនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរក្នុងការគ្រងរាជរបស់ព្រះអង្គតាន់និងព្រះបាទព្រះមហិន្ទ្រាជាធិរាជព្រះសត្ថាព្រះអង្គតាន់ក្រោយពីធ្វើគុតព្រះរាមាជាព្រៃបានហើយហើយដោយព្រះសត្ថានិងព្រះរាជបុត្រច្បងព្រះបាទជ័យជេដ្ឋាទី1បានសុគតនៅស្រុកលាវអស់ទៅហើយផងលោកវីឡូសូនិងលោករូវីសក៏បានយាងព្រះអង្គតាន់បុត្រពៅព្រះសត្ថាឲ្យមកសោយរាជនៅកម្ពុជាដើម្បីតបស្នងសងគុណអ្នកទាំងពីរព្រះពញ្ញាតាន់បានតែងតាំងលោកវីឡូសូឲ្យធ្វើជាចៅហ្វាយខេត្តបាភ្នំហើយលោករូវីសជាចៅហ្វាយខេត្តត្រាំងក៏ប៉ុន្តែមិនយូរប៉ុន្មានអ្នកទាំងពីរក៏បានស្លាប់ដោយសារការបះបោរមួយរបស់ប្រជារាជចាមនៅខេត្តត្បូងឃ្មុំទៅទំនាក់ទំនងរបស់ជនជាតិអឺរ៉ុបជាមួយនឹងកិច្ចការរាជការខ្មែរនេះមិនចប់ត្រឹមតែប៉ុណ្ណេះឡើយនៅក្នុងរាជក្រោយក្រោយក៏គេឃើញពួកនេះមានឥទ្ធិពលយ៉ាងខ្លាំងណាស់ដែរនៅក្នុងកិច្ចការខ្មែរជាក់ស្ដែងដូចជានៅក្នុងរាជព្រះរាជសម្ភារឆ្នាំ1629ឆ្នាំ1634ដោយសារទំនាស់ស្នេហាមួយរវាងព្រះឧទ័យជនីនិងព្រះរាជសម្ភារជាក្មួយដែលបានស្រឡាញ់ស្រីតែម្នាក់រួមគ្នាគឺព្រះម៉ែយុវតីបានបង្កើតទៅជាការទាស់ទែងរហូតដល់ប្រើកម្លាំងទ័ពរៀងខ្លួនទីបំផុតព្រះរាជសម្ភារត្រូវពួកទាហានពកទីកាលក្រោមបញ្ជាព្រះឧទ័យធ្វើគុតដោយបាញ់ទម្លាក់ពីចុងថ្នោតនៅស្រុកកញ្ជោខេត្តក្រចេះសពថ្ងៃនេះទៅព្រះមហិន្ទ្រាជាធិរាជព្រះសត្ថាក្រោយពីព្រះបាទបរមរាជាធិរាជជាព្រះបិតាសោយទីបង្គត់ទៅព្រះសត្ថាដែលជាព្រះរាជបុត្រច្បងរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងនៅរាជធានីលង្វែកដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះបរមមហិន្ទរាជារាជាធិបតីដែលប្រវត្តិទូខ្លះនិយមហៅថាព្រះសត្ថាទី1
នៅភាគខាងដើមរាជរបស់ព្រះអង្គនៅឆ្នាំ1580ក្នុងពេលដែលព្រះរាជាភូមាលើកទ័ពមកវាយក្រុងអយុធ្យាម្ដងទៀតហើយដោយព្រះចៅសៀមគឺព្រះមហាធម្មរាជាបានផ្ញើសារមកសុំទ័ពជំនួយពីខ្មែរដើម្បីជួយច្បាំងនឹងភូមាផងហើយដោយប្រទេសខ្មែរនិងប្រទេសសៀមនៅជាប់សម្ព័ន្ធមេត្រីភាពដែលមានមកតាំងពីរាជព្រះបិតាព្រះអង្គព្រះមហិន្ទរាជារាមាធិបតីព្រះសត្ថាក៏បានត្រាស់បញ្ជាឲ្យព្រះស្រីសូរិយោពណ៌ជាប្អូននាំទ័ពខ្មែរទៅជួយសៀមតាមការស្នើសុំលុះដល់សង្គ្រាមនេះបានជោគជ័យលើពួកភូមាហើយពេលដែលលើកទ័ពត្រឡប់មកវិញព្រះនរិន្ទ្រសូបុត្រព្រះមហាធម្មរាជាជាមេទ័ពសៀមបានឃើញព្រះស្រីសូរិយោពណ៌គង់សំយងព្រះបាទមិនព្រមក្រាបដោយអ្នកផងទាំងពួងព្រះនរិន្ទ្រសូទ្រង់ពិរោធណាស់ហើយបញ្ជាឲ្យទាហានសៀមនាំឆ្លើយភូមាមកកាត់ករួចដោតក្បាលប្រមនឹងទីនាងនាវីរបស់ព្រះស្រីសូរិយោពណ៌ដែលជាមេទ័ពខ្មែរដើម្បីជាការចំអកព្រះបាទស្រីសូរិយោពណ៌ជាមេទ័ពខ្មែរឃើញដូច្នោះទ្រង់ខ្ញាល់ជាខ្លាំងមួយចំណែកទៀតដែលបានឃើញថាព្រះនរិន្ទ្រសូបានទៅកាន់ទ័ពនៅលើទឹកដីខ្មែររំលងសន្យាព្រះរាជមេត្រីផងទ្រង់ពំនាំដំណឹងនេះមកទូលថ្វាយព្រះមហិន្ទរាជាព្រះសត្ថាជាព្រះជេដ្ឋាឲ្យទ្រង់ជ្រាបប្រហែលនៅឆ្នាំ1581ខ្មែរបានលើកទ័ពទៅវាយរំដោះយកខេត្តនគររាជសីមាចន្ទបុរីនិងនគរនយោបាយប៉ុន្តែសៀមបានវាយដណ្ដើមយកខេត្តនគររាជសីមាបានទៅវិញនៅឆ្នាំ1582នៃគ្រិស្តសករាជក្រោយនោះមិនបានយូរប៉ុន្មានព្រះរាជាភូមាបានលើកទ័ពមកវាយក្រុងអយុធ្យាប្រទេសសៀមម្ដងទៀតឆ្លៀតពេលនោះខ្មែរក៏លើកទ័ពទៅវាយយកខេត្តខ្មែរខាងលើមកវិញក៏ប៉ុន្តែដើម្បីដំណឹងថាព្រះភ័ក្រវតីព្រះមហាសីទ្រង់ប្រជួនខ្លាំងព្រះសត្ថាក៏ទ្រង់លើកទ័ពត្រឡប់មកក្រុងលង្វែកវិញបើតាមឯកសាររាជពង្សាវតារថាឆ្នាំ1584ព្រះនរិន្ទ្រស្ដេចសៀមដែលបានឡើងសោយរាជ្យស្នងព្រះបិតាមហាធម្មរាជាបានលើកទ័ពយ៉ាងធំដែលមានកម្លាំងរាជពល100,000នាក់ដំរី3000ក្បាលសេះ5000ក្បាលមកលុកលុយប្រទេសកម្ពុជាទ័ពសៀមនេះបានវាយលុកចូលមករហូតដល់រាជធានីលង្វែកហើយព័ទ្ធបន្ទាយលង្វែកនេះអស់រយៈពេល3ខែក៏ប៉ុន្តែវាយកបន្ទាយលង្វែកដែលមានរបងជាគុំឫស្សីយ៉ាងក្រាស់នោះមិនបានដោយសារខ្វះស្បៀងអាហារសម្រាប់ទ័ពផងនិងដែលមានជំងឺឆ្លងស្លាប់រាជពលអស់ជាច្រើនផងព្រះចៅនរិន្ទ្រសូស្រេចសៀមក៏ដកទ័ពថយទៅវិញក៏ប៉ុន្តែមុននឹងត្រឡប់ទៅវិញសៀមបានប្រើល្បិចយកប្រាក់ដួងដាក់លាយជាគ្រាប់កំភ្លើងបាញ់ចូលក្នុងគុំឫស្សីដែលជារបងព័ទ្ធបន្ទាយលង្វែកនោះយ៉ាងច្រើនក្នុងគោលបំណងជាឧបាយកលប្រើដៃខ្មែរខ្លួនឯងឲ្យបំផ្លាញកំពែងឫស្សីដ៏រឹងមាំនោះក្នុងពេលខាងមុខមិនត្រឹមតែប៉ុណ្ណោះទេឯកសារខ្លះសរសេររៀបរាប់រឿងរ៉ាវនេះបែបរឿងព្រេងនិទានដោយមានបញ្ចូលភាពអច្ឆរិយៈខ្លះៗទៀតផងដូចជាថាពេលដែលសៀមដឹងថាកម្ពុជាមានវត្ថុស័ក្តិសិទ្ធិ13ព្រះអង្គខ្លាំងពូកែជួយថែរក្សាការពារក្រោយពីពេលត្រឡប់ទៅប្រទេសសៀមវិញព្រះនរិន្ទ្រសូបានប្រើមហាឆ្លកសៀមពីរនាក់ឲ្យខ្លែងធ្វើជាអ្នកបួសមានតេបញ្ញោនិងសុបញ្ញោដើរចេញទៅស្រុកលាវហើយចុះតាមផ្លូវទន្លេមេគង្គមកស្រុកខ្មែរដើម្បីមកធ្វើពិធីដកសិលសាសដែលបញ្ចុះក្នុងរូបទេព្រះទាំងនោះសុបញ្ញោប្រើអាគមធ្វើឲ្យអ្នកស្រុកឈឺតែតេបញ្ញោជាអ្នកដោះឲ្យជាសះស្បើយឡើងវិញឧបាយកលចិត្តសាស្ត្ររបស់សៀមនេះទទួលបានជោគជ័យណាស់មិនត្រឹមតែរាជប្រជាទេដែលមានជំនឿមុតមមលើតេបញ្ញោនិងសុបញ្ញោនេះសូម្បីតែព្រះមហាក្សត្រក៏មានជំនឿផងដែរដោយសារព្រះអគ្គមហេសីត្រូវអំពើអសេរពុះមានជំនឿជាទម្ងន់ព្រះមហិន្ទរាជាព្រះសត្ថា
្រង់និមន្តភិក្ខុទាំង2អង្គឲ្យគង់ក្នុងវត្តព្រះអន្ទាបក្នុងកំផែងព្រះនគរដើម្បីជួយព្យាបាលរូបព្រះអគ្គមហេសីបានលោកកាលោតេបញ្ញោនិងសុបញ្ញោបានទូលព្រះរាជាថារូបព្រះមហេសីនេះបណ្ដាលមកពីទស្សបារមីព្រះពុទ្ធរូបអតរោះគឺព្រះពុទ្ធអង្គធំបែរព្រះភ័ក្ត្រទៅទិសទាំង4ស្ថិតនៅក្នុងព្រះវិហារវត្តត្រឡែងកៃនោះជាអ្នកឲ្យទូលឬដូច្នោះព្រះមហន្តរាជាព្រះសថាដែលទ្រង់ធ្វើព្រះកិត្តិយសផ្លាស់ព្រះសតិបញ្ញាចរន្តប្រការស្ដេចមានសតិពុំប្រកបដោយប្រក្រតីក៏ទ្រង់ត្រាស់បង្គាប់ឲ្យសែងព្រះអតរោះដែលជាវត្ថុស័ក្តិសិទ្ធិស្ថិតនៅក្នុងព្រះរាជធានីទៅបងសំដូនថ្មទម្លាក់ទឹកមុខព្រះនគរនោះទៅឯកសារខ្លះថាតេបញ្ញោនិងសុបញ្ញោបញ្ជាឲ្យដុតព្រះសន្ធិដ្ឋដែលសម្ដេចព្រះមហាចន្ទរាជាទ្រង់បានកសាងនោះចោលទៅដូច្នេះហើយទើបគេឃើញនៅសល់តែព្រះបាទអំពីថ្មរហូតមកដល់សព្វថ្ងៃនេះនៅឆ្នាំ1585ឯកសារខ្លះថាឆ្នាំ1586ដោយខ្លាចក្រែងរាជសម្បត្តិមិនបានទៅព្រះរាជបុត្រព្រះអង្គក្រោយពីអស់ពីព្រះអង្គទៅព្រះមហិន្ទរាជាព្រះសិទ្ធាទ្រង់ដាក់រាជហើយថ្វាយរាជសម្បត្តិនោះទៅព្រះរាជបុត្រច្បងព្រះនាមជ័យជេដ្ឋាឲ្យឡើងសោយរាជស្នងដែលមានប្រជជនទើបតែបាន11ព្រះវស្សាប៉ុណ្ណោះហើយព្រះអង្គលើព្រះរាជបុត្របន្ទាប់គឺពញាតនដែលមានប្រជជនទើបតែ6ព្រះវស្សាប៉ុណ្ណោះឲ្យមាននីតិជាអបរាជហើយព្រះអនុជរបស់ព្រះអង្គគឺព្រះស្រីសូរិយោពណ៌ដែលមានរាជនិងមន្ត្រីគោរពស្រឡាញ់យ៉ាងច្រើនទ្រង់តែងតាំងនីតិជាព្រះឧបយោរាជហើយខ្លួនព្រះអង្គផ្ទាល់ទ្រង់យកនីតិជាព្រះឧបយោរាជរាជានុសិទ្ធិដែលមានន័យថាព្រះអង្គនៅមានសិទ្ធិក្តោបក្តាប់អំណាចក្នុងដៃព្រះអង្គផ្ទាល់ទាំងអស់អំពើរំលីព្រះដែលជាទីសក្ការៈរបស់ប្រជារាជទូទៅនឹងការប្រគល់រាជសម្បត្តិនគរទៅឲ្យព្រះរាជបុត្រដែលនៅជាកុមារដូច្នោះនាំឲ្យមានការមិនសប្បាយចិត្តពីសំណាក់ព្រះរាជវង្សានុវង្សមានមើលសពមុខមន្ត្រីជាច្រើនអ្នកហើយអ្នកទាំងនោះក៏មិនសូវយកចិត្តទុកដាក់នឹងកិច្ចការរាជការឡើយប្រការនោះនាំឲ្យមានភាពចលាចលអសន្តិសុខកើតមាននៅគ្រប់ទីកន្លែងនៅក្នុងព្រះនគរខ្ញុំជឿប្រវត្តិសាស្ត្រចំណុចនេះប្រាក់ជាទីមេត្រីបន្តលង្វែកដល់រងមាំរបស់ខ្មែរនាបុរាណសម័យត្រូវសៀមវាយកបានដោយប្រើល្បិចខ្ចីដៃខ្មែរឲ្យបំផ្លាញកំពែងរំព័ន្ធទីក្រុងនេះដោយដៃខ្មែរខ្លួនឯងជាបន្តទៅនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅការបាក់បែកក្រុងលង្វែកនៅចុងសតវត្សទី16ដោយតទៅព្រះរាជប្របាទមហិន្ទរាជាព្រះសថាដារីសម្បត្តិព្រះអង្គទ្រង់អភិសេកព្រះរាជបុត្រច្បងព្រះនាមព្រះជ័យជេដ្ឋាដែលមានព្រះជន្ម11ព្រះវស្សាឲ្យឡើងសោយរាជស្នងដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះជ័យជេដ្ឋារាជនាយបតីដែលអ្នកប្រវត្តិវិទូច្រើនហៅថាព្រះជ័យជេដ្ឋាទី1ដោយព្រះជ័យជេដ្ឋាទបតីទ្រង់នៅក្មេងពេកអំណាចទាំងអស់ត្រូវស្ថិតក្នុងកណ្ដាប់ដៃរបស់ព្រះឧបយោរាជានុសិទ្ធិគឺព្រះមហិន្ទរាជាព្រះសិទ្ធាជាព្រះបិតាព្រះអង្គដដែលឯកសារពង្សាបដាមហាបុរសខ្មែរសរសេរថាដោយសារការប្រព្រឹត្តអំពើមិនសមរម្យមានការរំលាយព្រះពុទ្ធបដិមា
និងលើកកូនក្មេងឲ្យសោយរីគ្រប់គ្រងព្រះនគរដូច្នេះការក្តៅក្រហាយក៏កើតមានឡើងហើយបង្កជាភាពវឹកវរចលាចលគ្រប់ទីកន្លែងក្នុងព្រះនគរព្រះរាជពង្សាវតារបន្តថាប្រផ្ទូលអាក្រក់បានកើតមាននៅគ្រប់ទិសទីព្រះខ័នឡើងស្នឹងតាំងពីព្រៃសូរហូតដល់គូលទាំងសងខាងអាងទឹកសម្រាប់ព្រះមហាក្សត្រនៅភូមិបណ្ណនខេត្តបាត់ដំបងរីងហួតអស់រលីងទឹកសម្រាប់មន្ត្រីល្អខាប់ខួរហើយទឹកសម្រាប់រាជឡើងក្រហមច្រាលដូចឈាមដំបូកឃ្លាំងមួយនៅខេត្តពោធិ៍សាត់ប្រែរីករលាស់ព្រះអតុរោះក្នុងវត្តព្រះពុទ្ធលីលាខេត្តបរិបូរមានឈាមហូរចេញពីព្រះអរាព្រះពុទ្ធសយាខេត្តអសន្ទុកមានឈាមហូរចេញពីព្រះបាទមានស្រមោចលីងដេញមិនចេះសោះរីឯព្រះពុទ្ធសយាខេត្តបសានត្រង់ព្រះបាទនៅព្រះអរាមានហូរឈាមព្រះឥសូរព្រះនរាយណ៍វត្តវិហារសួរមានឈាមហូរចេញតាមព្រះនេត្រព្រះជ្រៃបាក់មែកនៅទិសខាងកើតលាក់នឹងលាក់ម្យ៉ាងទៀតដែលមានចិត្តប្រមាថគិតថាសៀមមិនអាចមានកម្លាំងទីយកបន្ទាយលង្វែកបានហើយជឿថាសៀមរៀងចាលែងហ៊ានលើកទ័ពមកទៀតផងខ្មែរមួយចំនួនទាំងមន្ត្រីទាំងរាជទាំងរាជពលបាននាំគ្នាកាប់ឆ្ការព្រៃឫស្សីដើម្បីរើសយកប្រាក់ដួងដែលសៀមបោះចូលទៅមុនពេលពួកនេះដកទ័ពថយក្រោយចាញ់សង្គ្រាមកាលពីលើកមុនចំណែកខាងសៀមវិញក្រោយពីបានដំណឹងថាព្រះសត្ថាមានសតិពុំប្រកដីនគរកម្ពុជាកើតចលាចលគ្រប់ទីកន្លែងហើយគុំឫស្សីដែលជារបងយ៉ាងក្រាស់របស់បន្ទាយលង្វែកនោះត្រូវខ្មែរកាប់ឆ្ការបំផ្លាញអស់ជាច្រើនលើផងនៅឆ្នាំ1593ព្រះនរេនសូរស្ដេចសៀមក៏លើកទ័ពចំនួន 150,000 នាក់ឯកសារខ្លះថា 29,000 នាក់និងដំរីច្រើនពាន់ចូលមកវាយលុកប្រទេសកម្ពុជាជាថ្មីម្ដងទៀតព្រះមហិន្ទរាជាព្រះសត្ថាទ្រង់ជ្រាបដំណឹងនេះក៏ទ្រង់បានបញ្ជាឲ្យលោកវីឡូសូជំនឿពុកទីកាលជាប្អូនថ្លៃរបស់ព្រះអង្គទៅតាក់ទងសុំជំនួយពីអ្នកកាន់អំណាចពុកទីកាលនៅម៉ាឡាកាក៏ប៉ុន្តែពួកនេះមិនអាចមកជួយខ្មែរបានឡើយព្រោះជាប់រវល់ច្បាំងជាមួយនឹងពួកម៉ាឡាយូដូច្នេះព្រះសត្ថាក៏ទ្រង់ងាកទៅតាក់ទងពួកអេស្ប៉ាញ៉ុលនៅហ្វីលីពីនវិញដោយទ្រង់បញ្ជាឲ្យលោកវីឡូសូនាំព្រះរាជសាររបស់ព្រះអង្គទៅជូនលោកទេសាភិបាលអេស្ប៉ាញនៅក្រុងម៉ានីលក៏ប៉ុន្តែលោកទេសាភិបាលអេស្ប៉ាញ៉ុលក៏ពុំអាចបញ្ជូនទ័ពមកជួយខ្មែរបានទៀតព្រោះពេលនោះលោកក៏កំពុងតែរៀបចំកងទ័ពទៅវាយយកកោះម៉ូលុកក៏ប៉ុន្តែក្រោយពីទេសាភិបាលចាស់ជាឪពុកអនិច្ចកម្មទៅលោកទេសាភិបាលអេស្ប៉ាញ៉ុលថ្មីជាកូនក៏បានបញ្ជាទ័ពមកកម្ពុជាក៏ប៉ុន្តែទ័ពជំនួយរបស់អេស្ប៉ាញបានមកដល់បន្ទាយលង្វែកក្រោយពីដែលសៀមវាយលុកយកបន្ទាយនេះបានរួចជាស្រេចទៅហើយចំណែកខាងទ័ពសៀមវិញបន្ទាប់ពីបានជោគជ័យលើកម្លាំងទ័ពខ្មែរនៅខេត្តបាត់ដំបងហើយក៏លើកជំរុញមកវិញបន្ទាយខេត្តពោធិ៍សាត់រួចបន្តមកដល់ខេត្តបរិបូរណ៍បន្ទាយរលាភីទៀតដែលឃើញទ័ពសៀមមានចំនួនច្រើនលើសលប់ព្រះស្រីសូរិយាពណ៌ដែលជាព្រះឧបយោរាជដែលគង់ការពារក្នុងបន្ទាយរលាភីនោះក៏ដកទ័ពថយចូលមកក្រុងលង្វែកចំណែកព្រះសត្ថាវិញលោកជ្រាបថាទ័ពសៀមលើកមកជិតបន្ទាយលង្វែកហើយទ្រង់ក៏នាំព្រះរាជបុត្រព្រះជាថានិងព្រះពញាតន់ព្រមជាមួយនឹងអគ្គមហេសីស្រីស្នំភៀសព្រះអង្គទៅគង់នៅស្រីសន្ធោរួចក្រោយមកទៅស្ទឹងត្រែងហើយទីបំផុតយាងចូលក្រុងវៀងចន្ទប្រទេសឡាវឡានឆាងចំណែកព្រះស្រីសូរិយោពណ៌ជាព្រះឧបយោរាជទ្រង់បាននាំទ័ពក្នុងបន្ទាយលង្វែកវាយប្រយុទ្ធជាមួយខ្មាំងសត្រូវយ៉ាងស្វិតស្វាញសៀមបានឡោមព័ទ្ធបន្ទាយលង្វែកអស់រយៈពេល3ខែតែចូលមិនចុះទីបំផុតព្រះនរិន្ទសូស្ដេចសៀមទ្រង់បញ្ជាឲ្យទ័ពសៀមយកចំបើងជ្រលក់ជ័រទឹកទៅដុតឫស្សីដែលខ្មែរបានគាស់រំលើងទាំងនោះឆេះអស់រយៈពេល3យប់3ថ្ងៃ
រួចគេសម្រុកយកបទីលង្វែកបានតែម្ដងសៀមចាប់បានព្រះស្រីសូរិយពរអពយោរីរបស់ខ្មែរព្រះរាជបុត្រនិងព្រះមហាសីនាំយកទៅស្រុកសៀមផងនៅក្នុងជ័យជំនះដ៏ធំធេងលើខ្មែរលើកនេះសៀមបានដុតបំផ្លាញកំពេចបទីលង្វែកដែលជាបន្ទាយដ៏រឹងមាំចុងក្រោយរបស់ខ្មែរអស់គ្មានសល់ហើយបានប្រមូលយកឯកសារគម្ពីរដីកាក្រាំងក្បួនខ្នាតដ៏មានតម្លៃផ្សេងៗរបស់ជាតិខ្មែរព្រមទាំងចាប់យកអ្នកប្រាជ្ញរាជបណ្ឌិតកវីសិល្បករជាច្រើនព្រមទាំងបដិមាព្រះគូព្រះកែវជាទីសក្ការៈរបស់ខ្មែរនិងបានជាគ្រូខ្មែរវត្តសែនអ្នកវាបង្ខំយកទៅស្រុកសៀមផងចំណែកខាងព្រះមហិន្ទ្រាជាព្រះសិទ្ធានិងព្រះជាជីថាជាព្រះរាជបុត្រដែលទ្រង់ភៀសខ្លួនទៅស្ទឹងត្រែងរួចទៅប្រទេសឡាវឡានឆាងនោះទ្រង់មានជំងឺចាញ់ហើយជួបទីបង្គត់ទាំងពីរព្រះអង្គនៅទីនោះក្នុងឆ្នាំនោះទៅខ្ញុំជុនច័ន្ទវុឌ្ឍប្រវត្តិសាស្ត្រប្រទេសសៀមបានប្រើល្បិចបាចប្រដួងចូលក្នុងព្រៃរស្មីនៃបន្ទាយលង្វែកដើម្បីខ្ចីដាយខ្មែរឲ្យកាប់បំផ្លាញព្រៃរស្មីឬយកប្រដួងនោះគឺដោយសារមូលហេតុនេះសៀមអាចវាយលុកចូលបន្ទាយលង្វែកបាននៅគ្រិស្តសករាជ1593ក៏ប៉ុន្តែសៀមកាន់កាប់បន្ទាយនេះបានប្រហែលតែមួយឆ្នាំប៉ុណ្ណោះក្រោមការដឹកនាំរបស់ព្រះបាទព្រាហ្មណ៍ជើងព្រៃខ្មែរក៏វាយដណ្ដើមបន្ទាយលង្វែកមកវិញបាននៅឆ្នាំ1594ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់នៅព្រឹត្តិការណ៍នេះជូនលោកអ្នកស្ដាប់ដូចតទៅចៅនរិនសូស្ដេចសៀមក្រោយពីបានជ័យជំនះនៅខ្មែរហើយក៏ទ្រង់តែងតាំងមហាមន្ត្រីសៀមនិងពលទាហាន 2,000 នាក់ឲ្យទៅនៅក្នុងស្រុកឧដុង្គដើម្បីត្រួតត្រាកិច្ចការប្រទេសខ្មែរហើយព្រះអង្គទ្រង់នាំរាជពលយានត្រឡប់ទៅក្រុងអយុធ្យាប្រទេសសៀមវិញពេលនោះសម្ដេចព្រះរាមាធិបតីអង្គនៅខេត្តជើងព្រៃដែលអ្នកផងនិយមហៅថាព្រះបាទរាមាជើងព្រៃដែលជាព្រះញាតិរបស់ព្រះមហិន្ទ្រាជាព្រះសិទ្ធាទ្រង់បានកេណ្ឌទ័ពទៅវាយកំចាត់ពួកសៀមនៅឧដុង្គនោះឲ្យបរាជ័យហើយដកទ័ពរត់ត្រឡប់ទៅស្រុកវិញអស់ក្នុងឆ្នាំ1594នៃគ្រិស្តសករាជបន្ទាប់មកព្រះអង្គក៏ទ្រង់ឡើងគ្រងរាជនៅរាជធានីស្រីសន្ធរដោយមានព្រះនាមក្នុងរាជថាព្រះរាមាធិបតីបរមរាជាធិរាជព្រះរាមាធិបតីព្រះរាមជើងព្រៃទ្រង់បានគ្រងរាជតែ3ឆ្នាំប៉ុណ្ណោះក្នុងខែមករាឆ្នាំ1596លោកវីលូសូជីពូនថ្លៃព្រះសិទ្ធានិងស្ម័គ្របពុះដែលឯកសារខ្លះថាបានទៅស្រុកកំណើតតែឯកសារខ្លះទៀតថាត្រូវបានព្រះមហិន្ទ្រាជាព្រះសិទ្ធាបញ្ជាឲ្យទៅសុំជំនួយពីលោកទេសាភិបាលអេស្ប៉ាញ៉ុលនៅហ្វីលីពីនបានត្រឡប់មកប្រទេសកម្ពុជាវិញដោយនាំទាំងកម្លាំងទ័ពជំនួយមួយចំនួនមកផងពេលមកដល់វីលូសូដឹងថាក្រុងលង្វែកបានត្រូវវាយបែកដោយទ័ពសៀមរួចទៅហើយហើយព្រះមហិន្ទ្រាជាព្រះសិទ្ធានិងព្រះរាជវង្សមួយចំនួនទ្រង់បានភៀសខ្លួនទៅប្រទេសលាវហើយមានព្រះរាជាថ្មីគឺរាមាជើងព្រៃបានឡើងសោយរាជនៅប្រទេសខ្មែរដូច្នោះក៏មានការអាក់អន់ស្រពន់ចិត្តជាខ្លាំងគាត់ជួនជាខែមេសានៃឆ្នាំនោះមានចំនួនរវាងពួកឈ្មួញចិននិងពួកទាហានជើងទឹកអេស្ប៉ាញ៉ុលបានកើតឡើង
ហើយដែលបានធ្វើឲ្យឈ្មួញចិនប្រមាណ100អ្នកស្លាប់រួចទំនិញទាំងអស់របស់ចិនត្រូវរកអស់នោះលោកវៀលូសូបានសូមអនុញ្ញាតពីព្រះរាជាជើងព្រៃដើម្បីជួយគាល់ហើយបកស្រាយបំភ្លឺព្រះអង្គអំពីបុព្វហេតុដែលកើតមាននោះក៏ប៉ុន្តែព្រះរាជាជើងព្រៃទ្រង់បានដាក់លក្ខខណ្ឌថាទាល់តែពួកអេស្ប៉ាញ៉ុលសងទំនិញទាំងអស់ទៅពួកចិនសិនទើបព្រះអង្គអនុញ្ញាតឲ្យចូលជួបបានដោយហេតុនោះលោកវៀលូសូនិងលោករូវីសបានសម្រេចចិត្តប្រើកម្លាំងទ័ពដើម្បីវាយលុកព្រះរាជវាំងស្រីសន្ធោហើយធ្វើគុតព្រះរាជាជើងព្រៃក្នុងឆ្នាំនោះទៅឯកសារខ្លះទៀតដូចជាព្រះរាជពង្សាវតារមហាបុរសខ្មែរជាដើមបានរៀបរាប់លំអិតពីព្រឹត្តិការណ៍នោះថាកាលបើត្រឡប់មកដល់ប្រទេសខ្មែរវិញហើយហើយដឹងថាព្រះមហិន្ទ្រាជាព្រះសិទ្ធានិងព្រះរាជវង្សទ្រង់ភាសព្រះអង្គទៅខេត្តស្ទឹងត្រែងហើយមានស្ដេចថ្មីគឺព្រះរាជាជើងព្រៃទ្រង់ឡើងសោយរាជ្យនៅរាជធានីស្រីសន្ធរដូច្នោះលោកវៀលូសូនិងស្ម័គ្របពួកបានធ្វើអបាយកលជាសុំជួលគាល់ព្រះរាជាជើងព្រៃដោយនាំយកកំភ្លើងវែងមួយចំនួននិងកំភ្លើងខ្លីក្រមនេះយ៉ាងល្អដែលខ្លួនទើបនឹងបានមកយកទៅថ្វាយព្រះអង្គដើម្បីសុំជ្រប់កោនបុណ្យបារមីដោយព្រះរាជាធិបតីព្រះរាជាជើងព្រៃមិនបានជ្រាបពីអបាយកលនេះក៏ទ្រង់អនុញ្ញាតឲ្យចូលគាល់តាមសំណើលោកវៀលូសូយកកំភ្លើងវែងរបស់ខ្លួន24ដើមដាក់ក្នុងហឹបហើយទៅហៀនអេស្ប៉ាញ៉ុលសែងជា12ស្នែងចូលទៅហើយកំភ្លើងខ្លីក្រមនេះនោះលោកវៀលូសូកាន់ចូលទៅដោយខ្លួនឯងដល់មុខព្រះភ័ក្ត្រព្រះរាជាហើយក៏លុតជង្គង់ថ្វាយកំភ្លើងក្រមនេះនោះដោយហុចខាងស្វាយកំភ្លើងទៅមុនព្រះរាជាលោកព្រះហោះមកទទួលកំភ្លើងនោះវៀលូសូក៏ក្រាស់ថ្វាយខាងប្រែកំភ្លើងរួចក៏កៃគ្រាប់កំភ្លើងផ្ទុះឡើងត្រូវព្រះរាជាព្រៃសកុតទៅព្រះរាជាព្រៃទ្រង់ឡើងគ្រងរាជនៅឆ្នាំ1594ហើយទ្រង់សកុតដោយគ្រាប់កំភ្លើងរបស់អេស្ប៉ាញ៉ុលនៅឆ្នាំ1596នៃគ.ស.នៅរាជធានីស្រីសន្ធរខ្ញុំមានទីប្រវត្តិសាស្ត្រលោកមានស្ដាប់ពីទីមិត្តនៅចុងសតវត្សទី16ដោយត្រូវការជំនួយផ្នែកសឹកពីពួកអេស្ប៉ាញដើម្បីទប់ទល់នឹងការឈ្លានពានរបស់ថៃព្រះបាទពញាតន់ទ្រង់បានយល់ព្រមឲ្យពួកនេះបញ្ជូនអ្នកផ្សាយសាសនាគ្រឹះមកជួយបំពុះរាជខ្មែរឲ្យកាន់សាសនានេះផងក៏ប៉ុន្តែក្រុមអ្នកបួសដែលគេបញ្ជូនតាមកប៉ាល់ពីប្រទេសហ្វីលីពីនត្រូវខ្យល់ព្យុះបក់បោកធ្វើឲ្យវង្វេងផ្លូវមិនបានមកដល់កម្ពុជាឡើយដូច្នេះហើយបានជាកម្ពុជាមិនបានទទួលឥទ្ធិពលសាសនាគ្រឹះទូលំទូលាយដូចដែលគេប៉ុនប៉ងនោះឡើយជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបរមរាជារាជាធិបតីពញាតង់ដូចតទៅគុតព្រះរាជាជើងព្រៃបានហើយវៀលូសូនិងស្ម័គ្របពួកបានធ្វើដំណើរទៅតាមរោគព្រះមហិន្ទ្រាជាព្រះសិទ្ធានិងព្រះសញ្ញារបស់ព្រះអង្គដោយព្រះសិទ្ធាក៏សុគតហើយព្រះជាជិថាជាព្រះរាជបុត្រច្បងក៏សុគតទៅទៀតវៀលូសូក៏យាងព្រះអង្គតន់ដែលជាព្រះរាជបុត្រកណ្ដាលរបស់ព្រះមហិន្ទ្រាជាព្រះសិទ្ធានោះពីទីក្រុងវៀនចាន់ប្រទេសឡាវឡានឆាងឲ្យមកសោយរាជ្យនៅស្រីសន្ធោដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការ
បរមរាជាធិបតីព្រះបរមរាជាធិបតីពញាតន់ទ្រង់ត្រេកអរណាស់នឹងបានទទួលរាជសម្បត្តិនេះដើម្បីជាកិច្ចតបស្នងសងគុណចំពោះលោកយេលូសូនិងលោករូវីសដែលបានជួយព្រះអង្គនោះព្រះអង្គទ្រង់បានតែងតាំងលោកយេលូសូឲ្យឡើងជាស្ដេចត្រាញ់ខេត្តត្បូងឃ្មុំឯកសារខ្លះថាបានណាមបាភ្នំហើយតែងតាំងលោករូវីសឲ្យធ្វើជាស្ដេចត្រាញ់នៅខេត្តព្រាំងដោយសារមានការមិនសប្បាយចិត្តនឹងព្រះរាជាពញាតន់ដែលទ្រង់លើកជូនបរទេសឲ្យធ្វើជាអ្នកត្រួតត្រាលើប្រជារាស្ត្រខ្លួនដូច្នោះពួកចាមជ្វានៅខេត្តត្បូងឃ្មុំក្រោមការដឹកនាំរបស់បោរៈនិងលក្ស្មាណាក៏បានបះបោរឡើងក៏ប៉ុន្តែព្រះរាជាធិបតីពញាតន់បានបញ្ជាឲ្យលោកយេលូសូនិងលោករូវីសវាយបង្ក្រាបឲ្យរៀបរៀងទៅវិញបានឯកសារខ្លះបញ្ជាក់ថាព្រះរាជាធិបតីពញាតន់ក៏ទ្រង់មានព្រះទ័យដូចព្រះមហិន្ទ្រាជាព្រះសិទ្ធាជាបិតាព្រះអង្គដូច្នោះដែរគឺថាដើម្បីពង្រឹងអំណាចរបស់ព្រះអង្គនិងចង់គេចឲ្យផុតពីការគៀបសង្កត់របស់សៀមផងព្រះអង្គបានខិតខំផ្ញើសារលិខិតទៅតាក់ទងជាមួយពួកអេស្ប៉ាញ៉ុលនៅទីក្រុងម៉ានីលដើម្បីឲ្យជួយបញ្ជូនកម្លាំងទ័ពនិងអ្នកផ្សាយសាសនាគ្រឹះមកកម្ពុជាដោយទ្រង់សន្យាថានឹងជួយសង់ព្រះវិហារគ្រឹះនិងទ្រង់អនុញ្ញាតឲ្យជនជាតិខ្មែរចូលសាសនាគ្រឹះតាមជំនឿរបស់ខ្លួនផងក៏ប៉ុន្តែការខំប្រឹងប្រែងធ្វើទំនាក់ទំនងរបស់ព្រះអង្គនោះមិនបានលទ្ធផលល្អទេពិតមែនតែគេឃើញបុព្វជិតគ្រឹះសាសនាខ្លះបានមកដល់កម្ពុជាក៏ប៉ុន្តែពួកនេះស្ថិតក្នុងភាពមិនសូវនឹងនរឡើយម្យ៉ាងទៀតធ្វើត្បិតទៅនៅឆ្នាំ1598លោកលូវីសពេរេដាស្មារីណាបានខំដឹកនាំទាហានអេស្ប៉ាញ៉ុលចំនួន200នាក់និងអ្នកផ្សាយសាសនាមួយចំនួនធ្វើដំណើរតាមនាវាតម្រង់មកកម្ពុជាតាមការស្នើសុំក្តីតែជាអកុសលនាវានោះត្រូវវង្វេងផ្លូវដោយប៉ះនឹងមហាភិសង្គ្រាមបោកបោកឲ្យទៅទើនៅជិតខេត្តកងតុងប្រទេសចិនឯនោះទៅវិញហើយជនដែលនៅរស់រានមានជីវិតត្រូវត្រឡប់ទៅក្រុងម៉ានីលវិញតាមម៉ាកាវដោយមិនចង់បានឃើញឆ្នេរសមុទ្ររបស់ខ្មែរផងក្រោយនោះក៏ប៉ាវមួយដែលមានបេសកកម្មស្វែងរកជនរងគ្រោះដែលដឹកទាហាននៅបុព្វជិតខ្លះបានមកដល់ទន្លេចតុមុខនៅគ្រិស្តសករាជ1599ពេលនោះជម្លោះមួយបានកើតឡើងរវាងពួកនាវិកអេស្ប៉ាញ៉ុលនិងពួកជ្វាព្រះរាជាទ្រង់បញ្ជាឲ្យលោកយេលូសូនិងលោករូវីសដែលធ្លាប់បានទទួលជោគជ័យម្ដងហើយលើការបះបោររបស់ចាមជ្វានោះទៅធ្វើអន្តរាគមន៍ក៏ប៉ុន្តែលើកនេះលោកទាំងពីរត្រូវពួកបះបោរសម្លាប់បានទាំងពីរនាក់នៅក្នុងសមរភូមិចតុមុខនោះទៅព្រះរាជាធិបតីពញាតន់ទ្រង់បានជ្រាបដំណឹងនេះទ្រង់ពិរោធណាស់ក៏ទ្រង់បានលើកទ័ពផ្ទាល់ព្រះអង្គចូលទៅសមរភូមិដើម្បីសងសឹកឲ្យអ្នកទាំងពីរក៏ប៉ុន្តែទីបំផុតព្រះអង្គក៏ត្រូវពួកបះបោរវាលុកហើយធ្វើគុតព្រះអង្គបានទៀតនៅក្នុងសមរភូមិនោះក្នុងព្រះជន្ម21ព្រះវស្សានោះទៅឯកសារដទៃទៀតបានរៀបរាប់អំពីការសុគតរបស់ព្រះរាជាធិបតីពញាតន់នេះផ្សេងទៅវិញឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរបានអធិប្បាយថាព្រះរាជាធិបតីពញាតន់ជាស្ដេចមិនសូវយកព្រះទ័យទុកដាក់នឹងកិច្ចការផែនដីទេទ្រង់បណ្ដេញបណ្ដោយតាមតែសម្ដីពួកមន្ត្រីដែលជួចចិត្តបំផ្លាស់បញ្ជូបញ្ចោយបញ្ចាឯកសារមហាបុរសខ្មែរបន្តថាពេលដែលមានការបះបោររបស់ចាមជ្វានៅខេត្តត្បូងឃ្មុំនោះព្រះអង្គទ្រង់បានបញ្ជាទ័ពឲ្យទៅវាយបង្ក្រាបតែក្រោយមកបោរៈនិងលក្ស្មាណាដែលជាអ្នកដឹកនាំការបះបោរនោះបានប្រើកលឧបាយធ្វើជាសុំចុះចូលដោយលិខិតសុំសារភាពទូសនឹងព្រះអង្គព្រះអង្គក៏ទ្រង់យល់ព្រមបោរៈនិងលក្ស្មាណាបានបញ្ជាឲ្យសង់ពន្លាយ៉ាងល្អប្រណិតចំនួន15ខ្នងនៅពូជើងខាដើម្បីទទួលព្រះរាជានិងជាទីកន្លែងសម្រាប់ពួកចាមជ្វាជាអ្នកបះបោរទាំងអស់
មកក្រាបគាល់លន់ទូទូចំពោះព្រះភ័ក្ត្រព្រះរាជាផងនៅក្នុងកម្មវិធីសារភាពទូកំហុសនេះគេក៏មានរៀបចំពិធីជប់លៀងមួយយ៉ាងធំព្រមដោយមហោស្រពល្បែងរបាំច្រើនប្រភេទយ៉ាងគគ្រឹកគគ្រេងផងពេលដែលសង្កេតឃើញថាកងទ័ពព្រះរាជាជាច្រើនផឹកស្រាស្រវឹកងងុលហើយហើយមួយចំនួនធំទៀតកំពុងតែជក់ចិត្តដើរមើលល្បែងរបាំភ្លេចខ្លួនក្នុងពិធីបុណ្យនោះបោរៈនឹងដាក់ស្មាណាក៏ឲ្យសញ្ញាជាបញ្ជាដល់បពួករបស់ខ្លួនវាលុកធ្វើគុតព្រះបរមរាជារាជនេះទៅបដិបញ្ញាតនសុគតក្នុងព្រះពលាពូជើងខាលក្នុងឱកាសនោះទៅឯបោរៈនឹងដាក់ស្មាណាក៏ត្រូវស្លាប់ដោយស្នាដៃរាជអង្គរៈរបស់ព្រះអង្គក្នុងពេលជាមួយគ្នានោះដែរប្រវត្តិសាស្ត្រលោកមីនីស្ដាប់ពីទីមិត្តីព្រះរាជាខ្មែរមួយចំនួនដែលសោយរាជក្រោយសម័យលង្វែកមិនសូវគិតគូរពីកិច្ចការផែនដីនិងសុខទុក្ខរបស់រាជប្រជាទេព្រះបរមរាជារាមាធិបតីពញាអនដែលគ្រងរាជពីឆ្នាំ1599ដល់1600ជាដើមគ្រាន់តែឡើងសោយរាជបាន2ឆ្នាំក៏ទៅចាប់ពង្រត់ប្រពន្ធនៃស្រុករួចធ្វើបាបនាងរហូតបាត់បង់ជីវិតព្រះរាជាសោយរាជបន្ទាប់គឺសម្ដេចព្រះកៅវាពញាញោមក៏ប្រសពសពប្រតិតែនឹងការបណ្ដាឆ្កែដេញសត្វនិងនាំក្រុមមន្ត្រីខលខូចបៀតបៀនកូនប្រពន្ធអ្នកដទៃដែរបាទជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់នៅប្រវត្តិសាស្ត្រខ្មែរនាដំណាក់កាលនេះដូចតទៅរាមាធិបតីពញាអនក្រោយពីពេលដែលព្រះបរមរាជារាមាធិបតីពញាតាំងជាក្មួយទ្រង់សុគតដោយសារការវាយលុករបស់ពួកចាមជ្វាបះបោលោកមកព្រះរាជវង្សានុវង្សព្រះរាជាគណៈសង្ឃព្រាហ្មណ៍បុរោហិតមានមើលសពមុខមន្ត្រីបានយាងពញាអនជាបុត្រាពៅរបស់ព្រះបាទបរមន្ទរាជានិងត្រូវជាព្រះអនុជរបស់ព្រះមហន្តរាជាព្រះសត្ថានិងព្រះឧបយោរីស្រីសុរិយោពណ៌អោយឡើងសោយរាជស្នងនៅរាជធានីស្រីសន្ធរដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមរាជារាមាធិបតីនៅដើមរាជរបស់ព្រះអង្គព្រះបរមរាជារាមាធិបតីពញាអនបានដឹកនាំទ័ពវាយបង្ក្រាបចលនាបះបោដែលមានសេសសល់បន្តពីរាជមុនមកឲ្យស្ងប់ស្ងាត់ទៅរៀបរយដោយប្រក្រតីឡើងវិញព្រះអង្គមានព្រះទ័យមិនខុសអ្វីពីព្រះមហាក្សត្រមួយចំនួនដែលសោយរាជមុនព្រះអង្គឡើយព្រះអង្គព្រមខិតខំធ្វើទំនាក់ទំនងជាមួយពួកអឺរ៉ុបដោយអំពាវនាវឲ្យអ្នកផ្សាយសាសនាគ្រឹះចូលមកក្នុងប្រទេសព្រះអង្គនិងស្វែងរកកម្លាំងទ័ពមកជួយការពារនគរពីការយាយីរបស់ប្រទេសជិតខាងឯកសារព្រះរាជពង្សាវតារបានបញ្ជាក់ថាព្រះរាមាធិបតីពញាអននេះជាស្ដេចពុំសូវកាន់យុត្តិធម៌ទេទាំងតម្រិះប្រញាទៀតសោតក៏មិនបានជ្រៅជ្រះដែរក្រោយពីដែលទ្រង់ឡើងសោយរាជបាន2ឆ្នាំនៅរាជធានីស្រីសន្ធរនោះព្រះរាមាធិបតីពញាតង់ទ្រង់ជិះសេះនាំសេនាទាហានយាងប្រពាតព្រៃលុះទៅដល់ភូមិព្រៃតមៈព្រះអង្គទ្រង់ទតឃើញប្រពន្ធរបស់មេភូមិព្រៃតមៈដែលមានឈ្មោះថាពញាថៃមានរូបរាងស្អាតក៏កើតព្រះទ័យស្រឡាញ់ប្រពន្ធពញាថៃនោះជាខ្លាំង
ព្រះអង្គទ្រង់បញ្ជាសេនាមាត្យឲ្យចាប់នាងដោយបង្ខំនាំយកទៅព្រះរាជវាំងស្រីសន្ធោដោយសារនាងមានភក្តីភាពស្មោះត្រង់នឹងប្តីនាងមិនព្រមផិតក្បត់តាមការគំរាមរបស់ព្រះរាជានោះនាងត្រូវទទួលទារុណកម្មរហូតបាត់បង់ជីវិតក្នុងព្រះរាជវាំងស្រីសន្ធោនោះទៅដោយមានកំហឹងយ៉ាងខ្លាំងចំពោះអំពើជិះជាន់អមនុស្សធម៌របស់ព្រះរាមាធិបតីពញាអរនេះនឹងដើម្បីសងសឹកជួភារាជជាទីស្រឡាញ់របស់ខ្លួនផងពញាថៃក៏បានរត់ទៅពឹងបុណ្យសម្ដេចព្រះរាមកៅព្រះភ្លើងដែលមានទីតាំងនៅភ្នំពេញត្រង់ភូមិមួយតាមដងទន្លេបាសាក់ត្រង់ចន្លោះវត្តស្វាយពុទ្ធេនិងវត្តឋានសពថ្ងៃឲ្យជួយយកអាសាឆ្លៀតឱកាសបុណ្យចម្រើនព្រះជន្មវស្សាព្រះមហាក្សត្រព្រះបរមរាជារាមាធិបតីពញាអរនោះពិសេសក្នុងពេលយប់ដែលស្រេចផែនដីអង្គនេះព្រះយាងចេញអុចកំជួយរន្ទាផ្ទាល់ព្រះហស្តព្រះអង្គនោះព្រះរាមកែវព្រះភ្លើងនៅទ័ពរបស់ខ្លួនដែលបានទៅបង្កប់ក្នុងពិធីបុណ្យនោះដែរក៏វាលុកធ្វើគុតពញាអនឲ្យសគុតក្នុងពិធីបុណ្យចម្រើនព្រះជន្មក្នុងឆ្នាំ1600នៃគ្រិស្តសករាជនោះទៅសម្ដេចព្រះកែវវាពញាញោមក្រោយពីព្រះបរមរាជាធិបតីពញាអនដែលបានរំលោភលើភារកិច្ចពញាថៃជាវាស្រុកព្រៃតមៈរួចត្រូវព្រះរាមកែវព្រះភ្លើងនៅស្ម័គ្របពួកវិលុកសុគតទៅនោះព្រះរាជវង្សានុវង្សព្រះរាជាគណៈសង្ឃព្រាហ្មណ៍បុរហិតនិមន្តសម្បុកមន្ត្រីពិសេសគឺព្រះទេវីក្សត្រីដែលជាព្រះរាជបុត្រីរបស់ព្រះចន្ទរាជាហើយត្រូវជាព្រះអយ្យកាគឺជាដូនក៏ថ្វាយរាជសម្បត្តិទៅពញាញោមជាព្រះរាជបុត្រពៅរបស់ព្រះមហិន្ទរាជាព្រះសិទ្ធាឲ្យឡើងសោយរាជ្យស្នងនៅរាជធានីស្រីសន្ធរដដែលដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះកៅវាពញាញោមដល់ឆ្នាំ1601ព្រះអង្គទ្រង់បានលើករាជធានីពីស្រីសន្ធោមកតាំងនៅចតុមុខគឺភ្នំពេញវិញសម្ដេចព្រះកៅវាពញាញោមនេះក៏ដូចជាស្ដេចខ្មែរពីរបីអង្គដែលសោយរាជ្យមុនព្រះអង្គដូច្នោះដែរគឺមិនសូវយកចិត្តទុកដាក់នឹងកិច្ចការប្រទេសជាតិឬសុខទុក្ខរបស់រាជព្រះអង្គឡើយឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរថាព្រះអង្គពុំសូវយកព្រះទ័យទុកដាក់នឹងកិច្ចការផែនដីឡើយទ្រង់សពព្រះទ័យទៅនឹងបណ្ដាឆ្កែគង្សេះដេញសត្វចាក់ជុំបង្កាត់ពាក់គ្រួចចាក់ទៅទាមាន់ព្រៃនិងលលោកជាធម្មតាទ្រង់នាំក្រុមបណ្ដាជាខ្ញុំប្រពៃព្រៃមានមានកូនប្រពន្ធមន្ត្រីរាជជានិច្ចកាលអាស្រ័យដោយអំពើមិនល្អនេះហើយទើបកើតមានសេចក្តីក្តៅក្រហាយក្នុងព្រះនគរជាខ្លាំងកើតមានចៅដូចចៅប្លន់មនុស្សចាប់គ្នាលក់ក្នុងព្រះនគរដោយសត្វដេរឆានដែលអស់សង្ឃឹមថានឹងស្វែងរកបានព្រះរាជាដែលប្រកបដោយទស្សនៈរាជធម៌គិតពីវាសនាប្រទេសជាតិនិងយកព្រះទ័យទុកដាក់នឹងទុកសោករបស់ប្រជារាស្ត្រព្រះទេវីក្សត្រីដែលត្រូវជាព្រះមាតុច្ឆាគឺម្ដាយមីងក៏ជំនុំអស់នៃមឿនសពមន្ត្រីព្រះរាជាគណៈសង្ឃធ្វើសារលិខិតទៅថ្វាយព្រះចៅសៀមគឺព្រះពុទ្ធចៅនរិសូសូមឲ្យព្រះសូរិយោពណ៌ជាខ្មួយដែលព្រះចៅសៀមទ្រង់ចាប់យកទៅកាលសៀមវាយបែកក្រុងលង្វែកនៅឆ្នាំ1593នោះឲ្យបានវិលត្រឡប់មកប្រទេសវិញដើម្បីសោយរាជសម្បត្តិក្នុងព្រះនគរនឹងអាលអសាមណជាព្រៀមមានមើលសពមន្ត្រីនឹងរាជប្រជាបានសុខសាន្តតទៅព្រះនរិនសូព្រះចៅសៀមក៏ទ្រង់យល់ព្រមអនុញ្ញាតឲ្យព្រះស្រីសូរិយោពណ៌ត្រឡប់មកប្រទេសកម្ពុជាវិញតាមការស្នើសុំក៏ប៉ុន្តែទ្រង់បង្ខាំងទុកព្រះរាជបុត្រច្បងរបស់ព្រះអង្គនាមជាជាថាឲ្យគង់នៅស្រុកសៀមនោះបន្តទៅទៀតសិនដោយមានការឧបត្ថម្ភគាំទ្រពីទ័ពព្រះចៅនរិនសូស្ដេចសៀមផងព្រះស្រីសូរិយោពណ៌ទ្រង់យាងមកដល់ស្រុកខ្មែរក្នុងឆ្នាំ1601ឯកសារខ្លះថាឆ្នាំ1603នៃគ្រិស្តសករាជចំណែកព្រះកៅវាពញាញោមដែលត្រូវដកចេញពីរាជបល្ល័ង្ក
មានការកាត់ទុកមិនសុខចិត្តគាត់នាំពួកមន្ត្រីឡាយឡោរបស់ខ្លួនទៅបំផាស់បពួកបានមួយចំនួនក្របបះបោប្រឆាំងច្បាំងនឹងព្រះស្រីសូរិយពរជាឪពុកមាក៏ប៉ុន្តែទីបំផុតព្រះចៅវាពញាញោមក៏ត្រូវកងទ័ពខាងព្រះស្រីសូរិយពរចាប់បានហើយធ្វើគុតព្រះអង្គទៅនៅឆ្នាំ1603នៃគ្រិស្តសករាជប្រវត្តិសាស្ត្រនៅដើមសតវត្សរ៍ទី17ព្រះរាជាខ្មែរមួយអង្គគឺព្រះបាទស្រីសូរិយោពណ៌ទ្រង់ផ្លាស់ប្ដូរយុទ្ធវិធីក្នុងការស្វែងរកជំនួយបរទេសមកការពារព្រះនគរពីការឈ្លានពានពីសំណាក់ប្រទេសជិតខាងប្រហែលជាព្រះអង្គឆ្វេងយល់ថាការពឹងពាក់ពួកអឺរ៉ុបមិនបានលទ្ធផលគាប់ប្រសើរនោះហើយគឺព្រះអង្គងាកមកចងស្ពានមេត្រីជាមួយប្រទេសជិតខាងវិញគឺព្រះបាទស្រីសូរិយោពណ៌នេះហើយដែលបានស្ដីដណ្ដឹងបុត្រីព្រះចៅយួនក្រុងវេឲ្យមកធ្វើជាព្រះអគ្គមហាសីរបស់បុត្រាច្បងរបស់ព្រះអង្គលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនលោកអ្នកនាងពីប្រវត្តិសាស្ត្រខ្មែរនាដំណាក់កាលនោះដូចតទៅបានជាវិលត្រឡប់មកដល់មាតុភូមិកម្ពុជាវិញហើយព្រះស្រីសូរិយោពណ៌បានឡើងសោយរាជ្យនៅកម្ពុជាក្នុងឆ្នាំ1603នៃគ.ស.នៅព្រះរាជវាំងកោះស្លាកែតស្រុកល្វាឯមឬស្រុកព្រៃល្វាឯមដោយមានព្រះនាមក្នុងរាជាសម្ដេចព្រះរាជាអង្ការព្រះស្រីសូរិយោពណ៌បរមរាជានៅក្នុងរាជរបស់ព្រះអង្គព្រះរាជាអង្ការស្រីសូរិយោពណ៌បានប្រឈមមុខនឹងការបះបោរជាច្រើនដូចជាការបះបោររបស់ព្រះកៅវាពញាញោមដែលត្រូវដកចេញពីរាជសម្បត្តិការបះបោររបស់ពពួកចៅហ្វាយខែធំធំដែលមានងារជាព្រះរាមដូចជាព្រះរាមកៅព្រះភ្លើងព្រះរាមត្បូងឃ្មុំព្រះរាមត្រាំងព្រះរាមបាភ្នំព្រះរាមថ្មគូលព្រះរាមបាទីព្រមទាំងអ្នកសិលដែលប្រកាសតាំងខ្លួនជាស្ដេចដូចជាបាល័យកងចាស់ជាដើមនៅក្នុងរាជរបស់ព្រះអង្គព្រះអង្គទ្រង់បានទទួលមេទ័ពឈ្មោះតេជោមាសនិងតេជោយោធដែលជាសិស្សជំនិតរបស់តេជោមាសដែលសុទ្ធតែជាមេទ័ពខ្លាំងពូកែហើយបានយកអាសាវាយកំចាត់សត្រូវគ្រប់ទិសទីបានដោយជោគជ័យដូចជាច្បាំងជាមួយព្រះកែវវាពញាញោមដែលត្រូវដកចេញពីរាជបល្ល័ង្កដែលបានស្ម័គ្របពួកដែលសុទ្ធតែជាមន្ត្រីឡាយឡោប្រងឡោមធ្វើគុតព្រះស្រីសូរិយោពណ៌ក្នុងពិធីបុណ្យរាជពិសេសព្រះអង្គឡើងសោយរាជ្យក៏ប៉ុន្តែទីបំផុតបាក់ពួកព្រះកែវវាពញាញោមទាំងអស់ត្រូវធ្លាក់ក្នុងអន្ទាក់មេទ័ពស្ដេចផែនដីផឹកស្រាដែលគេដាក់លួចជាធ្នាក់ស្រវឹងនយាយអួតអាងលូឡាហើយត្រូវចាប់ខ្លួនបានទាំងអស់ព្រះកែវវាពញាញោមក៏ត្រូវគេប្រហារជីវិតចោលទៅក៏ប៉ុន្តែឯកសារព្រះរាជពង្សាវតារខ្លះនិយាយផ្សេងពីនេះទៅវិញគឺថាដោយការមិនសប្បាយចិត្តពីការដកចេញពីរាជបល្ល័ង្កព្រះកែវវាពញាញោមបានទៅបំបះបំបោររាជនៅខេត្តកំពង់ស្វាយនាំចៅមឿងសែននិងចៅមឿងស្ទួងក្របធ្វើចម្បាំងច្បាំងនឹងព្រះស្រីសូរិយោពណ៌ជាឪពុកមាព្រះស្រីសូរិយោពណ៌ទ្រង់ប្រើទ័ពខ្មែរផងនិងបានសុំទ័ពជំនួយសៀមដែលដឹកនាំដោយព្រះមហាធម្មរាជាបុត្រព្រះចៅនរិន្ទ្រសូផងដើម្បីបង្ក្រាបការបះបោរនេះ
ទីបំផុតព្រះកៅវាពញាញោមត្រូវគេចាប់បានហើយត្រូវប្រហារជីវិតតាមច្បាប់ប្រពៃណីច្បាំងនឹងព្រះរាមកៅព្រះភ្លើងដែលខ្លាំងពូកែដែលឯកសារខ្លះថាជាបែងភាគផងក៏ប៉ុន្តែកៅព្រះភ្លើងត្រូវគេចាប់បានហើយត្រូវប្រហារជីវិតបងនៅទីអវសានច្បាំងនឹងព្រះរាមបាទីដែលមានបរិវារសុទ្ធជាមេធ្មប់ខ្លាំងពូកែ78នាក់និងព្រះរាមព្រាំងដែលមានបរិវារជាអាចារ្យខ្លាំងពូកែទាំង8នាក់ដែលចេះជុបទាត់ដោយបាចអង្គរឲ្យទៅជាសត្វខ្លាដំរីស្រាំងអឺម៉ាល់តតាំងនឹងព្រះវិជាក៏ប៉ុន្តែទីបំផុតត្រូវគេបន្សាបសល់បានហើយត្រូវចាប់ខ្លួននឹងប្រហារជីវិតទាំងពីរនាក់ច្បាំងជាមួយព្រះរាមត្បូងឃ្មុំនិងព្រះរាមបាទភ្នំតែអ្នកទាំងពីរត្រូវចាប់ខ្លួនបានហើយក៏ត្រូវប្រហារជីវិតបានទៀតច្បាំងជាមួយអ្នកសល់ខ្លាំងពូកែម្នាក់ដែលបានតាំងខ្លួនជាស្ដេចឈ្មោះព្រះបាទបាលីកងចក្រដែលជាសិស្សរួមគ្រូជាមួយតែជូមៀក៏ប៉ុន្តែទីបំផុតត្រូវតែជូមៀបន្សាបមុនអាគមគាថាបានហើយបាលីកងចក្រក៏ត្រូវចាប់ខ្លួននឹងទទួលទោសប្រហារជីវិតវាជាមួយព្រះរាមថ្មគូលដែលមាននាមដើមពញានូជាព្រះរាជវង្សតបព្រះរាមថ្មគូលត្រូវទទួលបរាជ័យហើយព្រះរាមថ្មគូលបានសុំចុះចូលវិលមកបំរើព្រះស្រីសូរិយពរជាស្ដេចផែនដីវិញសម្តេចព្រះរាជអង្ការព្រះស្រីសូរិយពរបរមរាជាជាព្រះមហាក្សត្រសឹកមួយអង្គដ៏អង់អាចក្លាហានរាជរបស់ព្រះអង្គខាងដើមពោពេញទៅដោយចំបាំងរាំងជុលហើយត្រូវចំណាយអស់រយៈជាង5ឆ្នាំដើម្បីវាយបង្ក្រាបពួកខ្លាំងឡើងចាងមហាដែលបះបោហើយកើតមានតាំងពីរាជមុនមុនមកដោយសារអំណាចកណ្ដាលចុះខ្សោយនោះទីបំផុតព្រះអង្គរៀបចំស្រុកទីឲ្យបានរៀបរយបានសុខសន្តិភាពស្ងប់ស្ងៀមជាធម្មតាឡើងវិញឯកសារខ្លះសរសេរថាព្រះបាទស្រីសូរិយពរជាព្រះមហាក្សត្រខ្មែរដែលបានទទួលឥទ្ធិពលសៀមយ៉ាងខ្លាំងក៏ប៉ុន្តែឯកសាររាជពង្សាវតារមហាបុរសខ្មែរវិញបាននិយាយផ្ទុយទៅវិញថាព្រះអង្គទ្រង់យល់ថានគរសៀមតែងតែបៀតបៀនពាធានគរខ្មែរតាំងពីយូរយារណាស់មកហើយហើយទឹកដីភាគខាងជើងរបស់ខ្មែរក៏ត្រូវបានសៀមរឹបយកអស់ជាច្រើនណាស់ទៅហើយផងដើម្បីរំដោះខ្លួនពីការជិះជាន់របស់សៀមនេះព្រះអង្គមិនបានគិតរកបង្អែកពីពួកអឺរ៉ុបដូចជាព្រះមហាក្សត្រខ្មែរដែលបានសោយរាជ្យមុនមុនព្រះអង្គទេនៅពេលនោះប្រទេសវៀតណាមបានទន្ទ្រានរៀបយកប្រទេសចម្ប៉ាបានជិតអស់ទៅហើយហើយវៀតណាមបានក្លាយទៅជាមហាអំណាចមួយជាអ្នកជិតខាងរបស់ខ្មែរផងព្រះអង្គក៏ទ្រង់ចងសម្ព័ន្ធមេត្រីជាមួយវៀតណាមដោយស្ដីដណ្ដឹងព្រះអង្គម្ចាស់ក្សត្រីអង្គជើបុត្រីព្រះចៅយួនក្រុងវេឲ្យបានជាព្រះអគ្គមហេសីរបស់បុត្រាច្បងរបស់ព្រះអង្គគឺព្រះបាទជ័យជេស្ដាក្នុងគោលបំណងធ្វើឲ្យមានទំនួនស្មើគ្នានៅក្នុងជញ្ជីងមួយសម្រាប់ខ្មែរនោះគឺព្រះអង្គទ្រង់មានយុទ្ធសាស្ត្រថាបើសៀមចង់ប្រមាថខ្មែរតទៅទៀតនោះសៀមក៏គង់កឹតកោតញើសដល់ស្ដេចយួនខ្លះជាមិនខានចំណែកយួនវិញបើនឹងប្រមាថខ្មែរក៏គង់កឹតកោតញើសទៅដល់ស្ដេចសៀមខ្លះជាមិនខានព្រះបាទព្រះរាជអង្ការព្រះស្រីសូរិយពរបរមរាជាទ្រង់សោយរាជ្យគ្រប់គ្រងរាជប្រជាដោយយុត្តិធម៌ហើយរៀបចំប្រទេសជាតិឲ្យបានសុខសន្តិភាពនិងរីកចម្រើនដល់ឆ្នាំ1618នៃគ្រិស្តសករាជព្រះអង្គទ្រង់ដាក់រាជថ្វាយទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គគឺព្រះជ័យជេស្តាដែលបានត្រឡប់មកពីប្រទេសសៀមវិញឲ្យបានសោយរាជ្យស្នងព្រះអង្គមួយឆ្នាំក្រោយពីព្រះអង្គបានដាក់រាជគឺនៅឆ្នាំ1619ព្រះអង្គក៏ទ្រង់ចូលទិវង្គតព្រះអតិថិរបស់ព្រះអង្គត្រូវគេបញ្ចុះនៅព្រះចេតិយត្រៃត្រឹងនៅលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះThank you.
ប្រវត្តិសាស្ត្រលោកនាយកទីមេត្រីទឹកដីខ្មែរកម្ពុជាក្រោមត្រូវបានប្រជាយួនក្រុងវេខ្ចីបុត្រប្រសាររបស់ព្រះអង្គគឺព្រះបាទជ័យជេស្ដាឬជ័យជេថាទី2នៅដើមសតវត្សទី17គឺចាប់ពីពេលនោះហើយដែលជាតិយួនបានដឹកកូនជាជួនចៅបបួលគ្នាមកនៅទីនោះកាន់តែច្រើនឡើងច្រើនឡើងហើយបោះទីតាំងនៅទីនោះជាអចិន្ត្រៃយ៍តែម្ដងជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនលោកអ្នកនាងនៅប្រវត្តិសាស្ត្រខ្មែរនាដំណាក់កាលនេះដូចតទៅព្រះរាជាអង្គការព្រះស្រីសូរិយោពណ៌បរមរាជាជាព្រះបិតាទ្រង់ដារីកព្រះរាជបុត្រាច្បងរបស់ព្រះអង្គទ្រង់ឡើងសោយរាជ្យស្នងនៅរាជធានីល្វីអែនក្នុងឆ្នាំ1618ដោយមានព្រះនាមក្នុងរាជថាសម្តេចព្រះរាជាអង្គការព្រះជេជេស្ដាបរមរាជាខ្លះទំលាប់ហៅព្រះនាមព្រះអង្គថាព្រះជេជេថាទី2កាលពីព្រះស្រីសូរិយោពណ៌ជាព្រះបិតានៅមានព្រះជន្មនៅឡើយព្រះអង្គទ្រង់ជួសស្ដីដណ្ដឹងបុត្រីព្រះចៅយួនក្រុងវេឲ្យធ្វើជាអគ្គមហេសីរបស់ព្រះអង្គការភ្ជាប់សម្ព័ន្ធមេត្រីជាមួយនគរយួននេះគឺធ្វើឡើងក្នុងគោលបំណងពង្រឹងកម្លាំងជាមួយប្រទេសនៅជាប់ព្រំដែនខាងកើតមួយនេះទៅទប់ទល់នឹងប្រទេសនៅព្រំដែនម្ខាងទៀតគឺប្រទេសសៀមបន្ទាប់ពីបានឡើងគ្រងរាជ្យហើយព្រះបាទជ័យសីស្ដាទ្រង់លើកព្រះទេពីអង្គជើបុត្រីស្ដេចយួនជាព្រះអគ្គមហេសីដោយថ្លែងនាមជាសម្តេចព្រះភក្ត្រកវីព្រះស្រីវរៈក្សត្រីព្រះអង្គទ្រង់គង់នៅរាជធានីល្វីអែននេះបាន2ឆ្នាំដោយនៅទីនេះទូជានៀតផងនឹងមានការលំបាកយ៉ាងខ្លាំងនៅរដូវវស្សាផងព្រះអង្គក៏ទ្រង់ផ្លាស់រាជធានីទៅតាំងនៅក្រុងឧដុង្គមានជ័យវិញនៅក្នុងឆ្នាំ1620នៃគ្រិស្តសករាជព្រះអង្គបានព្រះបញ្ជាឲ្យសាងចេតិយធំមួយឈ្មោះចេតិយត្រៃត្រឹងនៅលើភ្នំព្រះរាជទ្រព្យដើម្បីតម្កល់ព្រះអតិថិព្រះបិតារបស់ព្រះអង្គនៅឆ្នាំ1622មានការបះបោរផ្ទៃក្នុងមួយដឹកនាំដោយអ្នកសិលម្នាក់ដែលតាំងខ្លួនជាស្ដេចសម្រែព្រះសម្រែរាជធានីតែត្រូវវាយបង្ក្រាបបាននៅក្នុងរាជរបស់ព្រះអង្គសៀមមិនពេញចិត្តនឹងខ្មែរដែលបែរទៅតាក់ទងជាមួយយួនហើយត្រង់លើកន្តើយនឹងខ្លួននោះទេសៀមធ្លាប់តាំងចិត្តថាជាអាណាព្យាបាលលើខ្មែរផងនោះក្នុងឆ្នាំ1622នោះព្រះចៅដៃណាស្ដេចសៀមដែលបានឡើងសោយរាជ្យនៅអយុធ្យាដោយបានធ្វើគុតប្រជាឯកាទីសរតព្រះអនុជព្រះនរិន្ទ្រសូនោះបានលើកទ័ពយ៉ាងធំមានពលរដ្ឋសែនអ្នកឲ្យចូលមកវាយលុកប្រទេសកម្ពុជាក៏ប៉ុន្តែទ័ពសៀមដ៏ធំមួយដែលលើកមកតាមផ្លូវគោកត្រូវទ័ពខ្មែរដែលដឹកនាំដោយព្រះរាជាជ័យជេស្ដាវាយកំទេចឲ្យបែកបាក់ខ្ចាត់ខ្ចាយអស់នៅខេត្តបូរីបូចម្ងាយប្រមាណ50គីឡូម៉ែត្រពីបឹងទន្លេសាបតែទ័ពធំមួយទៀតដែលដឹកនាំដោយចៅស្រីធម្មរាជាឆ្នាំ1623ដែលលើកតាមផ្លូវទឹកមកដល់ខេត្តបន្ទាយមាសត្រូវកំទេចទៅទ័ពខ្មែរក្រោមការដឹកនាំរបស់ព្រះឧត្តរីមហាឧបរាជព្រះអនុជរបស់ព្រះបាទជ័យជេស្ដាក្នុងឆ្នាំបន្ទាប់នោះសៀមក៏បានលើកទ័ពជើងទឹកក្រោមបញ្ជាការរាជបុត្រស្ដេចសៀមព្រះនាមជេថាមកវាយខ្មែរទៀតតែត្រូវទទួលបរាជ័យហើយដកថយទៅវិញទៀតចំណែកខាងយួនវិញឯកសារខ្លះបានរៀបរាប់ថានៅពេលនោះប្រទេសយួនមានចម្បាំងជាមួយចិននៅគ្រិស្តសករាជ1621គណៈបេសកកម្មការទូតរបស់យួនមួយ
បាននាំសម្បត្តិពីច្បាប់របស់ព្រះចៅអណានមួយច្បាប់មកថ្វាយព្រះជ័យជាស្ដេចជាកូនប្រសានិងមួយច្បាប់ទៀតថ្វាយព្រះភក្ត្រវតីអង្គជើឲ្យជួយទូលព្រះស្វាមីសុំខ្ចីដីខេត្តកំពង់ក្របីព្រៃគោព្រៃនគរដើម្បីបង្ហាត់សេនាទាហានយួនលិខិតនោះបញ្ជាក់ថាការខ្ចីដីធ្វើជាមូលដ្ឋានបង្ហាត់ទ័ពនេះមានរយៈពេល5ឆ្នាំគ្រប់5ឆ្នាំនឹងសងថ្វាយវិញតែឯកសារខ្លះថាឆ្នាំ1923យួនបានសុំព្រះរាជាខ្មែរបង្កើតគ្រឹះស្ថានជំនួយរបស់ខ្លួននៅក្នុងប្រទេសខ្មែរភាគខាងត្បូងត្រង់តំបន់កំពង់ក្របីព្រៃនគរព្រមទាំងសុំអនុញ្ញាតឲ្យមានសិទ្ធិកាន់កាប់ក្រសួងគយនៅតំបន់នោះផងព្រះជ័យជាស្ដាប់ដោយយល់ដល់ព្រះបិតាក្មេកនិងអគ្គមហេសីអង្គជើផងក៏ទ្រង់ព្រមអនុញ្ញាតតាមការស្នើសុំនេះគឺតាំងពីពេលនោះមកហើយដែលជួនជាយួនបានដឹកកូនជាជួនចៅមកបួលគ្នាមកនៅក្នុងទឹកដីខ្មែរកាន់តែច្រើនឡើងច្រើនឡើងម្យ៉ាងទៀតដោយយកលេសថាដើម្បីជួយអាញាធរខ្មែរក្នុងទីនោះរក្សាសន្តិសុខឲ្យមានប្រសិទ្ធភាពព្រះចៅកុងវេបានបញ្ជូនមេទ័ពរបស់គេម្នាក់ឲ្យមកឈរកាន់កាប់នៅតំបន់នោះទៀតផងសម្ព័ន្ធភាពខ្មែរយួនដែលយើងអាចនិយាយបានថាជាសម្ព័ន្ធភាពយកកោខ្មែរទៅលោកអន្តៈឬយកពងមាន់ទៅព្យាកាយនេះបានក្លាយទៅជាជំនះជិះកោឯងយ៉ាងណាមិញខ្មែរដែលចង់គិតឲ្យផុតពីមេរៀនដ៏ជូរចត់នៃការបាត់បង់ទឹកដីភាគខាងលិចដ៏ធំធេងនោះបានចាប់ផ្ដើមជំរុញឲ្យបាត់បង់ដីភាគខាងត្បូងទៀតពលគឺក្រោយពីប្របាទជាស្រាសុគតទៅនៅឆ្នាំ1628នោះទឹកដីខ្មែរភាគខាងត្បូងចាប់ពីព្រៃនគរបារៀនិងដូនឡៃកំពុងសកាត្រីទទួលនឹងព្រំប្រទល់អតីតអាណាចក្រចម្ប៉ាមានសិទ្ធិជំនឿយួនមកនៅទីពេញហើយស្ថិតក្រោមការគ្រប់គ្រងរបស់យួនរួចទៅហើយទីផងខ្ញុំនេតិប្រវត្តិសាស្ត្រស្ដេចដែលឡើងសោយរាជ្យនៅកម្ពុជាបន្ទាប់ពីព្រះបាទជ័យជេដ្ឋាទី2គឺព្រះរាជសម្ភារពញាតោដែលជាបុត្រច្បងរបស់ព្រះអង្គទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ1629រហូតដល់ព្រះអង្គត្រូវបានទាហានព័រទុយហ្គាល់បាញ់សម្លាប់ឲ្យធ្លាក់ពីលើចុងខ្នោតនៅឆ្នាំ1634ក្រោមបញ្ជារបស់ពូបង្កើតរបស់ព្រះអង្គគឺព្រះឧទ័យរាជានេះគឺជាសោកនាដកម្មមួយនៃព្រះរាជវាំងដែលកើតចេញពីទំនាស់ស្នេហារវាងពូនិងក្មួយបណ្ដាំគ្នាស្រឡាញ់ស្រីម្នាក់សូមជម្រាបលោកអ្នកស្ដាប់ការរៀបរាប់ពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះរបស់លោកជុនច័ន្ទបុកដូចតទៅក្រោយពីព្រះរាជអង្គការព្រះជ័យជេស្ដាឬជាជាថាទី2ក្រុងសោយទីបង្គត់ទៅនៅឆ្នាំ1628នោះរាជសម្បត្តិត្រូវបានទៅចៅពញាតោជាព្រះរាជបុត្រច្បងជាអ្នកសោយរាជក៏ប៉ុន្តែពេលនោះព្រះពញាតោទ្រង់កំពុងនៅបួសជាព្រះភិក្ខុសង្ឃមិនអាចទាន់ឡើងគ្រងរាជបាននៅឡើយដោយមិនអាចទុករាជបល្ល័ង្កឲ្យនៅទំនេរបានមានមើលសពមុខមន្ត្រីក៏យាងព្រះឧទ័យជាព្រះអនុជរបស់ព្រះជ័យជេស្ដាឲ្យឡើងគ្រងរាជតែព្រះអង្គមិនយល់ព្រមឡើងគ្រងរាជជាព្រះមហាក្សត្រទេព្រះអង្គគ្រាន់តែយល់ព្រមទទួលកាន់កិច្ចការរាជការជំនួសក្នុងពេលដែលព្រះពញាតោកំពុងសាងផ្លូវនោះ
ក្នុងឱកាសដែលព្រះឧទ័យទ្រង់កាន់កាប់កិច្ចការប្រទេសជាតិជំនួសចៅពញាតូនោះព្រះឧទ័យជាមៀបបានគួចចិត្តស្រឡាញ់ព្រះអង្គចន្ទវតីជាគូដំណឹងរបស់ព្រះពញាតូដែលព្រះបិតារបស់ព្រះអង្គទ្រង់បានផ្សំផ្គុំទុកដាក់តាំងពីព្រះរាជកុមារមកម្ល៉េះនោះព្រះឧទ័យជាមៀបបានលើកព្រះអង្គចន្ទវតីឲ្យឡើងជាព្រះទី2គឺប្រពន្ធនិងបានប្រទានងារជាសម្ដេចព្រះអង្គមាយុចន្ទវតីថែមទៀតផងនៅទីបំផុតដោយមានការទទូចសុំយាងជាច្រើនលើកច្រើនសាពីពួកសេនាបតីនៃមឺនសពមុខមន្ត្រីនិងព្រះរាជវង្សានុវង្សផងព្រះពញាតូក៏ទ្រង់យល់ព្រមចាក់ភ្នោះហើយឡើងសោយរាជនៅរាជធានីឧដុង្គក្នុងឆ្នាំ1629ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីធម្មរាជារាមាធិបតីដែលអ្នកប្រវត្តិទូនិយមហៅព្រះនាមព្រះអង្គថាព្រះរាជសម្ភារពញាតូនៅក្នុងរាជរបស់ព្រះអង្គដោយទ្រង់ខ្ញាល់នឹងពួកសៀមដែលបានចូលលុកលុយប្រទេសខ្មែរដល់ទៅ3ដងក្នុងរាជព្រះបិតាព្រះអង្គនោះនៅឆ្នាំ1630ឯកសារខ្លះថាឆ្នាំ1633ព្រះរាជសម្ភារពញាតូទ្រង់បញ្ជាឲ្យលើកទ័ពទៅវាយយកខេត្តនគររាជពីសៀមមកវិញក៏ប៉ុន្តែយកមិនបានក៏ទ្រង់ឲ្យគៀយកគ្រូសៀមមកជាច្រើនព្រះបាទសម្ដេចព្រះស្រីធម្មរាជាព្រះរាជសម្ភារពញាតូនេះជាព្រះមហាក្សត្រទ្រង់ជួបប្រទេសក្នុងវិស័យអសរសាស្ត្រណាស់ព្រះអង្គបាននិពន្ធស្នាព្រះហស្តជាច្រើនដូចជារាជស័ព្ទច្បាប់រាជសម្ភារគ្រិស្តសករាជ1622ហើយមុននេះគ្រិស្តសករាជ1629កាលនិរិយគ្រិស្តសករាជ1630ហើយលក្ខសលគ្រិស្តសករាជ1930ជាដើមធ្វើបច្ចុប្បន្នក្រុងរាជស្ដេចផែនដីក៏ដោយក៏ព្រះរាជសម្ភារពញាតូទ្រង់មានព្រះទ័យយកចិត្តទុកដាក់នឹងការសិក្សាស្រាវជ្រាវអក្សរសាស្ត្រខ្មែរជានិច្ចព្រះអង្គទ្រង់គង់នៅរាជធានីឧដុង្គបានតែមួយរយៈពេលខ្លីប៉ុណ្ណោះដល់ប្រមាណឆ្នាំ1631ព្រះអង្គទ្រង់យាងទៅគង់នៅរាជវាំងកោះឃ្លោកកោះខ្សាច់កណ្ដាលសពថ្ងៃដើម្បីបំពេញកិច្ចក្នុងអក្សរសាស្ត្រទុកិច្ចការផែនដីថ្វាយព្រះឧទ័យជាមាក្នុងនាមជាមហាឧបយោរាជដែលគង់នៅរាជធានីឧដុង្គមើលកិច្ចការជំនួសព្រឹត្តិការណ៍មួយដែលកើតមានក្នុងរាជព្រះរាជសម្ភារពញាតូនេះជាចំណុចដ៏ជូរចត់មួយក្នុងចំណោមចំណុចជូរចត់ជាច្រើននៃប្រវត្តិសាស្ត្រជាតិកម្ពុជានោះគឺជាទំនាស់ស្នេហាមួយរវាងព្រះឧទ័យជាមាន ិងព្រះរាជសម្ភារពញាតូជាក្មួយដណ្ដើមគ្នាស្រឡាញ់ស្រីតែម្នាក់គឺព្រះម៉ាយួរចន្ទវតីដែលពីភាគខាងដើមជាគូកំណាំចិត្តរបស់ព្រះរាជសម្ភារតែក្រោយមកបានក្លាយជាទី2របស់ព្រះឧទ័យជាមាទំនាស់នេះបានក្លាយទៅជាសង្គ្រាមបង្ហូរឈាមរវាងខ្មែរនិងខ្មែររវាងមាននិងក្មួយយ៉ាងកាចសាហាវគូឃើរហូតដល់ព្រះឧទ័យរាជាដែលក្តោបក្តាប់អំណាចយ៉ាងស្រងក្នុងកិច្ចការព្រះនគរក្នុងនាមជាឧបយោរាជប្រើប្រាស់កម្លាំងបរទេសគឺទាហានព័រទុយហ្គាល់ក្នុងការតាមគំនិតព្រះរាជសម្ភារជាក្មួយក្រោយពេលដែលព្រះអង្គបានដឹងអំពីរឿងសហាយស្មន់រវាងព្រះទី2គឺព្រះម៉ាយូចាន់វតីជាមួយនឹងព្រះរាជសម្ភារព្រះម៉ាយូចាន់វតីធ្វើបច្ចុប្បន្នក្លាយទៅជាប្រពន្ធរបស់ព្រះឧទ័យរួចទៅហើយនោះក្តីបានចាប់ផ្ដើមតាក់ទងស្នេហាគ្នាជាថ្មីជាមួយព្រះរាជសម្ភារអតីតគូដណ្ដឹងក្រោយពេលដែលទ្រង់បានចាក់ភ្នោះត្រឡប់មកសោយរាជ្យវិញអ្នកទាំងពីរបានក្លាយទៅជាគូស្នេហាដូចអ្នករួចតែងរោគល្បិចកលជួបគ្នាជារឿយៗឯកសារខ្លះរៀបរាប់ថាមានពេលខ្លះព្រះអង្គម៉ាយូចាន់វតីបានធ្វើកលជាសុំព្រះឧទ័យជាស្វាមីដងហែកឋិនពីរាជធានីឧដុង្គទៅនគរវត្តដើម្បីបានឱកាសជួបជាមួយព្រះរាជសម្ភារមានពេលមួយនោះព្រះឧទ័យជាមានទ្រង់ប្រជួនជាទម្ងន់ព្រះរាជសម្ភារជាក្មួយទ្រង់ទៅសួរសុខទុក្ខឪពុកមា
នៅចំពោះមុខព្រះម៉ែយូចន្ទបតីជាសង្សារដោយទ្រង់យល់ថាព្រះអតីជាមានឈឺធ្ងន់មិនអាចរស់នៅយូរបានទេព្រះរាជសម្ភារទ្រង់លន់ព្រះអោថាបាយស្រីជាភពឆ្មាប្រពន្ធផងមានជាភពក្មួយតែត្រូវព្រះអតីឮហើយបើកភ្នែកឡើងរួចឆ្លើយថាដំរីសាស្លាប់ជាភពក្មួយប្រពន្ធផងក្មួយជាភពមាក្រោយមកព្រះមហាអបជារីព្រះអតីក៏បានជាស្បើយព្រះរូបឡើងវិញការបើឃើញថាព្រះស្វាមីបានជាសះស្បើយហើយសម្ដេចព្រះម៉ែយូចន្ទបតីបានធ្វើអបាយកលថាត្រូវដង្ហែយករណ្ដាប់ភពភាគ្រឿងសក្ការៈផ្កាប្រសាទដប់ទៅលាបំណន់ត្បិតព្រះនាងបានបន់ស្រន់ព្រះពុទ្ធនៅវត្តព្រះវិហារសួរសូមឲ្យព្រះព្រះស្ដាបានជាសះស្បើយនៅពេលដែលស្វាមីទ្រង់ប្រជួននោះការហែផ្កាចេញពីឧដុង្គមានជ័យហើយហើយដូចយកលេសថាយកផ្កាទៅស្វាយនៅវត្តមេសរជាមុនសិនសឹមត្រឡប់មកវត្តវិហារសួរជាក្រោយនោះពេលឆ្លងកាត់ព្រះរាជវាំងកោះឃ្លោករបស់ព្រះរាជសម្ភារនោះព្រះម៉ែយូចន្ទតីក៏ឡើងទៅជួបព្រះអង្គហើយគង់នៅជាមួយព្រះអង្គក្នុងវាំងនោះទៅក្រុមមន្ត្រីវាំងនិងមន្ត្រីគ្រប់ក្រសួងដែលដង្ហែតាមទៅចាប់បាត់ដល់ទៅ3ថ្ងៃមិនឃើញព្រះម៉ែយូវតីយាងត្រឡប់មកវិញហើយឃើញទាហានជើងខ្មែរដែលជាទ័ពរបស់ព្រះរាជសម្ភាររៀបក្បួនទ័ពជើងទឹកផងនិងជើងគោកផងហើយរៀបកំភ្លើងភូមិដាក់លើក្បាលបន្ទាយសពប្រការដូច្នោះក៏នាំដំណឹងនេះទៅទូតស្វាយព្រះអតីនៅឯក្រុងឧដុង្គវិញព្រះមហាអបជារាជក៏ទ្រង់បញ្ជាឲ្យលើកទ័ពខ្មែរពួកទីការបធំទៅពត់បន្ទាយកោះឃ្លោកទ័ពខ្មែរចិនរបស់ព្រះរាជសម្ភារនិងកងទ័ពខ្មែរពួកទីការរបស់ព្រះអតីបានច្បាំងគ្នាគគ្រឹកគគ្រេងស្លាប់ពលទាហានអស់ជាច្រើនសន្ធឹកពីបពុតទ័ពខ្មែរពួកទីការរបស់ព្រះមហាអបជារាជព្រះអតីក៏បានទទួលជាជំនះដោយវាយបំបែកបន្ទាយកោះឃ្លោករបស់ស្ដេចផែនដីរួចចាប់ព្រះម៉ែយូចន្ទបតីនាំយកទៅដងមានជ័យដាក់ទូប្រហារជីវិតទៅចំណែកព្រះរាជសម្ភារពញាតូក៏ទ្រង់ភៀសព្រះអង្គតាមទូករហូតដល់ស្រុកកញ្ជូខេត្តក្រចេះតែត្រូវពួកទាហានពួកទីការតាមប្រកាសហើយទីបំផុតព្រះអង្គទ្រង់ឡើងទៅពួននៅលើចុងថ្នោតទាហានពួកទីការឃើញក៏តម្រង់កំភ្លើងរៀបនៅបាញ់ព្រះអង្គតែត្រូវព្រះអង្គរៀបព្រះហោះសុំអនុញ្ញាតទុកពេលថ្វាយព្រះអង្គដកកបិតស្ងៀមកាត់កំពូលថ្នោតចារនៅលើស្រុកថ្នោតនៅដំបូលមានចុងក្រោយរបស់ព្រះអង្គជាបណ្ដាំកុំឲ្យជន់ទាំងឡាយពង្រឹងក្នុងការតំណាងដូចព្រះអង្គទៀតលុះចាសពគ្រប់ហើយព្រះអង្គបានទម្លាក់ចំណានោះមកដីហើយពួកទាហានពួកពីកាលក៏បាញ់ព្រះអង្គធ្លាក់ពីចុងថ្នោតសុគតក្នុងឆ្នាំ1634នៃគ្រិស្តសករាជនោះទៅហើយឯកសារខ្លះនិយាយថាទាំងព្រះរាជសម្ភារពញាតូទាំងព្រះម៉ែយូចន្ទបតីទ្រង់សុគតដោយកំភ្លើងទាំងពីរអង្គនៅស្រុកកញ្ជោខេត្តក្រចេះនោះនាទីប្រវត្តិសាស្ត្រលោកនេះស្ដាប់ពីមេត្រីជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនលោកនេះនៅប្រវត្តិសាស្ត្រខ្មែរក្នុងដំណាក់កាលក្រុងរាជរបស់ព្រះមហាក្សត្រពីរព្រះអង្គគឺព្រះអង្គរាមាធិបតីពញានុនិងព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី1ដែលមានសក្តីដូចតទៅពញានុក្រោយពីទ័ពរបស់ព្រះមហាអបជារីព្រះអតី
បានធ្វើគុតព្រះរាជសម្ភារពញាតោហើយព្រះអតីនិងនាមសពុមន្ត្រីក៏ថ្វាយរាជសម្បត្តិទៅព្រះអនុជរបស់ព្រះរាជសម្ភារព្រះនាមពញានុឲ្យឡើងសោយរាជស្នងព្រះជេដ្ឋានៅក្នុងរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះរាជារាមាធិបតីនៅក្នុងរាជរបស់ព្រះរាជារាមាធិបតីពញានុនេះនៅឆ្នាំ1638មានការបះបោរមួយយ៉ាងធំដែលដឹកនាំដោយអ្នកសិល្ប៍ពីរនាក់ឈ្មោះពេជ្រនិងរតនៅភូមិរលាំងគ្រើដែលបានប្រកាសខ្លួនជាស្ដេចបល្ល័ង្កពេជ្រនិងបល្ល័ង្ករតពីដំបូងចលនាបះបោរនេះបានទទួលជោគជ័យដ៏ធំធេងលើកម្លាំងទ័ពព្រះរាជាក៏ប៉ុន្តែទីបំផុតអ្នកសិល្ប៍ទាំងពីរនាក់ត្រូវគេចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបង់ឯកសារខ្លះថាអ្នកដឹកនាំចលនាបះបោរនោះជាជនជាតិឥណ្ឌាទៅវិញឯកសារខ្លះទៀតបានរៀបរាប់ថានៅដើមរាជរបស់ព្រះអង្គនៅឆ្នាំ1635ពួកហូឡង់បានចាប់យកសម្ពើរបស់ខ្មែរដែលផ្ទុកទៅដោយទំនិញក្នុងដែនទឹកម៉ាកាសាព្រះរាមាធិបតីពញានុទ្រង់បានតវ៉ាហើយពួកហូឡង់ក៏បានដោះលែងសម្ពើនោះមកវិញនៅឆ្នាំបន្ទាប់មកកប៉ាល់ហូឡង់ពីរគ្រឿងមកពីទីក្រុងបាតាវីាគឺក្រុងហ្សាការតាសព្វថ្ងៃបាននាំសម្បត្តិពីលោកទេសាភិបាលស្នើលក់កំភ្លើងធំឲ្យខ្មែរកប៉ាល់មួយគ្រឿងត្រូវបានគឺងជាប់នៅលើខ្សាច់ត្រង់មាត់ពីមទន្លេមេគង្គព្រះរាជាទ្រង់បញ្ជាឲ្យរឹបអូសយកកំភ្លើងធំ30ដើមនិង1552កប៉ាល់នោះឆ្នាំ1637លោកទេសាភិបាលហូឡង់បានបញ្ជូនឈ្មោះហែនរីកហាកិនហាជាមួយកប៉ាល់4គ្រឿងទៀតមកក្នុងឋានៈជាទូតដើម្បីផ្សះផ្សាវិវាទខាងលើនេះទៀតផងចំណែកខាងព្រះរាជពង្សាវតារមហាបុរសខ្មែរបានបញ្ជាក់ថាឆ្នាំ1638ព្រះរាមាធិបតីពញានុបានទ្រង់ទាមទារយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអណាមក្រុងវេបានខ្ចីដើម្បីបង្ហាត់ទ័ពក្នុងរយៈពេល5ឆ្នាំនោះមកវិញក៏ប៉ុន្តែត្រូវព្រះអង្គជើក្សត្រីបុត្រីស្ដេចយួនជាអតីតអគ្គមហេសីព្រះជ័យជេស្ដាដែលពេលនោះបានឡើងងារជាព្រះទាវធីតាមហារាជិនីយកលេសថាសង្គ្រាមរវាងចិននិងយួនមិនទាន់ចប់ហើយសូមអង្វរខ្ចីបន្តទៅមុខមួយរយៈទៀតសិនព្រះរាមាធិបតីពញានុសោយរាជ្យដល់ឆ្នាំ1639ក៏ទ្រង់ប្រឈួនជាទម្ងន់ហើយទ្រង់សុគតក្នុងរាជធានីឧដុង្គក្នុងឆ្នាំនោះទៅហើយអតិថិជនរបស់ព្រះអង្គត្រូវគេយកទៅបញ្ចុះក្នុងព្រះចេតិយត្រៃក្រឹងឬភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះរាជព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី1ក្រោយពីព្រះរាមាធិបតីពញានុជាអនុជបង្កើតរបស់ព្រះរាជសម្ភារប្រជួនហើយសុគតទៅព្រះអតីតជំនាញព្រមទាំងនិមន្តសម្បុកមន្ត្រីក៏លើកព្រះអង្គនុនដែលជាព្រះរាជបុត្រច្បងរបស់ព្រះអតីតមហាឧបយោរីឲ្យឡើងសោយរាជ្យស្នងព្រះជេដ្ឋាអយ្យកោ1គឺបងជីដូន1នៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបទុមបរមរាជាធិបតីដែលប្រវត្តិវិទូខ្លះនិយមហៅថាអង្គនុនទី1ព្រះបទុមរាជាអង្គនុននេះទ្រង់លើកសត្រីទីបញ្ចោជាព្រះរាជបុត្រីព្រះជ័យជេស្ដាឬជ័យជេថាទី2ដែលត្រូវជាអនុជរួមបិតានិងព្រះរាជសម្ភារព្រមទាំងព្រះអង្គនុនិងព្រះអង្គច័ន្ទជាអគ្គមហេសីដោយថ្វាយព្រះនាមជាព្រះវរៈក្សត្រីស្រីចក្រពតរាជព្រះបរមរាជាអង្គនុននិងព្រះអគ្គមហេសីទីបញ្ចោទ្រង់មានបុត្រមួយព្រះអង្គព្រះនាមជ័យជេតព្រះមហាក្សត្រព្រះបទុមរាជាព្រះអង្គនុនដែលជាបុត្ររបស់ព្រះឧត្តរមហាឧបចារីនេះសោយរាជ្យមិនបានយូរប៉ុន្មានឡើយព
្រោះព្រះពញាច័ន្ទដែលជាប្អូនបង្កើតរបស់ព្រះរាជសម្ភារពញាតោនិងព្រះរាជមេត្តីពញានុនោះទ្រង់អះអន់ព្រះទ័យហើយលើកគិតថារាជសម្បត្តិនេះត្រូវតែបានមកព្រះអង្គដែលជាក្រសែខាងស័ក្តិសិទ្ធិរាជមិនត្រូវបានទៅព្រះអង្គនុនដែលជាខ្សែអពយោរីឡើយគិតដូច្នោះហើយចៅពញាច័ន្ទក៏បញ្ចុះបញ្ចូលនៃទ័ពជំនិតរបស់ព្រះអង្គ4នាក់ដែលសុទ្ធតែធ្លាប់មានថ្វីដៃក្នុងសង្គ្រាមបង្ក្រាបអ្នកសិល្ប៍បល្ល័ង្កពេជ្រនិងបល្ល័ង្ករដ្ឋពីរាជមុននោះឲ្យចែកផ្លូវគ្នានាំសេនាទាហានចូលទៅលុកទាំងមហាឧបយោរីព្រះឧទ័យនិងព្រះបទុមរាជាអង្គនុនជាស្ដេចសោរីក្នុងពេលអត្រីស្ដេចព្រមគ្នាទីបំផុតចៅពញាច័ន្ទក៏ធ្វើគុតព្រះឧទ័យជាមារនិងព្រះបទុមរាជាអង្គនុនតាមបំណងមែនព្រះអតិថិរបស់ក្សត្រទាំងពីរគឺព្រះឧទ័យនិងព្រះបទុមរាជាអង្គនុននេះក្រោយមកត្រូវបានគេបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែរចំណែកខាងព្រះរាជបុត្រា3ព្រះអង្គទៀតរបស់ព្រះមហាឧបយោរីឧទ័យនោះគឺព្រះអង្គអឹមបានរត់ទៅជ្រកជាមួយនឹងព្រះមាតាព្រះអង្គច័ន្ទដែលបានធ្វើគុតព្រះបិតារបស់ខ្លួនឯព្រះពញាសូរនិងពញាតនទ្រង់យាងដោះព្រះអង្គទៅពួនជាមួយព្រះវររាជធីតាមហារាជិនីអង្គជិលព្រះបទុមរាជាអង្គនោះនេះទ្រង់សោយរាជ្យពីឆ្នាំ1639ហើយទ្រង់សោយទីវង្គតនៅឆ្នាំ1641នៃគ.ស.នៅរាជធានីឧដុង្គមានជ័យនាទីប្រវត្តិសាស្ត្រព្រះរាជាធិបតីអង្គចន្ទដែលជាព្រះមហាក្សត្រសោយរាជ្យនៅចន្លោះឆ្នាំ1641និងឆ្នាំ1659ជាព្រះរាជាខ្មែរតែមួយអង្គគត់ក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាដែលទ្រង់ចូលសាសកាន់សាសនាអ៊ីស្លាមតើរឿងរ៉ាវនេះមានដំណើរដើមតមយ៉ាងណាសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទអុកដូចតទៅពីធ្វើគុតព្រះមហាឧបយោរីឧត្រីជាមារនិងព្រះបទុមរាជាអង្គនុនជាបងប្អូនជីដូនមួយរួចហើយសម្តេចចៅពញាច័ន្ទក៏បានទទួលពិធីប្រសិទ្ធិពិសេសឡើងសោយរាជសម្បត្តិនៅរាជធានីឧដុង្គដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជាធិបតីក៏ប៉ុន្តែអ្នកប្រវត្តិវិទូជាច្រើននិយមហៅព្រះនាមព្រះអង្គថាព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមព្រោះព្រះអង្គជាព្រះមហាក្សត្រខ្មែរតែមួយអង្គគត់ដែលទ្រង់បានចូលសាសន៍កាន់សាសនាអ៊ីស្លាមឯកសារខ្លះសរសេរថាព្រះអង្គចាន់ទ្រង់បានជួសសាសនឹងកាន់សាសនាអ៊ីស្លាមនេះបន្ទាប់ពីព្រះអង្គបានរៀបអភិសេកជាមួយស្ត្រីជាជនជាតិចាមម្នាក់ដែលព្រះអង្គបានជួបក្នុងដំណើរវិលត្រឡប់មកពីក្រសាលទន្លេធំពីខេត្តក្រចេះនៅពេលនោះព្រះអង្គទ្រង់ឈានចូលពីនិតរាជធានីចាស់ស្រីសន្ធោហើយយាងមកដល់ខាងត្បូងកំពង់ហ្លួងវិញព្រះអង្គក៏បានជួបនឹងនារីចាមម្នាក់ដែលមានរូបរាងល្អស្អាតចរិយាល្អប្រពៃម្នាក់ចុះមកដងទឹកនាងក្រមុំចាមនោះឈ្មោះនាងវះជាកូនចៃសុននិងនាងម៉ាជាព្រះរាជវង្សចាមព្រះអង្គទ្រង់ព្រះស្នេហានឹងនាងវះក្រមុំចាមនោះខ្លាំងណាស់ហើយក៏បានតាក់ទងរួមមេត្រីរួចលើកនាងជាព្រះស្នំឯកឯកសារខ្លះរៀបរាប់ថាដោយព្រះអង្គចង់គេចឲ្យផុតពីបាបកម្មដែលព្រះអង្គបានធ្វើគុតព្រះឧស្សីជាមារនិងព្រះបទុមរាជាអង្គនុនទៅតាមជំនឿព្រះពុទ្ធសាសនានិងដោយគោរពតាមប្រពៃណីនៃជំនឿចាមផងព្រះអង្គក៏ព្រមជួលការសាសនាអ៊ីស្លាមដោយកាត់ចុងអង្គជាតិនិងយកព្រះនាមថាអ៊ីប្រាហ៊ីម
ស្បែកជើងអង្គជាតិរបស់ព្រះអង្គនោះត្រូវឯកសារខ្លះអាងថាត្រូវបានគេយកទៅតម្កល់ទុកនៅក្នុងព្រះវិហារអ៊ីស្លាមមួយខាងត្បូងកំពង់ហ្លួងដែលបានបដូរឈ្មោះទីនោះជាប់ជាភូមិខ្លាស្បែកជារៀងរហូតមកឯកសារប្រវត្តិសាស្ត្រខ្លះទៀតនិយាយផ្សេងពីនេះទៅវិញដោយអះអាងថាប្រការដែលព្រះអង្គចាន់អ៊ីប្រាហ៊ីមសុខចិត្តជួសនឹងការសាសនាអ៊ីស្លាមនេះគឺប្រហែលមកពីព្រះអង្គចង់សងគុណពួកចាមដែលព្រះអង្គបានពឹងពាក់ក្នុងការដណ្ដើមរាជ្យពីព្រះមហាឧបយោរាជឧទ្ទេជនីនិងព្រះបទុមរាជាអង្គនុនជាបងជាដូនមួយកាលបបានឡើងគ្រងរាជហើយព្រះអង្គទ្រង់សព្វព្រះរាជហឫទ័យប្រោះប្រណីពួកចាមជ្វាលោកជាមន្ត្រីធំហើយលោកចៃសុនជាព្រះបិតាក្មេកហើយឡើងជាសម្ដេចបរទេសរាជត្រួតអស់លើពួកចាមជ្វាថែមទៀតផងនៅក្នុងរាជរបស់ព្រះអង្គក្នុងឆ្នាំ1643មានព្រឹត្តិការណ៍ទាស់ទែងគ្នាដ៏ធំមួយរវាងពួកហូឡង់ដែលពីខាងដើមបានគ្រប់គ្រងនិងអបអរសាទរយ៉ាងក្លៀវក្លាចំពោះព្រះអង្គចាន់អ៊ីប្រាហ៊ីមដែលបានកំចាត់ស្ដេចជ្រែករាជគឺព្រះអូទ័យនិងព្រះអង្គនុនបាននោះហើយពួកហូឡង់នេះឈ្លោះជាមួយពួកព័រទុយហ្គាល់ដែលជាសម្ព័ន្ធរបស់ឈ្មួញចាមជ្វាជាច្រើនអ្នកហើយដែលជាបរិវាររបស់ព្រះអង្គចាន់ព្រះអង្គបានបណ្ដោយឲ្យពួកចាមជ្វានិងព័រទុយហ្គាល់កាប់សម្លាប់ឈ្មួញហូឡង់ស្លាប់អស់ជាច្រើនអ្នកហើយរឹបអូសយកកប៉ាល់និងទំនិញរបស់ពួកនេះដែលចតនៅកំពង់ហ្លួងផងក្រោយពីនោះបន្តិចកប៉ាល់ហូឡង់មួយទៀតមកពីកោះតៃវ៉ាន់ដែលពួកព័រទុយហ្គាល់ហៅថាហ្វ័រមូសាក៏ត្រូវគេរឹបអូសទៀតដើម្បីជាការសងសឹកទីសាភិបាលហូឡង់នៅក្រុងបាតាវីយ៉ាក្រុងយាកាតាសព្វថ្ងៃបានបញ្ជូនកប៉ាល់5ទីហ៊ាន160នាក់និងនាវិកជាតិអឺរ៉ុប240នាក់ចេញដំណើរមកកម្ពុជាកប៉ាល់នេះមកដល់ចតុមុខនៅថ្ងៃ6ខែកក្កដាហើយចតនៅទីនោះរហូតដល់ខែមករាឆ្នាំ1645លោកគ្មានបានទទួលសំណងអ្វីពីព្រះអង្គចាន់មេបញ្ជាការកប៉ាល់នោះក៏សម្រេចចិត្តថាត្រូវតែបន្តដំណើរឡើងទៅក្រុងឧដុង្គជំនួសទោះតែវាប្រតាប់គ្នាក៏កើតមានឡើងទ័ពខ្មែរបានយកសម្រាប់នៅក្បួនឫស្សីយ៉ាងច្រើនទៅដាក់ឃ្លាំងរាំងផ្លូវទឹកហើយយកកំភ្លើងធំនំរៀបភ្ជុំពីលើច្រាំងទាំងសងខាងការប្រយុទ្ធគ្នាបានផ្ទុះឡើងមេបញ្ជាការហូឡង់ត្រូវស្លាប់ទីហ៊ាននិងនាវិក120នាក់ទៀតក៏ត្រូវស្លាប់ដែរក៏ប៉ុន្តែទីបំផុតនាវាទាំងអស់នោះបានរំដោះខ្លួនបានក្នុងពេលជាមួយគ្នានោះដែរកប៉ាល់ហូឡង់មួយទៀតធ្វើដំណើរតាមទន្លេបាសាក់ក៏ត្រូវវាយប្រហារដោយនាវាខ្មែរដែលគ្រប់គ្រងដោយពួកព័រទុយហ្គាល់និងដឹកនាំដោយព្រះរាជាផ្ទាល់ព្រះអង្គនាវាហូឡង់នេះខូចខាតជាទម្ងន់ប៉ុន្តែទីបំផុតអាចធ្វើដំណើរវិលទៅសមុទ្រវិញបានដល់ខែកក្កដាឆ្នាំ1652ពួកហូឡង់បានសុំចរចារកសន្តិភាពជាមួយខ្មែរហើយកិច្ចព្រមព្រៀងមួយបានត្រូវចុះហត្ថលេខានៅខែកក្កដាឆ្នាំ1653ព្រះរាជពង្សាវតារមហាបុរសខ្មែរបានអធិប្បាយថាឆ្នាំ1655ព្រះរាជាធិបតីអង្គចាន់អ៊ីប្រាហ៊ីមទ្រង់បានទាមទារយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអណាមកុកស្រុកយួនបានខ្ចីធ្វើជាមូលដ្ឋានបង្កទ័ពតតាំងច្បាំងនឹងចិននោះមកវិញព្រោះច្បាំងនោះបានស្ងាត់ស្ងាត់ឡើងវិញហើយក៏ប៉ុន្តែត្រូវបានព្រះទាវធីតាអង្គចៅអង្គវងសុំឲ្យយួននៅបន្តទៅទៀតសិនដល់ឆ្នាំ1666ព្រះទាវធីតាអង្គចៅដែលប្រហែលជាមិនសប្បាយប្រទីនឹងព្រះអង្គចាន់អ៊ីប្រាហ៊ីមដែលបានទទួលទានទីដីខ្មែរមកវិញនោះក៏បានសុំលាព្រះអង្គចាន់ជាស្ដេចផែនដីដកព្រះអង្គចេញពីរាជធានីឧដុង្គទៅគង់នៅភ្នំពេញវិញដោយនាំយកទាំងព្រះអង្គសូនិងព្រះអង្គតន់ជាបុត្ររបស់ព្រះឧទ័យទៅជាមួយផងបានឱកាសល្អហើយនៅឆ្នាំ1658ព្រះអង្គសូនិងព្រះអង្គតន់ដែលជាបុត្រព្រះឧទ័យនិងព្រះអនុជរបស់ព្រះអង្គនុនដែលត្រូវព្រះអង្គចាន់អ៊ីប្រាហ៊ីមធ្វើគុតនោះ
ដែលមានការជ្រោមជ្រែងពីព្រះអង្គចៅបត្រីស្ដេចយួនផងបានចាត់មន្ត្រីសម្ងាត់ឲ្យទៅបញ្ចុះបញ្ចូលរាជនៅក្នុងខេត្តជាច្រើនហើយលើកទ័ពជាច្រើនទៅច្បាំងនឹងព្រះអង្គចន្ទដែលកាលនោះទ្រង់សោយរាជបាន17ព្រះវស្សាតែត្រូវទទួលបរាជ័យទីបំផុតបុត្រព្រះឧទ័យទាំងពីរបានសុំឲ្យព្រះទេពធីតាអង្គចៅបត្រីស្ដេចយួនធ្វើលិខិតទៅសុំទ័ពយួនមកជាជំនួយស្ដេចយួនបានចាត់ទ័ពច្រើនពាន់នាក់ឲ្យមករួមជាមួយទ័ពព្រះអង្គសូនិងព្រះអង្គតនច្បាំងតតាំងនឹងព្រះអង្គចន្ទអ៊ីប្រាហ៊ីមទីបំផុតព្រះអង្គចន្ទទទួលបរាជ័យហើយត្រូវយួនចាប់ដាក់ទ្រង់ដែកនាំយកទៅស្រុកយួនទៅចំណែកខាងព្រះអង្គអឹមដែលជាបុត្រព្រះឧទ័យដែរតែជួលខាងព្រះរាមាធិបតីអង្គចន្ទអ៊ីប្រាហ៊ីមនោះក៏ខ្សែប្រជុំក្នុងសមរភូមិនោះទៅដែលក្តីលោកលួនរបស់មេតបយួនដែលចង់យកប្រទេសខ្មែរដាក់ជាចំណុះប្រទេសយួនហើយមានបំណងប្រុងចាប់យកព្រះអង្គសូនិងព្រះអង្គតនដែលជាសម្ព័ន្ធមិត្តរបស់ខ្លួននាំយកទៅស្រុកយួនផងនោះតបយួនដែលច្បាំងឈ្នះតបព្រះអង្គចន្ទអ៊ីប្រាហ៊ីមហើយបែរជាមកច្បាំងនឹងតបព្រះអង្គសូនិងព្រះអង្គតនវិញទៀតតែទីបំផុតស្ដេចទាំងពីរវាឈ្នះតបយួនយួនក៏នាំតបត្រឡប់ទៅស្រុកយួនវិញអស់ទៅចំណែកខាងព្រះអង្គចន្ទអ៊ីប្រាហ៊ីមដែលយួនចាប់ដាក់ទ្រង់ដែកនាំយកទៅស្រុកយួននោះឯកសារខ្លះអះអាងថាយួនគុំព្រះអង្គនៅខ្វាំងវិញរហូតដល់មួយឆ្នាំក្រោយមកទើបព្រះអង្គទ្រង់សុគតនៅទីនោះទៅឯកសារខ្លះទៀតនិយាយថាព្រះអង្គត្រូវពួកយួនដែលអាក់អន់ចិត្តនឹងព្រះអង្គសូនិងព្រះអង្គតនដោះលែងព្រះអង្គនាំវិលមកប្រទេសកម្ពុជាវិញតែធ្វើដំណើរដល់ពាក់កណ្ដាលផ្លូវព្រះអង្គក៏ទ្រង់ប្រឈួនហើយសុគតនៅត្រង់ស្រុកបាត់ជាជាននោះទៅប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រជាតិព្រះជាតិដែលក្រុងរាជនៅចន្លោះឆ្នាំ1672និងឆ្នាំ1673បានបំដើមរាជដោយសម្លាប់បិតាក្មេកគឺព្រះអង្គសូចៅមិនតែប៉ុណ្ណោះទេព្រះអង្គបានយកម៉ែក្មេកធ្វើជាព្រះអគ្គមហេសីផងជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបាទអង្គសូនិងព្រះបាទបទុមរាជាស្រីជាជាតិដូចតទៅរាជព្រះបរមរាជាអង្គសូក្រោយពីបាននាំទ័ពសម្ព័ន្ធមិត្តយួនរបស់ខ្លួនវាឈ្នះព្រះរាមាធិបតីអង្គចន្ទអ៊ីប្រាហ៊ីមដែលជាព្រះរាមជាដូនមួយហើយយួនបានចាប់ព្រះអង្គចន្ទដាក់ទ្រង់ដែកនាំយកទៅស្រុកយួនរួចទីបំផុតយួនដែលជាមិត្តបានក្លាយជាសត្រូវវិញហើយត្រូវបានវាបណ្ដេញទៅស្រុកអស់ទៀតព្រះអង្គសូដែលជាបុត្របន្ទាប់របស់ព្រះឧទ័យបានឡើងគ្រងរាជសម្បត្តិនៅក្រុងឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមរាជាធិរាជរាមាធិបតីព្រះបរមរាជាអង្គសូនេះទ្រង់លើកព្រះអង្គលេខសត្រីជាអនុរួមព្រះបិតាធ្វើជាព្រះរាជអគ្គមហេសីហើយថ្វាយព្រះនាមថាសម្ដេចព្រះភគវតីព្រះចូមក្សត្រីព្រះអង្គទ្រង់អភិសេកព្រះឧទ័យសូរវង្សអង្គតនជាព្រះអនុជជាសម្ដេចព្រះមហាឧបយោរាជឯកសារខ្លះបាននិយាយថានៅដើមរជ្ជកាលរបស់ព្រះអង្គមានការបះបោររបស់ពួកចាមជ្វានៅខេត្តត្បូងឃ្មុំតែការបះបោរនេះត្រូវទ័ពព្រះរាជាលើកទៅវាយខ្ចាត់ខ្ចាយអស់មេបះបោរក៏រត់ទៅខេត្តសៀមរាបរួចឆ្លងទៅប្រទេសសៀមដោយមានស្ម័គ្របក 2,224 នាក់ទៅជាមួយផង
ក៏ប៉ុន្តែឯកសារមហាបុរសខ្មែរបានរៀបរាប់ថានៅក្នុងរាជរបស់ព្រះអង្គមានការបះបោរមួយយ៉ាងធំបានកើតឡើងដែលដឹកនាំដោយមនុស្សម្នាក់នៅក្នុងជីវិតក្នុងខេត្តលង្វែកដែលបានតាំងខ្លួនជាស្ដេចឈ្មោះបារាណារីតហើយប្រុងវាដណ្ដើមរាជសម្បត្តិតែត្រូវព្រះបរមរាជាអង្គសូបញ្ជាឲ្យលើកទ័ពទៅវាកំចាត់បានហើយចាប់បានទាំងខ្លួនបារាណនោះយកមកព្រឹកសាទូប្រហារជីវិតបងនៅត្រើយខាងជើងស្ទឹងក្រាំងពន្លៃក្នុងខេត្តលង្វែកនោះថែមទៀតផងព្រះបរមរាជាអង្គសូទ្រង់សព្រះទ័យលើព្រះស្រីជ័យជីតដែលជាបុត្រារបស់ព្រះបរមរាជាអង្គនុនជាព្រះរាមរបស់ព្រះអង្គដែលត្រូវធ្វើគុណដោយព្រះអង្គចាន់អ៊ីប្រាហ៊ីមជាមួយនឹងព្រះឧទ័យបិតាព្រះអង្គនោះឲ្យឡើងជាព្រះរាជបុត្រសុនីសាគឺកូនប្រសារដោយបានផ្សំផ្គុំព្រះរាជបុត្រីព្រះអង្គព្រះនាមព្រះអង្គស្រីធីតាជាព្រះមហេសីផងក៏ប៉ុន្តែមិនយូរប៉ុន្មានព្រះស្រីជ័យជាតិដែលត្រូវជាក្មួយផងនិងត្រូវជាកូនប្រសារផងនេះបានបញ្ចុះបញ្ចូលរាជស្ម័គ្របពួករបស់ខ្លួនបានមួយចំនួនយុគមួយនោះព្រះស្រីជ័យជាតិបាននាំបរិវារ150នាក់ដែលមានកណ្ដាវុធគ្រប់ដៃលោកលុកធ្វើគុតព្រះបរមរាជាអង្គសូដែលជាឪពុកមាសផងនិងជាឪពុកក្មេកសុគតទៅហើយព្រះសូរវង្សអង្គតាន់ជាអនុជរបស់ព្រះបរមរាជាអង្គសូទ្រង់នាំព្រះអង្គនុនបុត្រាព្រះអង្គអឹមដែលចូលខាងព្រះអង្គចាន់អ៊ីប្រាហ៊ីមហើយសុគតក្នុងសង្គ្រាមពីលើកមុននោះភៀសទៅស្រុកយួនក្នុងពេលយុគនោះព្រះបរមរាជាអង្គសូទ្រង់ឡើងសោយរាជ្យនៅឆ្នាំ1658ឬឆ្នាំ1659ហើយត្រូវសុគតដោយការលោបធ្វើគុតរបស់ព្រះស្រីជ័យជាតិជាកូនប្រសារនៅឆ្នាំ1672នៃគ្រិស្តសករាជនៅរាជធានីអូដុងព្រះអធិធិរបស់ព្រះអង្គក៏ត្រូវបានគេបញ្ចុះនៅចេតិយទន្ទឹមឬភ្នំព្រះរាជទ្រព្យគឺភ្នំអូដុងនោះដែររាជព្រះបុទុមរាជាស្រីជ័យជាតិក្រោយពីបានធ្វើគុតព្រះសាក់សុរោគឺបិតាក្មេកព្រះបាទបរមរាជាអង្គសូររួចហើយព្រះស្រីជ័យជាតិដែលត្រូវជាបុត្ររបស់ព្រះអង្គនុននិងជាចៅព្រះអូទ្រីក៏ទ្រង់ឡើងគ្រងរាជនៅរាជធានីអូដុងមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការព្រះបុទុមរាជាសិរីបរមរពតដែលប្រវត្តិវិទូខ្លះនិយមហៅថាជ័យជាតិថាទី3ព្រះបុទុមរាជាស្រីជ័យជាតិនេះជាស្ដេចខិលខូចមិនប្រកបដោយសីលធម៌ឡើយក្រោយពីធ្វើគុតព្រះបិតាក្មេកដណ្ដើមរាជបានហើយព្រះអង្គទ្រង់លើកព្រះភ័ក្រកវៈតីព្រះចោមក្សត្រីដែលជាអតីតមហេសីរបស់ព្រះបិតាក្មេកនោះឲ្យឡើងជាអគ្គមហេសីស្ដំរបស់ព្រះអង្គទាំងបង្ខំទ្រង់តែងតាំងព្រះអង្គស្រីធីតានោះជាអគ្គមហេសីឆ្វេងសម្រាប់ព្រះភ័ក្រកវៈតីព្រះចោមក្សត្រីដែលត្រូវជាម្ដាយមីងហើយត្រូវព្រះបុទុមរាជាស្រីជ័យជាតិលើកជាព្រះអគ្គមហេសីស្ដំនេះទ្រង់ទូលព្រះទ័យណាស់ក៏ទ្រង់បានលោកតកតងពិតគូជាមួយពួកចាមជ្វាដែលជារាជការសល់ពីរាជព្រះវិមានធិបតីអង្គចាន់អ៊ីប្រាហ៊ីមនោះឲ្យជួយវាយកំចាត់ព្រះបុទុមរាជាស្រីជ័យជាតិពួកចាមជ្វាក៏បានយល់ព្រមចុះចូលនឹងព្រះនាងជាច្រើនអ្នកក្រោយមកព្រះភ័ក្រកវៈតីព្រះចោមក្សត្រីទ្រង់ធ្វើជាខ្លែងអាពាធជាទម្ងន់ហើយទ្រង់បានសូមឲ្យពួកចាមជ្វាចូលមកថែរក្សាជំនឿព្រះនាងដល់ក្នុងព្រះបរមរាជវាំងព្រះបុទុមរាជាស្រីជ័យជាតិបានមិនយល់ពីកិច្ចការនេះទ្រង់អនុញ្ញាតតាមការស្នើសុំពីបំផុតព្រះភ័ក្រកវៈតីបានបញ្ជាឲ្យពួកចាមជ្វាទាំងនោះលោបលុកធ្វើគុតព្រះបុទុមរាជាស្រីជ័យជាតិសុគតទៅព្រះរាជាអង្គនេះទ្រង់សោយរាជ្យបានតែ5ខែប៉ុណ្ណោះក៏ទ្រង់សុគតដោយអាវុធនៅក្នុងព្រះរាជវាំងអូដុងមានជ័យហើយអធិធិបតីរបស់ព្រះអង្គក៏ត្រូវបានគេនាំទៅបញ្ចុះនៅចេតិយទន្ទឹមនៅលើភ្នំព្រះរាជទ្រព្យពី
ប្រវត្តិសាស្ត្រនៅចុងសតវត្សទី17ក្រោមរាជរបស់សម្ដេចព្រះកៅវីអង្គជីប្រទេសកម្ពុជាត្រូវបែកចែកជា2ចៅខាងលិចគ្រប់គ្រងដោយស្ដេចសោយរាជគឺសម្ដេចព្រះកៅវីអង្គជីហើយត្រូវការគ្រប់គ្រងដោយព្រះអង្គនុនដែលមានយួនជួយគ្រប់គ្រងជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនលោកអ្នកនាងនៅប្រវត្តិសាស្ត្រខ្មែរនាដំណាក់កាលនេះដូចតទៅសម្តេចព្រះភក្ត្រអតីតចំក្សត្រីអតីតអគ្គមហេសីរបស់ព្រះបរមរាជាពញាសូរបញ្ជាឲ្យពួកចាមជ្វាលបលុកធ្វើគុតព្រះបទុមរាជាស្រីជ័យជេតបានហើយពួកព្រាហ្មណ៍បរិហិតមានមើលសពមុខមន្ត្រីរាជាគណៈសង្ឃព្រះរាជវង្សានុវង្សក៏បានស្វែងរកសម្បត្តិទៅព្រះអង្គជីដែលជាព្រះរាជបុត្រច្បងរបស់ព្រះបរមរាជាពញាសូរឲ្យឡើងសោយរាជនៅទីក្រុងឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះកៅវ៉ាអង្គជីចំណែកខាងព្រះមហាឧបយោរីអង្គតនជាព្រះបេតូឡានិងព្រះអង្គនុនដែលត្រូវជាប្អូនជីដូនមួយនឹងព្រះអង្គដែលបានភៀសខ្លួនទៅប្រទេសយួនក្នុងពេលដែលព្រះបាទស្រីជ័យជេតធ្វើគុតដណ្ដើមរាជពីព្រះបរមរាជាពញាសូរជាបិតារបស់ព្រះអង្គនោះបានសុំទោសពីព្រះរាជាយួនដើម្បីមកវាព្រះស្រីជ័យជេតសងសឹកវិញព្រះចៅយួនអណាមគុកក៏យល់ព្រមបញ្ជូនទោស10000នាក់មកវាប្រទេសខ្មែរតាមការស្នើសុំឯកសារខ្លះបានបញ្ជាក់ថាគឺដោយសារព្រះអង្គតន់និងព្រះអង្គនុនជាមាននឹងក្មួយដែលបានទៅពឹងយួនឲ្យមកបោះទីតាំងនៅព្រៃនគរនេះហើយដែលនាំឲ្យយួនចេះតែនាំគ្នាទន្ទ្រានចូលមកកាន់តែច្រើនឡើងច្រើនឡើងនៅដែនដីប្រទេសខ្មែរភាគខាងក្រោមនោះពេលនាំយួនមកដល់ប្រទេសខ្មែរហើយទើបព្រះមហាឧបយោរីអង្គតន់ដឹងថាព្រះបទុមរាជាស្រីជ័យជេតជាស្ដេចជ្រៃរាជនោះត្រូវសុគតដោយសារដៃពួកចាមជ្វារួចទៅហើយតែខាងសម្ដេចព្រះកៅវ៉ាអង្គជីដែលទើបនឹងឡើងសោយរាជ្យវិញនោះមិនបានដឹងថាព្រះបេតូឡាមានបំណងពងសងសឹកឲ្យព្រះបិតាព្រះអង្គឡើយពេលព្រះអង្គជ្រាបថាមហាឧបយោរីអង្គតន់ជាព្រះបេតូឡានិងព្រះអង្គនុនជាប្អូនជាដូនមួយនាំតបយួនមកស្រុកខ្មែរដូច្នោះសុំគិតថាប្រកាសជាមុខច្បាស់នៅដណ្ដើមរាជព្រះអង្គព្រះអង្គក៏បានទ្រង់កែនទ័ពរៀបកម្លាំងចាំទទួលធ្វើសង្គ្រាមរួចជាស្រេចដោយមិនបានយល់បំណងពិតទាំងសងខាងនិងដោយសារមានការសង្ស័យរវាងគ្នានឹងគ្នាមហាឧបយោរីអង្គតន់ជាឪពុកមាបានក្លាយជាសត្រូវស្លាប់រស់របស់ព្រះអង្គជីជាក្មួយហើយសង្គ្រាមដ៏ធំមួយបានកើតឡើងរវាងម្ខាងខ្មែរនិងម្ខាងទៀតដោយមានអន្តរាគមន៍ទ័ពយួនជាដំបូងទ័ពទាំងពីរនេះបានប៉ះទង្គិចច្បាំងគ្នានៅភ្នំពេញមិនចាញ់មិនឈ្នះក៏ប៉ុន្តែទីបំផុតទ័ពខ្មែរយួនរបស់មហាឧបយោរីអង្គតន់វាយបំបែកបន្ទាយភ្នំពេញហើយធ្វើដំណើរជំរុលទៅវាយបន្ទាយឧដុង្គមានជ័យទៀតក្នុងដំណើរនេះមហាឧបយោរីអង្គតន់ទ្រង់អាពាធជាទម្ងន់ដោយអហិវិតរោគគឺរោគខ្យល់ឬអសន្នរោគទ្រង់ផ្ដាំនឹងមេតបយួនឲ្យខំវាយដណ្ដើមរាជសម្បត្តិយកមកស្វែងព្រះអង្គនុនជាក្មួយរបស់ព្រះអង្គដែលត្រូវជាព្រះរាជបុត្រព្រះអង្គអឹមដែលទ្រង់បានសោយទីបង្គត់ក្នុងសង្គ្រាមកាលរាជព្រះអង្គចិនអ៊ីប្រាហ៊ីមនោះឲ្យបានទ្រង់ប្រកាសរួចហើយក៏សុគតទៅចំណែកខាងសម្ដេចព្រះកៅវ៉ាអង្គជីជាស្ដេចសោយរាជ្យវិញកាលបើជ្រាបថាទ័ពខ្មែរយួនរបស់ព្រះឧបយោរីជំរុលមកដល់ឧដុង្គហើយព្រះអង្គក៏ទ្រង់ចាត់ទ័ពឲ្យទៅវាយកំចាត់បានដោយជោគជ័យទ័ពខ្មែរយួនក៏ដកថយ
ហើយមកបោះទីតាំងនៅខេត្តស្រីសរឈរកាលនោះប្រទេសខ្មែរប្រជាជាតិទីគឺខាងលិចទន្លេមេគង្គស្ថិតក្រោមអំណាចរបស់សម្តេចព្រះកៅអៅអង្គជីជាស្ដេចសោយរាជ្យនិងត្រូវខាងកើតស្ថិតក្រោមការត្រួតត្រារបស់ព្រះអង្គលន់ជាប្អូនជីដូនមួយរបស់ព្រះអង្គដែលមានយួនគ្រប់គ្រងហើយដែលមន្ត្រីខាងកើតស្វាយព្រះនាមព្រះអង្គថាសម្តេចព្រះបទុមរាជាមហាឧបយោរាជមិនយូរប៉ុន្មានឧបយោរាជថ្មីនេះបានចម្លងទ័ពខ្មែរយួនមកបោះនៅកោះស្វាកែតខេត្តគៀនស្វាយត្រៀមច្បាំងនឹងទ័ពស្រ័យខាងលិចសម្តេចព្រះកៅអៅអង្គជីជាស្ដេចផែនដីជ្រាបដូច្នោះក៏ចាត់ឲ្យព្រះអង្គស៊ូជាព្រះអនុជកាន់ទ័ពទៅរក្សាការពារព្រះរាជវាំងអូដុងចំណែកព្រះអង្គទ្រង់ព្រះរាជដំណើរទៅកាន់ទ័ពនៅខេត្តសំរោងទងដោយទ្រង់ប្រដាប់នៅស្រុកកណ្ដាល5ដំឡឹងក្នុងខេត្តសំរោងទងនោះក៏ប៉ុន្តែមិនយូរប៉ុន្មានព្រះអង្គក៏ទ្រង់អាភិសដោយអហិវិទរូបរូបខ្យល់ឬអសន្ធរូបហើយសុគតនៅស្រុក5ដំឡឹងនោះទៅទុកកិច្ចការសង្គ្រាមនោះឲ្យព្រះអនុជគឺព្រះជ័យជេដ្ឋាអង្គស៊ូជាអ្នកធ្វើបន្តទៅទៀតព្រះអង្គស៊ូក៏ទ្រង់លើកទ័ពពីអូដុងទៅវាយកំចាត់ទ័ពមហាឧបយោរាជដែលបោះទ័ពនៅស្វាកែតឲ្យទទួលបរាជ័យយ៉ាងដំណំហើយមហាឧបយោរាជក៏នាំព្រះនាមនិងបណ្ដាជាខ្ញុំទាំងប៉ុន្មានយាងទៅភៀសនៅស្រុកអណាមគុកម្ដងទៀតសម្តេចព្រះកៅអៅអង្គជីទ្រង់សោយរាជនៅរាជធានីអូដុងនៅឆ្នាំ1673ហើយទ្រង់សោយទីវង្គតដោយអហិវិទរូបនៅស្រុក5ដំឡឹងខេត្តសំរោងទងក្នុងឆ្នាំ1675នៃគ្រិស្តសករាជនាទីប្រវត្តិសាស្ត្រជាបន្តទៅទីនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី1របស់ព្រះជ័យជេស្ដាអង្សូនិងព្រះនរាយណ៍ព្រះមេត្តាប្តីព្រះអង្គយ៉ងគឺនៅក្នុងរាជលើកទី1របស់ព្រះជ័យជេស្ដាអង្សូនេះហើយដែលជនជាតិចិនជាច្រើនបានភៀសខ្លួនចូលមកបោះទីតាំងរស់នៅក្នុងទឹកដីខ្មែរភៀសខាងក្រោមយ៉ាងច្រើនលោកជនចិនបុតសូមរៀបរាប់ជូនលោកអ្នកស្ដាប់ដូចតទៅជាជាស្ដាអង្សូក្រោយពីសម្ដេចព្រះកៅអៅអង្គជីជាព្រះរាមទ្រង់សោយទីវង្គតទៅហើយទ័ពត្រៃខាងកើតដែលគ្រប់គ្រងដោយយួនណាមគុកក៏ដកថយទៅផងព្រះរាជវង្សានុវង្សនិមន្តសពមុខមន្ត្រីរាជាគណៈសង្ឃព្រាហ្មណ៍បរោហិតក៏ស្រុះស្រួលស្វាយរីសម្បត្តិទៅព្រះអង្គស៊ូជាព្រះរាជបុត្រពៅរបស់ព្រះបរមរាជាពញាសូឲ្យឡើងគ្រងរាជនៅរាជធានីអូដុងហើយរៀបពិធីប្រារព្ធពិសេសវិញត្រូវធ្វើនៅឆ្នាំ1689គឺក្រោយពេលគ្រងរាជបានប្រមាណ13ឬ15ឆ្នាំដោយមានព្រះនាមថាព្រះរាជាអង្ការព្រះជ័យជេស្ដារាមាអេសូទ្រង់អភិសេកព្រះអង្គអ៊ីជាព្រះអនុជជាព្រះអគ្គមហេសីព្រះនាមជាសម្ដេចព្រះភក្ត្រវតីសិរីចក្រពត្តិមហាក្សត្រីព្រះបាទជ័យជេស្ដាអង្គស៊ូដែលប្រវត្តិពីទូខ្លះនិយមហៅថាជ័យជេស្ដាទី4នេះទ្រង់សោយរាជបានតែ1ឆ្នាំប៉ុណ្ណោះក៏ទ្រង់យាងទៅសាងព្រះរាជវាំងថ្មីនៅទួលឪជ្រឹងឬទ្រលំជ្រឹងក្នុងខេត្តសំរោងទងខាងស្ដាំហើយគង់នៅទីនោះដោយទុកសម្ដេចព្រះទាវជាព្រះវររាជមាតាឲ្យគង់នៅព្រះរាជវាំងឧដុង្គក្នុងអំឡុងរាជព្រះអង្គនេះមានជនជាតិចិនជាច្រើនដែលបានភៀសចេញពីប្រទេសខ្លួន
ដោយសារការវាយលុករបស់ពួកម៉ង់ស៊ូបានធ្វើដំណើរតាមវាលាហូរចូលមកទឹកដីខ្មែរភាគខាងកើតយ៉ាងច្រើនខ្លះមកតាមទំនាក់ទំនងជាមួយស្ដេចយួនដែលរំលោភបញ្ជូនពួកនេះឲ្យមកនៅក្នុងទឹកដីខ្មែរនិងខ្លះធ្វើទំនាក់ទំនងផ្ទាល់ជាមួយអ្នកកាន់អំណាចខ្មែរហើយបោះទីតាំងនៅត្រង់ពីមកោះត្រល់កំពតកំពង់សោមក្រមួនសទឹកខ្មៅដូនណៃឡាចំណែកខាងព្រះអង្គលួនមហាអព្យោរាជដែលបាននាំបរិវាររត់ទៅស្រុកយួនម្ដងទៀតនោះបានសុំទ័ពជំនួយពីស្ដេចយួនសាជាថ្មីហើយនាំទ័ពជើងទឹកវាលុកយកទីតាំងពីខេត្តបាសាក់ព្រះត្រពាំងក្រមួនសរៀងឡើងមករហូតដល់ខេត្តល្វីអែមហើយបោះបន្ទាយធំនៅជ្រោយចង្វាម្យ៉ាងទៀតដែលដឹងថាប្រជាជាស្ដាអង្សូទ្រង់ទៅគង់នៅព្រះរាជវាំងទួលអើជ្រឹងឬទ្រលំអើជ្រឹងហើយទុកមេដាឲ្យគង់នៅរាជវាំងឧដុង្គដូច្នោះព្រះមហាឧបយោរីក៏បញ្ជាឲ្យទ័ពចាប់យកព្រះមេដារបស់ប្រជាជាស្ដាអង្សូទៅឃុំទុកនៅជ្រោយចង្វាក៏ប៉ុន្តែត្រូវបានចៅពញាហុកមេទ័ពដ៏ខ្លាំងពូកែរបស់ស្ដេចផែនដីនេះត្រូវរំដោះបានមកវិញហើយត្រូវព្រះរាជាប្រទានយុះយ៉ាងខ្ពង់ខ្ពស់នៅគ្រិស្តសករាជប្រមាណ1689នាម៉ឺនឈ្មោះចៅពញានូនិងចិនតាំងដងអៀដោយអះអន់ចិត្តនឹងមិនបានទទួលបុណ្យស័ក្តិក៏កើតគំនិតក្បត់រត់ទៅជួជាមួយមហាឧបយោរីយ៉ាងនុនហើយលើកទ័ពខ្មែរយួនមកច្បាំងនឹងទ័ពស្ដេចផែនដីក៏ប៉ុន្តែទីបំផុតត្រូវបរាជ័យហើយត្រូវគេចាប់ខ្លួនបាននិងប្រហារជីវិតបងក្រោយពីទទួលបរាជ័យយ៉ាងដំណំនេះមហាឧបយោរីអង្គនុនបានទៅសុំទ័ពយួនមកច្បាំងសាជាថ្មីទៀតព្រះចៅយួនអាណាមគុកបានបញ្ជូនទ័ព20,000នាក់មកវាយប្រទេសកម្ពុជាសាជាថ្មីតែត្រូវទទួលបរាជ័យហើយដកថយទៅវិញទីបំផុតព្រះមហាឧបយោរីអង្គនុនបានប្រមូលទ័ពសេសសល់របស់ខ្លួនទៅបោះទីតាំងនៅស្រុកស្រីសរចូលវិញមិនយូរប៉ុន្មានដោយចាញ់សង្គ្រាមញឹកញាប់ព្រះអង្គសួយប្រទេសហើយសុគតនៅទីនោះទៅក៏ប៉ុន្តែឯកសារខ្លះបាននិយាយផ្ទុយទៅវិញថាទ័ពយួនបានវាយយកបានបន្ទាយភ្នំពេញហើយត្រូវព្រះរាជាដកទ័ពថយទៅកំពង់ហ្លួងនិងសុំចរចាហើយយល់ព្រមដាក់ប្រទេសខ្មែរជាចំណុះយួនរួចអនុញ្ញាតឲ្យមហាឧបយោរីអង្គនុនមានសេរីភាពរស់នៅស្រុកខ្មែរព្រះអង្គនុនក៏បោះបន្ទាយនៅខេត្តស្រីសរឈរតែទីបំផុតទ្រង់ប្រឈួនហើយសុគតនៅទីនោះក្នុងឆ្នាំ1691នៃគ្រិស្តសករាជចំណែកបុត្ររបស់ព្រះអង្គព្រះនាមអង្គអឹមវិញក្រោយពីព្រះអង្គនុនមហាឧបយោរីជាបិតាសុគតទៅក៏នាំស្ម័គ្របពួកភៀសខ្លួនទៅសុំជ្រកកោនរស់នៅជាមួយព្រះចៅអាណាមគុកស្រុកយួនតទៅទៀតក៏ប៉ុន្តែឯកសារខ្លះថាដោយចាញ់សង្គ្រាមញឹកញាប់ព្រះអង្គនុនក៏សុំចុះចូលជប់ច្បាំងហើយទ្រង់បោះទីតាំងគង់នៅស្រុកស្រីសរឈររហូតដល់ព្រះអង្គសោយទីវង្គតនៅទីនោះក្រោយពីពេលនោះមកប្រទេសជាតិក៏បានសុខសន្តិភាពសម្ដេចព្រះជាជាស្ដេចអង្គស៊ូព្រះអង្គទ្រង់បានបញ្ជាឲ្យកែសម្រួលច្បាប់ចំនួន24ក្រមដោយបានបន្ធូរបន្ថយទណ្ឌកម្មដែលមានលក្ខណៈធ្ងន់ធ្ងរហួសប្រមាណនិងលុបបំបាត់ចោលទោសប្រហារជីវិតជាដើមផងនៅគ.ស.1692ស្ដេចចាមនាមបាត្រាញ់មិនព្រមលើកសួយសារអាករទៅថ្វាយស្ដេចយួនតទៅទៀតស្ដេចយួនក៏បញ្ជាឲ្យលើកទ័ពមកវាយហើយចាប់ព្រះរាជាចាមអង្គនេះគឺចាប់តាំងពីពេលនោះមកហើយដែលយួនបានរឹតផ្ដាច់យកប្រទេសចម្ប៉ាទាំងមូលទុកជាសម្បត្តិយួនរហូតមកហើយរាជវង្សចាមនៅបឹងរីបឹងរៀងក៏បាននាំបរិវារប្រមាណ5,000នាក់មកសុំជ្រកកោនប្រជាជាស្ដាអង្សូព្រះអង្គក៏ទ្រង់សម្ដៅឲ្យទៅលើត្បូងឃ្មុំខ្លះស្ទឹងត្រង់ខ្លះជ្រួយចង្វាខ្លះព្រៃប្រាខ្លះតាំងពីពេលនោះមកគ.ស.1695ព្រះ
គឺជាឆ្នាំបញ្ចប់រាជទី1របស់ព្រះជាជេស្តាអង្គស៊ូដោយព្រះអង្គបានទ្រង់ដាក់រាជហើយបង្វែររាជសម្បត្តិទៅឲ្យព្រះភិក្ខុវិយោក្មួយព្រះនាមឧទ័យរាជាអង្គយមឡើងសោយរាជជំនួសហើយព្រះអង្គទ្រង់យាងទៅសាងផ្លូវមួយដសារនៅវត្តព្រៃទូចក្នុងខេត្តសំរោងទងរាជព្រះរាជាធិបតីព្រះអង្គយមព្រះឧទ័យរាជាអង្គយមជាព្រះរាជបុត្ររបស់សម្តេចព្រះកៅវ៉ាអង្គជីទ្រង់បានឡើងស្រងរាជពីព្រះបេតូឡាគឺព្រះជាជាស្ដាអង្គស៊ូនៅរាជធានីឧដុង្គដោយមានព្រះនាមក្នុងរាជថាព្រះនរារាមាធិបតីព្រះអតីរាជាបរមបរពិត្រព្រះអង្គទ្រង់លើព្រះសិជីវតីជាព្រះអគ្គមហេសីចំណែកខាងព្រះជាជាស្ដាអង្គស៊ូក្រោយពីរៀបចំពិធីរាជពិសេសព្រះនរារាមាធិបតីព្រះអង្គយងឲ្យឡើងសោយរាជហើយព្រះអង្គក៏ទ្រង់យាងទៅសាងផ្លូវនៅវត្តព្រៃបាពួនបានមួយវស្សារួចទ្រង់លាចាកសិក្ខាបទហើយទ្រង់គង់ប្រថាប់នៅពន្លាភៈទីទួលលាបជាអាគ្នេយ៍វត្តព្រៃពួននោះហើយព្រះនរារាមាព្រះអង្គយងសោយរាជបាន10ខែក៏ទ្រង់អភិជាតិទំនួនហើយទ្រង់សុគតទៅនាម៉ឺនសពុខមន្ត្រីក៏ប្រារព្ធពិធីបូជាសពហើយរើសយកព្រះអតិជាតិទៅបញ្ចុះនៅចេតិយទន្ទឹមឬភ្នំព្រះរាជទ្រព្យនៅក្រុងឧដុង្គមានជ័យនោះទៅខ្ញុំប្រវត្តិសាស្ត្រមនុស្សស្នាប់ជាទីបិត្រីនៅចុងសតវត្សទី17ក្នុងរាជលើកទី2របស់ព្រះជាជាស្ដាអង្គស៊ូមន្ត្រីខ្មែរមួយរូបបានទៅជួបដៃជាមួយស្ដេចយួនអាណាមសុកហើយលើកទ័ពយួនមកវាយប្រទេសខ្លួនវិញធ្វើច្បាប់តាទីបំផុតទ័ពខ្មែរវាយបង្ក្រាបទ័ពយួនបានក្តីក៏ពួកយួនដែលចាញ់សង្គ្រាមមិនវល់ត្រឡប់ទៅស្រុកយួនវិញទេហើយពួកគេបានចាញ់រស់នៅលើទឹកដីខ្មែរតែម្ដងបាទជាបន្តទៅទៀតនេះលោកជុំច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរនៃដំណាក់កាលនោះក្នុងរាជទី2និងទី3របស់ព្រះជ័យជេស្ដាអង្គស៊ូនិងសម្ដេចព្រះកៅវ៉ាអង្គអឹមដូចតទៅនៅទីរបស់ព្រះជាជាស្ដាអង្គស៊ូក្រោយពីព្រះនារីរាមាធិបតីព្រះអង្គយងសោយទីវង្គតទៅមានមឺនសពមុខមន្ត្រីព្រះរាជវង្សានុវង្សបានទៅយាងព្រះជាជាថាអង្គស៊ូដែលទ្រង់បានលាចាកសិក្ខាបទហើយគង់ប្រថាប់ឯពន្លាភៈទួលលាបជិតវត្តព្រៃពួននោះឲ្យមកសោយរាជវិញព្រះអង្គក៏ទ្រង់យល់ព្រមហើយទ្រង់យាងត្រឡប់មកសោយរាជជាលើកទី2នៅរាជធានីឧដុង្គមានជ័យនៅគ្រិស្តសករាជ1696នៅគ្រិស្តសករាជ1697នៅចុងជីវៀងសង្គ្រាមដែលកើតឡើងដោយសារខ្មែរទៅពឹងបរទេសនោះព្រះជាជាស្ដាអង្គស៊ូទ្រង់បានធ្វើចុតម៉ាយនិងបញ្ជូនគ្រឿងបណ្ណាការជាច្រើនទៅទូលថ្វាយស្ដេចយួនដើម្បីសុំឲ្យព្រះអង្គអឹមដែលជាព្រះរាជបុត្ររបស់ព្រះអង្គលុនដែលភៀសខ្លួនទៅជ្រកកោននៅស្ដេចយួននោះបានវិលត្រឡប់មកពីស្រុកយួនវិញព្រះចៅអាណាមគុកស្ដេចយួនក៏ទ្រង់យល់ព្រមពេលដែលព្រះអង្គអឹមត្រឡប់មកពីស្រុកយួនវិញហើយព្រះជាជាស្ដាអង្គស៊ូទ្រង់សពព្រះរាជហឫទ័យណាស់ទ្រង់លើកព្រះអង្គអឹមនេះឲ្យជាសម្ដេចព្រះកៅវ៉ាហើយទ្រង់លើកព្រះរាជបុត្រីព្រះអង្គព្រះនាមសម្ដេចព្រះមហាក្សត្រីថ្វាយជាព្រះរាជមហេសីថែមទៀតផងនៅឆ្នាំ1699មានមន្ត្រីម្នាក់ឈ្មោះអុកញ៉ានរិនអឹមជាកូនខ្មោចអុកញ៉ាមហាសេនាមិញ
ជាមន្ត្រីទុច្ចរិតចូលចិត្តញុះញង់បំបែកបំបាក់ហើយមិនសូវកោតខ្លាចព្រះចេស្តាស្រេចផែនដីផងព្រះរាជាទ្រង់ស្ដីបន្ទោសទូលមានព្រៀងប្រដៅកុំឲ្យប្រព្រឹត្តអាក្រក់តទៅទៀតមន្ត្រីរូបនោះនឹកខ្មាស់ពួកស្រំដែលដឹងរឿងខ្លួនក៏ដាក់កលបាយក្បត់ធ្វើពុតជាឈឺថ្វាយត្រាលានាពីរាជការហើយទៅធ្វើជំនួយដល់ស្រុកយួនរួចនិយាយញុះញង់មន្ត្រីយួនថាស្ដេចខ្មែរមិនប្រកបដោយធម៌ហើយយកសៀមធ្វើជាមិត្តកិត្តព្រួតគ្នាវាយួនស្ដេចយួនដែលតែងតែរកលេសនឹងសង្គ្រាមយកដីខ្មែរផងក៏ចាប់កម្លាំងទ័ព 40,000 នាក់ឲ្យនាយទ័ពយួននិងអបយ៉ានរិនអឹមនាំឡើងមកវាស្រុកខ្មែរទ័ពនេះឡើងរហូតដល់បឹងទន្លេសាបព្រះជាជាសាអង្គស៊ូជ្រាបដូច្នោះក៏ទ្រង់ថយព្រះអង្គទៅគង់នៅខេត្តពោធិ៍សាត់ទុកទ័ពដែលមានផ្ទៃដីប្រយុទ្ធ 5,000 នាក់ឲ្យនៅថែរក្សារាជធានីឧដុង្គក្រោយមកព្រះអង្គទ្រង់កេណ្ឌទ័ពបានចំនួន 50,000 នាក់ហើយចែកជា2កងគឺកងជើងគោកស្ថិតនៅក្រោមបញ្ជាការព្រះធម្មរាជាជាព្រះរាជបុត្ររបស់ព្រះអង្គនិងទ័ពជើងទឹកស្ថិតក្រោមបញ្ជាការសម្ដេចព្រះកៅវ៉ាអង្គអឹមជាព្រះភិក្ខុនិយោផងនិងព្រះជាព្រះសុនសាររបស់ព្រះអង្គផងទ័ពខ្មែរទាំង2កងនេះបានលើកទៅប្រសពគ្នានៅកំពង់ឆ្នាំងរួចវាយសន្ធាប់ទ័ពយួនឲ្យបាក់បរាជ័យហើយដកថយតាមទន្លេមេគង្គត្រឡប់ទៅវិញតែអង្គញាណរិនអឹមជាមន្ត្រីក្បត់ត្រូវទីចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបងចំណែកទ័ពយួននៅបាក់ទៅនេះមិនព្រមត្រឡប់ទៅស្រុកយួនវិញទេពួកគេបែរជាក្រាញនៅក្នុងទឹកដីខ្មែរត្រង់ព្រៃគោព្រៃនគរសព្វថ្ងៃកំពង់ស្រការព្រៃនិងបារាហើយស្ដេចយួនក៏បានបញ្ជាឲ្យរៀបចំទឹកដីខ្មែរត្រង់តំបន់នោះយកធ្វើជាកម្មសិទ្ធិរបស់គេហើយប្រមូលប្រជាជនយួនភាគខាងលើពីក្រាំងវិញឲ្យមកតាំងលំនៅលើទឹកដីខ្មែរនេះផងហើយជនជាតិចិនដែលមានចំនួនកាន់តែច្រើនឡើងច្រើនឡើងនោះត្រូវស្ដេចយួនតម្រូវឲ្យចូលសញ្ជាតិយួនទាំងអស់ចាប់ពីពេលនោះមកយួនក៏បានកាន់កាប់តំបន់ខាងលើនេះជាផ្លូវការដោយមានទីបញ្ជាការធំនៅព្រៃគូគឺព្រៃនគរសព្វថ្ងៃចំណែកខាងដីខ្មែរភាគខាងក្រោមទៀតគឺត្រង់ខេត្តមេសរក៏យួនបានដាក់អំណាចជួលត្រារួចទៅហើយដែរតែនៅក្រៅផ្លូវការនៅឡើយនៅដំណាក់ឆ្នាំ1699ព្រះជាជាស្ដាអង្គស៊ូបានបញ្ចប់រាជលើកទី2របស់ព្រះអង្គដោយព្រះអង្គបានដាក់រាជហើយបង្វែររាជសម្បត្តិនេះថ្វាយទៅព្រះកៅវ៉ាអង្គអឹមជាបុត្រប្រសាររបស់ព្រះអង្គដែលមានស្នាប្រវ័ស្សបានវាជ្រះទ័ពយួនហើយបានទាំងចាប់អង្គយ៉ាលរិនអឹមដែលជាមន្ត្រីក្បត់នោះផងរាជលើកទី1របស់សម្ដេចព្រះកៅវ៉ាអង្គអឹមសម្ដេចព្រះកៅវ៉ាអង្គអឹមដែលជាព្រះរាជបុត្ររបស់ព្រះមហាឧបយោរាជអង្គនុនព្រះអង្គទ្រង់ឡើងគ្រងរាជសម្បត្តិបន្តពីព្រះសាក់សារោគឺបិតាក្មេកនៅព្រះរាជវាំងភាក់ខេត្តពោធិ៍សាត់ទ្រង់ព្រះនាមក្នុងរាជថាព្រះបាទសម្ដេចស្ដេចព្រះរាជអង្ការព្រះកៅវ៉ាបរមបរពិតខ្លះហៅថាព្រះអង្គអឹមទី1ចំណែកខាងព្រះសាក់សារោគឺព្រះជ័យជាស្ដេចអង្គស៊ូវិញពេលនោះព្រះអង្គទ្រង់យាងទៅសាងផ្លូវនៅវត្តពូមានបុណ្យបាន3ថ្ងៃក៏លាចាកសិក្ខាបទមកវិញហើយមកគង់ក្នុងខេត្តពោធិ៍សាត់នោះដែរព្រះបាទសម្ដេចកៅវ៉ាអង្គអឹមទ្រង់សោយរាជបានតែប្រមាណជា1ឆ្នាំប៉ុណ្ណោះដោយទ្រង់ឆ្លៀងយល់ថាព្រះបិតាក្មេកមានព្រះគុណលើរូបព្រះអង្គព្រះអង្គក៏ថ្វាយរាជសម្បត្តិនោះទៅព្រះបិតាក្មេកគឺព្រះជាស្ដាអង្គស៊ូវិញឯកសារខ្លះថាមកពីព្រះអង្គមិនមានសមត្ថភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងប្រទេសគឺព្រះបិតាក្មេកទ្រង់ដកយករាជសម្បត្តិមកវិញនៅឆ្នាំ1701នៃគ្រិស្តសករាជរាជលើកទី3របស់ព្រះជាស្ដាអង្គស៊ូព្រះជាស្ដាអង្គស៊ូទ្រង់បានឡើងសោយរាជជាលើកទី3បន្ទាប់ពីសម្ដេចព្រះកៅវ៉ាអង្គអឹមជាព្រះសុនេសាទ្រង់ថ្វាយរាជសម្បត្តិមកវិញ
ប្រមាណក្នុងឆ្នាំ1701នៃគ្រិស្តសករាជនៅរាជវាំងភ្នាក់ខេត្តពោធិ៍សាត់ព្រះរាជពង្សាវតារមហាបុរសខ្មែរបញ្ជាក់ថាក្នុងរាជទី3របស់ព្រះអង្គនេះព្រះជាស្ដេចអង្គស៊ូទ្រង់ព្រះចិន្តាថាព្រះស្រីធម្មរាជាជាព្រះរាជបុត្រារបស់ព្រះអង្គទ្រង់ចម្រើនវ័យធំឡើងហើយរឹកពីកិរិយាក៏សមរម្យព្រះអង្គក៏ទ្រង់ត្រាស់អនុញ្ញាតបង្ហាត់ឲ្យព្រះរាជបុត្រាហាត់បំរុងសម្ដីរាជការដែនដីជំនួសព្រះអង្គដើម្បីឲ្យស្ទាត់ជំនាញការធ្វើស្រាលនានាឯកសាររបស់លោកដូហ្វាំងមូនីនិងលោកប្រងារបានបន្ថែមថាក្នុងរាជនោះមានការបះបោររបស់មន្ត្រីម្នាក់ឈ្មោះកឹមដែលមានយួនគ្រប់គ្រងដំបូងព្រះអង្គប្រទានទៅពូសាច់ជាមួយបរិវារក្រោយមកមានជ័យជំនះហើយចាប់មេបះបោរឈ្មោះកឹមនោះបាននៅឆ្នាំ1702នៃគ្រិស្តសករាជព្រះជ័យជេស្ដាអង្គស៊ូទ្រង់ដាក់រាជសម្បត្តិហើយប្រគល់រាជសម្បត្តិនេះទៅឲ្យព្រះធម្មរាជាជាព្រះរាជបុត្រាព្រះអង្គសោយរាជជំនួសវិញខ្ញុំជឿជាក់នេតិប្រវត្តិសាស្ត្រព្រះរាជាខ្មែរមួយអង្គគឺព្រះជ័យជេស្ដាអង្គស៊ូបានឡើងគ្រងរាជ4ដងកាលដែលព្រះអង្គឡើងសោយរាជនឹងដាក់រាជជាច្រើនលើកច្រើនសារនេះបានបណ្ដាលឲ្យកើតមានសង្គ្រាមរវាងគ្នាឯងនៅក្នុងស្រុកនិងបង្កលក្ខណៈឲ្យជនបរទេសឈ្លានលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងខ្មែរឥតឈប់ឈរផងចាជាបន្តទៅនេះសូមអញ្ជើញលោកលានស្ដាប់សេចក្ដីរាយការណ៍របស់លោកជុនច័ន្ទបុត្ររៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី1របស់ព្រះស្រីធម្មរាជារាមាធិបតីនិងរាជលើកទី4របស់ព្រះជ័យជេស្ដាអង្គស៊ូទី1របស់ព្រះស្រីធម្មរាជារាមាធិបតីព្រះជ័យជេស្ដាអង្គស៊ូបានបញ្ចប់រាជទី3របស់ព្រះអង្គដោយបានដាក់រាជហើយបង្វែររាជនោះមកឲ្យព្រះស្រីធម្មរាជជាព្រះរាជបុត្រារបស់ព្រះអង្គដែលមានព្រះជន្មប្រមាណ12ឬ13ព្រះវស្សាឲ្យឡើងសោយរាជស្នងនៅព្រះរាជវាំងភ្នាក់ខេត្តពោធិ៍សាត់ដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះស្រីធម្មរាជារាមាធិបតីក្នុងរាជការលើកទី1របស់ព្រះបាទស្រីធម្មរាជារាមាធិបតីនេះមានការបះបោររបស់ពួកសម្រែដឹកនាំដោយមេម្នាក់ឈ្មោះកាហៀងនៅស្រុកកូឡូប៉ាចុងខេត្តពោធិ៍សាត់ដែលបះតាំងខ្លួនជាស្ដេចបង្កបានស្ម័គ្របពួកជាច្រើនព្រះស្រីធម្មរាជារាមាធិបតីបានបញ្ជាឲ្យមន្ត្រីមេទ័ពរបស់ព្រះអង្គលើកទ័ពទៅវាយបង្ក្រាបពួកបះបោរទាំងនោះរហូតបានជោគជ័យរៀបរយស្រុកឲ្យមានសណ្ដាប់ធ្នាប់ល្អឡើងវិញចំណែកខាងកាហៀងជនជាតិសម្រែដែលជាមេបះបោរហើយតាំងខ្លួនជាស្ដេចនោះត្រូវគេចាប់ខ្លួនបានហើយត្រូវដាក់ទោសប្រហារជីវិតបង់ហើយស្ម័គ្របពួករួមកម្រិតក្បត់ទាំងប៉ុន្មានត្រូវបានព្រះបាទស្រីធម្មរាជារាមាធិបតីបញ្ជូនជាពលរដ្ឋប្រសាទមហានគរវត្តទាំងអស់នៅឆ្នាំ1703ព្រះស្រីធម្មរាជារាមាធិបតីទ្រង់បាននាំព្រះរាជវង្សានុវង្សសេនាមុខមន្ត្រីយាងចេញពីព្រះរាជវាំងភ្នាក់ខេត្តពោធិ៍សាត់មកគង់នៅរាជវាំងក្នុងរាជធានីឧដុង្គមានជ័យវិញក្នុងរាជលើកទី1របស់ព្រះស្រីធម្មរាជារាមាធិបតីនេះបើតាមឯកសាររបស់លោកដូហ្វាំងមូនីនិងលោកប្រងារនិយាយថាព្រះអង្គ
ទ្រង់សោយរាជ្យបានតែមួយឆ្នាំក៏ទ្រង់បង្វែររាជសម្បត្តិថ្វាយទៅព្រះរាជបិតាវិញក៏ប៉ុន្តែឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរបញ្ជាក់ថាព្រះអង្គសោយរាជ្យបាន4ឆ្នាំទើបព្រះស្រីធម្មរាជារាជមាតុបតីស្ទីរាជសម្បត្តិថ្វាយទៅព្រះបិតាគឺព្រះបាទជ័យជេស្តាអង្គស៊ូវិញដែលព្រះអង្គត្រូវឡើងសោយរាជ្យជាលើកទី4រាជលើកទី4របស់ព្រះជ័យជេស្តាអង្គស៊ូក្រោយពីព្រះស្រីធម្មរាជារាជមាតុបតីដារៀបទៅព្រះជ័យជេស្តាអង្គស៊ូទ្រង់ឡើងសោយរាជ្យបន្តពីព្រះរាជបុត្ររបស់ព្រះអង្គនៅរាជធានីឧដុង្គជារាជលើកទី4និងចុងក្រោយបង្អស់របស់ព្រះអង្គនៅរាជចុងក្រោយរបស់ព្រះអង្គនេះប្រមាណឆ្នាំ1704នៃគ្រិស្តសករាជព្រះរាជវង្សានុវង្សលាវមួយដែលត្រូវបានលាវមួយក្រុមទៀតបះបោរវាដណ្ដើមរាជសម្បត្តិហើយបង្កជាសង្គ្រាមផ្ទៃក្នុងតាំងពីឆ្នាំ1700នោះមកបាននាំពួកបរិវារប្រមាណ 5,000 នាក់ភៀសខ្លួនមកសុំជ្រកកោននៅព្រះរាជាខ្មែរព្រះជាសារអង្គសុទ្រង់បានអនុញ្ញាតហើយចាត់ពួកលាវទាំងនោះឲ្យទៅរស់នៅក្នុងខេត្តបាទីគឺនៅជិតភូមិលាវចាស់ដែលព្រះរាជាខ្មែរទ្រង់បានឲ្យទៅរស់នៅទីនោះតាំងពីសម័យលង្វែកមកបើតាមឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរព្រះជ័យជេស្តាអង្គស៊ូជាព្រះរាជាមួយព្រះអង្គទ្រង់ប្រកបដោយទស្សនៈរាជធម៌ក្នុងរាជរបស់ព្រះអង្គព្រះពុទ្ធសាសនាបានរីកចម្រើនយ៉ាងខ្លាំងព្រះអង្គទ្រង់បានសាងអារាមពុទ្ធសាសនាជាច្រើនដូចជាវត្តកណ្ដាល5តំលឹងវត្តព្រៃពួនវត្តទួលអូវជ្រឹងឬវត្តត្រនំជ្រឹងវត្តព្រៃរូងនៅកណ្ដាលស្ទឹងសប្ដាយវត្តព្រះមហាសីនៅភូមិក្រាំងរវៀនិងវត្តទួលព្រះស្រីជាដើមក៏ប៉ុន្តែឯកសារខ្លះដូចជាឯកសាររបស់លោកដូហ្វាំងមូនីនិយាយថាព្រះជ័យជេស្តាអង្គស៊ូក្នុងរយៈកាលប្រមាណ30ឆ្នាំនៃការគ្រងរាជរបស់ព្រះអង្គទ្រង់បានធ្វើការកែទម្រង់ផ្នែករដ្ឋបាលនិងតុលាការដែលបានធ្វើឲ្យអំណាចព្រះរាជាចុះខ្សោយហើយធ្វើឲ្យថោកថយកិត្យានុភាពរាជបល្ល័ង្កដែលជាទង្វើបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ឯករាជ្យជាតិការឡើងសោយរាជ្យនិងដាក់រាជច្រើនលើកបន្តបន្ទាប់គ្នាលើកបន្ទប់ក្មួយកូនប្រសាបុត្រាបង្កើតឲ្យឡើងសោយរាជ្យរួចដកចេញមកវិញចុះឡើងចុះឡើងបណ្ដាលឲ្យមានការប្រណាំងប្រជែងគ្នាច្រណែននឹងទីគ្នានិងជាហេតុបណ្ដាលឲ្យកើតសង្គ្រាមរវាងគ្នាឯងក្នុងស្រុកនិងបង្កលក្ខណៈឲ្យជន់បរទេសជ្រៀតលូកដៃជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងខ្មែរឥតឈប់ឈរផងក្នុងការខាងមុខនោះព្រះបាទជ័យជេស្តាអង្គស៊ូស្រេចឡើងគ្រងរាជគម្រប់4ដងនោះបាន1ឆ្នាំក៏ប៉ុន្តែឯកសារខ្លះថាបាន4ឆ្នាំគឺនៅឆ្នាំ1706ព្រះអង្គទ្រង់ផ្ទេររាជសម្បត្តិព្រះរាជទានទៅឲ្យព្រះស្រីរាជមាតុបតីជាព្រះរាជបុត្រាស្រេចឡើងសោយរាជសម្បត្តិជាគម្រប់2ដងបន្តពីព្រះអង្គទៅ